ជំរាបសួរនិងសូមស្វាគមន៍យើងចាប់ផ្ដើមដោយស្នើសុំអះជាសមាជិកគណៈកម្មការសាលារៀនឈ្មោះកូស្តាវឲ្យគាត់ជួយធ្វើគ្រប់ទំពិធីគ្រប់ទំជាតិ ស on ូមអាកូនកូស្តាវ៉ូយើងនឹងជួបជាមួយកូស្តាវ៉ូបន្តិចទៀតយើងស្វាគមន៍ចំពោះសាធារណជនដែលមកទីនេះសម្រាប់ធ្វើសក្តិថ្លែងការបើចង់ចូលរួមធ្វើសក្តិថ្លែងការសូមបំពេញឈ្មោះអត្តសញ្ញាណហើយនឹងធ្វើយ៉ាងត្រឹមត្រូវនៅលើក្រដាស់កិច្ចការណាស់ដែលឥតមានរាប់បញ្ចូលនៅក្នុងរបៀបវារៈយើងនឹងផ្អាកដោះស្រាយសិន បានមានសំណួរសូមសួរទៅកាន់ប្រធានមិនមែនសួរទៅកាន់អ្នកដតីឬក៏បុគ្គលផ្សេងផ្សេងនៅក្នុងកិច្ចប្រជុំនេះទេយើងបានជួបជុំគ្នាជាផ្លូវស្ងាត់ស្ងៀមហើយយើងបានធ្វើការដោះស្រាយដោយតទៅក្នុងការតេតតងនឹងក្តីលេខសម្ងាត់ដែលគាត់កំពុងតែអាននេះលื่อนពេកច្រើនពេកដែលខ្ញុំតាមមិនទាន់ក្នុងការសម្្រាច់ហ្នឹងគឺយើងសម្្រាច់គេហៅថាបងថ្លៃ អឺឈ្នួលសម្រាប់មេធាវីហើយយើងមានការជាប់សម្លេង5ទុលនឹង0សូមស្វាគមន៍ម្នាក់ៗក្នុងកិច្ចប្រជុំល្ងាចនេះយើងអនឹងទទួលស្គាល់អំពីប្រធានបតសម្រាប់ដោះស្រាយដាច់ដោយឡែកពីគ្នាហើយនឹងប្រធានបតដោយបានតាំងបង្ហាញមកស្នើសុំការបោះឆ្នោតផ្តល់សម្លេង5ទុលនឹង0ជាប់សម្លេងណាបាទ ឥឡូវនេះយើងនឹងណែនាំបង្ហាញ Gustavow មកពីសាលារៀន Satou គាត់ជាសិស្សក្នុងនាមជាសមាជិកគណៈកម្មការសាលារៀនសូមរងចាំស្ដាប់សក្តីថ្លែងការរបស់ Gustavow ខ្ញុំសំទោសពីព្រោះអីខ្ញុំនឹងនិយាយវែងប៉ុន្តែខ្ញុំនឹងនិយាយខ្លីៗឲ្យបានយ៉ាងងាយ ជាជម្រាបសួរសមាជិកគណៈកម្មការសាលារៀនមេដាបៃដាសិស្សហើយនិងសិស្សមកពីសាលារៀនសាទូដូចគ្នាខ្ញុំឈ្មោះកូស្តាវកូเตសការសៀអបថ្ងៃរៀនថ្នាក់ទី12នៅសាលារៀនសាទូខ្ញុំមានកិត្តិយសក្នុងនាមជាអ្នកតំណាងឲ្យសាលារៀនក្នុងនាមជាសិស្សក្នុងជាមិត្តភក្តិហើយសំខាន់ទៅទៀតក្នុងនាមជាអ្នកដឹកនាំខ្ញុំចង់ជជែកអំពីអ្វីដែលកើតឡើងនៅតាមសាលារៀនសាទូជាបឋម ខ្ញុំចង់ចែកអំពីភាពលូតលាស់ដែលសាលារៀនបានបង្ហាញតាំងពីមានកំណើតផុតមកនោះនៅឆ្នាំ2014ដែលពេលហ្នឹងសាលារៀនសាទោមានកំណើតជាសាលារៀនសាទោហើយតទៅពេលហ្នឹងកាស្តាវូកាស្តាវូនៅក្នុងឋានៈទី4នៅឡើយហើយកាស្តាវូសង្ឃឹមណាស់ថានឹងបានចូលរៀនសាលាសាទោហើយទីបំផុតបានចូលរៀនមែន កស្តាវប្រមឹកភៈថានឹងទៅចូលរៀននៅសាលាសាតុភាកច្រើនអ្នកគេតឯងនឹងអត់ដឹងទេថាសាលាតូននឹងវាយ៉ាងម៉េចទៅសាលាតូអសាតុនឹងគឺមិនមែនជាពីអសោះកាត់នោះទេគឺថាគឺជាឈ្មោះរបស់យើងដាក់ឈ្មោះសាលារៀននឹងតាមអតីតចាវ៉ៃក្រុងពីដើមមកដែលគាត់បានទទួលមរណភាពរួចទៅហើយ អាកគឺថាអ្វីដែលយើងធ្វើហ្នឹងគឺជាចិត្តគិតគឺថាសាឡារីមតូចមែនក៏បន្តែយើងមិនកំពុងខ្លាំងក្លាអឺសាឡារៀនសាតូហ្នឹងបានជាប់រង្វៀនបានជាប់រង្វាន់អឺដល់ពិសេសជាគម្រិតមាសណាឃើញទេអឺតើបតែមានអាយុខ្លីទេក៏បន្តែសាឡារៀនបានបង្កើនភាពលូតលាស់សម្បើមណាស់បើប្រៀបធៀបជាមួយការៀបជាគេហៅថាតាមលេខរៀងនៅ ក្នុងសាលា High School ផ្សេងផ្សេងទូតទាំងប្រទេសជាតិនោះណាគឺថាក្នុងចំណោមសាលារៀន High School ជាង1000ហ្នឹងគឺថាសាទោយើងនឹងជាប់លេខក្នុងខ្ទង់រយយើងដឹងហើយគឺថាយើងទៅចែកអំពីកណិតវិទ្យាគឺថាសាលារៀនសាទោហ្នឹងបានជាប់កម្រិតល្អណាស់បើប្រៀបធៀបជាមួយសាលារៀន High School ផ្សេងផ្សេងទូតទាំងសហរដ្ឋឥឡូវហ្នឹងចូលយើងទៅចែកអំពីកណិតវិទ្យាឡើងវិញយើងទៅចែកអំពីលេខ ពីឆ្នាំអ3ឆ្នាំកន្លងផុតមកនៅពេលគាត់ថ្នាក់ទី9នោះគឺថាអត់ស្ូវមានកូនសិស្សថ្នាក់ទី9រៀនប្រមាណទេឥឡូវហ្នឹងគឺថាវាមានកូនសិស្សកើនឡើងថ្នាក់ទី9ហ្នឹងដែលធ្វើបានល្អខាងផ្នែកបង្ហាញសមត្ថភាពគណិតសាស្ត្រនោះណាឲ្យអឺយើងបានបង្កើនជាយិកបុគ្គលដែលបញ្ជាក់អំពីគេហៅថាអឺ អប្ភ um <M -itchough> okay, so so ouais ័យថ្ងៃថ right ្ងៃដៃដែលយើងបានធ្វ <-ful> uh, ើជាពិសេសបន្ទាប់ពីឆ្លងកាត់គ្រីកូវីដនៅសាលារៀនបានបាត់ទ្វារហើយឥឡូវនឹងសឹកទទួលចូលរៀនវិញនេះគាត់ចង់ជជែកអំពីភាពលូតលាស់បន្ទាប់ពេលវាមិនគ្របគ្រាន់ទេហើយឥឡូវនឹងគាត់ចង់ជជែកអំពីអ្វីកំពុងតែកើតឡើងនៅសាតទៅយើងទៅតែបានការសាងសង់កន្លែងថ្មីថ្មីសម្រាប់ជាមូលបឲ្យសិស្សទៅជ្រោកហើយមានការប្រើធមពុលដំណើប ដើម្បីឲ្យខ្លៅទៅជាសាលារៀនជាកន្លែងពណ៌បៃតងអាសាទោជាកន្លែងអាចារ្យណាស់ដែលមានមនុស្សមនីចូលរួមចំណាយក្នុងសកម្មភាពជាច្រើនសប្រឹងប្រែងចូលរួមបំពេញកិច្ចការដែលក្នុងម៉ោងដែលគេអត់រៀននោះណានេះឲ្យគឺជាឱកាសសម្រាប់ពួកគេយកឱកាសទៅជួបជាមួយគ្រូដើម្បីទទួលចំណួយបន្ថែមនិងបំពេញកិច្ចការផ្សេងផ្សេង ហើយនឹងធ្វើការបន្ធូរបញ្ហាស្មុកស្មាញចំពោះយើងសិក្ខាទី12យើងធ្វើការនៅក្នុង College Korea Center ហ្នឹងនេះគឺជាកិច្ចការខ្លះៗដែលខ្ញុំបានរំលឹកមានកិច្ចការដែលយើងធ្វើសម្រាប់គេហៅថាជួយទៅការសិស្សលទ្ធផលជោគជ័យសម្រាប់សិស្សនោះណា អាយើងប្រឹងប្រែងណាស់សម្រាប់បំពេញកិច្ចការនៅតាមថ្នាក់ហើយនិងកិច្ចការក្រៅបន្ថែមពីម៉ោងរៀនដូចជាកិច្ចការប្រកួតកីឡាដូចជាក្រុមបาสកេតបอลយើងបានឡើងទៅដល់ក្រុមការប្រកួតផ្តាច់ព្រ័ត្រហើយគឺថាគឺថាអ្វីដែលយើងបានរៀននឹងគឺជាវិជាដែលយើងរៀននៅពេលនៅក្នុង High School និងរៀនជាបន្តទៅទៀត មុខវិជាដែលយើងបានទទួលនៅសាលារៀនហ្នឹងគឺជួយសិស្សឲ្យបានរៀនជាប់ជាកម្រិតថ្នាក់លើយើងប្រឹងជួយសិស្សឲ្យបានទទួលឱកាសរីករាយគ្រប់ពេលដោយជាកម្មវិធី Dragon Fest មានសិស្សជាច្រើនទៅចូលរួមហើយកម្មវិធីហ្នឹងមិនអាចធ្វើបានទេបើមិនជាមានអ្នកស្រីចាក់គីហើយនិងអ្នកស្រីអលូវើជូលជ្រុំជ្រែង អតតក្រោយយើងមានកັບកិច្ចការមួយទៀតសម្រាប់ក្លឹបសូមអរគុណចំពោះក្រុមសម្អាតសាលារៀនលោក Victor និងលោក Jose ដែលបានជួយធ្វើយ៉ាងម៉េចឲ្យសាលារៀនមានភាពស្អាតស្អំសម្រាប់សិស្សទាំងអស់ហើយនិងភូមិមកចូលរួមចំពោះសាសរួមធនៈរបស់ខ្ញុំនោះខ្ញុំចង់និយាយថាសង្គមនិស្សិតហ្នឹងគឺថានឹងមានកម្រងរៀបចំកម្មវិធីទៅថ្ងៃមុខចំពោះខ្ញុំ ខ្ញុំយល់ឃើញថាភៀបដឹកនាំអាវាមានបាញចៃច្រើនចំណែកហើយឥឡូវនេះខ្ញុំបានទទួលមុខងារជាប្រធានសង្គមនិស្សិតអាការរួមចំណែកជារបស់ខ្ញុំនៅក្នុងសាលាសាទោនឹងគឺថាក្រៅលឺលប់ពិសេសទៅទៀតខ្ញុំចូលរួមជាមួយក្លឹបផ្សេងផ្សេងដូចជាក្រមវិស្វកម្មហើយនិងអាយាបុគ្គលដើមសាលារៀនសាទោផ្ដល់ឱកាសសម្រាប់ឲ្យខ្ញុំបញ្ចេញសមត្ថភាពដែលពីដើមមកខ្ញុំតែងតែមានការអៀនច្រើន អើខ្ញុំអឺចង់ជំរាបថាបើខ្ញុំមិនបានប្រាប់អញ្ចឹងទេគឺថាអ្នកផ្សេងស្ដាប់ឮនឹងថាប្រហែលជាខ្ញុំនឹងនិយាយកុហកហើយឡើយនឹងឃើញទេខ្ញុំហ្មងឥឡូវនេះបង្ហាញរូបរាងឲ្យខ្ញុំអឺចិច្ចជែកអំពីខ្ញុំធ្វើការដោះស្រាយអំពីឧបវធផ្សេងផ្សេងនៅក្នុងសាលារៀនហើយនៅពេលណាខ្ញុំមានបញ្ហាស្មុគស្មាញខ្ញុំតែងតែដកដង្ហើមធូរស្រាលមួយមួយ ខ <cð y ikke Ugh> ្ញុំសង្ឃឹមថានឹងទៅរៀននៅ UCI, UC Berkeley ឬ CSULB ខាងផ្នែកវិស្វកម្មនៅពេលរៀនចប់ពី High School ទៅក្នុងនាមជាជនជាតិ Latino គឺថាមានបញ្ហាស្បុកស្មាញណាស់ដែលយើងត្រូវជួបប្រទះក៏ប៉ុន្តែក៏មានឱកាសផ្ដល់មកកាន់ដែរនៅក្នុងពេលជាមួយនេះខ្ញុំសង្ឃឹមថានឹងជួយសាលារៀន Satou នឹងគឺថាយ៉ាងម៉េចក៏ថាជួយកសាងខ្ញុំឲ្យខ្លៅទៅជាមនុស្សដូចខ្ញុំសម្រាប់ថ្ងៃនេះ សូមអរគុណចម្ពោះអ្វីដែលបានបង្ខាញភាពលូតលាស់ក្នុងរយៈពេល8ឆ្នាំកន្លងផុតមក Go Dragons អាកគាត់ថាកាធ្វើសក្តីថ្លៃការនៅបានក្បាស់ក្បាយណាហើយកាស្តាវូបានឆ្លើយសំណួររួចទៅហើយអំពីអនាគតរបស់កាស្តាវូនោះអ Gustavo បានចំណាយពេលច្រើនរៀននៅក្នុងសាលាសាទូផ្តល់សូមបញ្ជាក់មើអ្វីមួយដែលចង់ចាំជាងគេអនុសាវរីនៅសាលាសាទូហ្នឹងគឺថាកម្មវិធី Dragon Fest លើកទី1ឲ្យតែធ្វើនៅឯសាលា Region ធ្វើនៅឯ CSULB ឲ្យសើបានទៅចូលរួមមានការអស់សុបាយមែនតេខ្លះរំរេខ្លះលេងហ្គេមហើយទៅ Gustavo មានការអស់សុបាយដោយឃើញសិស្សទាំងអស់ទៅចូលរួមក្នុងកម្មវិធី Dragon Fest Gustavo ពេញចិត្តណាស់ពេលឃើញអ្នកតន្ត្រីមានទឹកមុខរីករាយយើងមានសេចក្តីអសប្បាយចំពោះភាពដឹកនាំរបស់ Gustavo ខ្ញុំបាទមានសម្នூអីទេក៏ប៉ុន្តែមានអ្វីដែល Gustavo បាននិយាយមកទី1គឺថា Gustavo បាននិយាយយ៉ាងក្បោះក្បាយបញ្យល់អំពីផ្នែកមេលេខឲ្យបន្តទៅទៀតល្អណាស់ដែល Gustavo ដឹក រំលឹកដល់ថ្លែងអំណរគុណចំពោះអ្នកថែសម្អាតសាលារៀនគាត់ថានេះគឺជាចំណុចល្អទី3អកូស្តាវបានជជែកអំពីអ្នកសុខផ្សេងកសែតសម្រាប់យាបុកគាត់ចង់និយាយថាមានសមាជិកគណៈកម្មការនៅក្នុងកន្លែងនេះដែលធ្វើជាអ្នកសុខផ្សេងកសែតឬក៏សុខផ្សេងជាសភើយាបុកកាលពីពួកគាត់នៅតូចតូចនោះណាដូច្នេះនៅពេលស្ដាប់ឮអញ្ចឹងគឺថាវាស្ថិតណាស់នៅក្នុងបេះដូងរបស់យើង អឺប៉ះហើយគេគាត់ស្ដាប់មិនបានថ្ងៃមុខចង់ធ្វើអីឥឡូវហ្នឹងកំពុងតែក៏ដាក់បំពេញក៏ដាក់ពាក្យទៅរៀនមហាវិទ្យាល័យនឹងប្រកបយកមុខវិជាខាងផ្នែក Mechanical Engineering วิศวกรรม Machine ណាបាទនឹងទៅរៀន UC Berkeley UCLAvage ឬក៏ CSULB មាននាំគ្នាគ្នាមកចូលរួមទេតែចង់បង្ហាញឲ្យស្គាល់ យើងមាននយុសាលាមកចូលរួមផងគាត់នៅកន្លែងនេះឬក៏អត់មេតដែលដើរនៅតាមផ្ទះនោះអាចជួយគ្រប់តរខ្ញុំសុខស្តីហេឡូមម៉ហើយអ្នកផ្សេងៗដែលគ្រប់តរមកកានខ្ញុំ បើសិនជាចង់នៅប្រជុំជាមួយយើងសុំអញ្ជើញប៉ុន្តែបើចង់ក្រោកចេញដើម្បីទៅធ្វើ Homework នៅផ្ទះសុំអញ្ជើញពីពួកយើងដឹងហើយថាង Gustavo មានកិច្ចការសាលារៀនត្រូវធ្វើ។អឺគាត់ចង់ជជែកបន្តិចថា Gustavo អាចបានធ្វើការរំលឹកដល់កិត្តិយសទៅកាន់នយុសាលា Kohlman នោះ។ អើគាត់ឃើញថានយោសនៈសាលាហ្នឹងគឺជាអ្នកដឹកនាំល្អណាស់នៅពេលដែលលោកបានទៅពិនិត្យសាលារៀនហ្នឹងគឺនយោសនៈសាលាហ្នឹងបានប្រៀបគាត់ថាលោកត្រូវទៅត្រឡប់មកវិញនៅពេលយើងមានកម្មវិធី Back to School អ uh, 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 ើនៅពេលដែលលោកបានទៅពិនិត្យសាលារៀនហ្នឹងលោកបានទទួលប័ណ្ណពិសោធន៍ពិសេសណាស់ពីព្រួយលោកបានទៅពិនិត្យសាលារៀនអនុបន្ទប់រៀនបានទៅជួបគ្រូ ហើយឪពុកមានគេថាតึกចិត្តអាគេថាកาะកដៅរីករាយនៅក្នុងសាលារៀនសាទោនឹងឯងដូច្នេះគឺថាអានយុសាលាគាត់បានបំពេញកិច្ចការល្អណាស់ក៏ស្តាហ្វគាត់ជាងដែរបំពេញកិច្ចការបានល្អណាស់សូមអរគុណបន្តទៅទៀតយើងនឹងធ្វើការផ្ដល់កិត្តិយសទៅកាន់សះ បុគ្គលិកឬកន្លារៀនតាមរយៈបង្ហាញវីដេអូខ្ញុំឈ្មោះ Ted Hollister ជាគ្រូនៅសាលារៀន Wilson ធ្វើការអស់23ឆ្នាំរួចមកហើយបង្រៀនមុខវិជ្ជាខាងផ្នែក Spanish យើងយកចិត្តទុកដាក់ក្នុងការជួយគ្នាទៅវិញទៅមកយើងបង្កើតសាលារៀនសម្រាប់សិស្សកាន់តែច្រើនយើងស្វាគមន៍ចិត្តចំណាយលុយកាក់ពីខ្លួនឯងដើម្បីបង្កើតកម្មវិធីស្រាវទៅតាមត្រូវការតាមសាលារៀនដូចជា ticket សម្រាប់ទៅប្រอมសំលៀកប៉ាក់អាយសន្តានមហោបាហាដែលអ வை សំស្របសក្តីត្រូវការនៅក្នុងសាលារៀន ខ្ញុំបានឃើញថាមានចំនួនមកពី district ហើយនៅពីមនុស្សក្រៅផ្សេងផ្សេងកាលពីឆ្នាំមុននឹងយើងផ្ដាល់ជាដើមជើងគ្រីស្មាស់នេះ20ជាង20ដើមទៅកាន់ក្រុមគ្រួសារហើយនៅពេលណាយើងផ្ដាល់ទៅកាន់ក្រុមគ្រួសារយើងឃើញថាគេការមានការអសប្បាយយើងសบายចិត្តដូច្នេះគឺថាយើងមានគម្រោងចង់ជួយថែមទៅទៀតសក្តីទឹកចិត្តសលាការទឹកចិត្តស្រឡាញ់នឹងហើយគឺជាមេរៀនដ៏ពិសេស យើងជួយទៅកាន់អ្នកខ្វះខាតទៅដើម្បីឲ្យគេមានទឹកមុខរីករាយມັນចាំបាច់ជួយឲ្យសពគ្រប់នោះទេគ្រាន់ជួយបន្តិចបន្តួចបានហើយលឹងយើងមានលោក Halster ចូលរួមជាមួយយើងហើយនឹងភរិយារបស់លោកឈ្មោះ Amy រួមទាំងឪពុកម្តាយផងដែរឥឡូវហ្នឹងគឺថាយើងមានសញ្ញាបត្រសម្រាប់ផ្ដល់ជូន អើគាត់លោកគ្រូ Hallester ណ៎ណាប៉ុន្តែឥឡូវហ្នឹងយើងចង់ឲ្យលោកគ្រូ Hallester អញ្ជើញដើម្បីឲ្យពួកយើងផ្ដាល់ជាកាតព្វកិច្ចក្នុងការចាប់ដៃ លោកគ្រូ हॉलेस्टर បានធ្វើកិច្ចការជាយូរឆ្នាំរួចមកហើយតាំងពីពេលយើងមិនធានមានមណ្ឌលសម្រាប់សុខភាពតទៀតហើយនេះគឺជាសក្តីអនុវត្តទូទៅដែលលោកជាមនុស្សមន្តដបងមុនគេបានចាប់ដើមធ្វើនេះហើយគឺជាគំរូសម្រាប់សះនៅសាលារៀនវិលសិនធ្វើតាមសូមអរគុណ ខ្ញុំអត់ចង់ថាមកទេប៉ុន្តែក៏ថាមានមិនល្អទេបើសិនជាមិនមកចំពោះភាររយាហើយនឹងក្រុមគ្រូសាររបស់គាត់ដែលបានចំណាយពេលច្រើនជួយលោកនោះពីព្រោះអីយើងធ្វើការចាត់ចែងស្របតាមសេចក្តីត្រូវការរបស់សិស្សឪពុកនិងម្តាយរបស់លោកក៏មកចូលរួមដែរយើងបានទទួលការបៃបាច់ដោយទទួលការអប់រំថាយើងត្រូវតែយកចិត្តទុកដាក់ទៅលើបញ្ហានៅតាមសហគមន៍ជាពិសេស ផ្នែកកម្មវិធីសិក្សាភារកិច្ចរបស់លោកតែងតែតាមជួយលោកជំរុញលោកមានគណិតផ្លែកផ្លែកអ្នកស្រីតែងតែជួយលោកបំពេញកិច្ចការតាមប្រសារអឺក្រសួងអប់រំឌីស្រិច Long Beach នឹងគឺថាលោកបានធ្វើការជាមួយយូររួចมาហើយ អ <cin> ល <and true> <coughs> ោកទទួលស្គាល់ថាសហគមន៍ទទួលក ሳ បយកលោកទទួលស្គាល់យកលោកនៅពេលលោកចូលសាលារៀនម្ដងម្ដងលោកយល់ឃើញថាអ្វីមួយដែលប្លែកនោះគឺថានៅតាមសាលារៀនទាំងអស់មានសាលារៀនមានគ្រូបង្រៀនពីព្រោះអីឲ្យយើងជាមនុស្សពិសេសបើសិនជាយើងមិនមែនជាមនុស្សពិសេសយើងមិនអាចធ្វើកិច្ចការក្នុងសាលារៀនបានទេអខ្ញុំសប្បាយចិត្តខ្ញុំមានអ មោទនភាពណាស់ដែលយើងមានអង្គការ Long Beach Education Foundation សម្រាប់ផ្ដល់ជាថវិកាជួយសាលារៀនបន្តនេះមិនមែនមានន័យថាមិនមែនមិនមែនមានតែអ្នកផ្សេងៗដែលធ្វើការជាមួយខ្ញុំគេមិនមិនបានយកចិត្តទុកដាក់មកកាន់ខ្ញុំអីនោះទេបុគ្គលិករបស់ខ្ញុំគឺថាមានជាង100នាក់ហ្នឹងបុគ្គលិកដូចគ្នានោះណាគេជួយផ្ដល់ជាថវិកាប្រចាំខែ ដើម្បីដោះស្រាយតាមសេចក្តីត្រូវការសម្រាប់សិស្សនៅក្នុងសាលារៀនស្របតាមអវ័យដែលយើងអាចជួយបានបើយើងអត់បើយើងមិនធ្វើដូច្នោះទេគឺយើងមិននៅទីនេះសម្រាប់បំពេញកិច្ចការនោះទេសូមអរគុណសូមអរគុណចំពោះបុគ្គលិកបុគ្គលិកធ្វើការនៅកន្លែងរបស់ខ្ញុំនោះរួមទាំងសិស្សដែលបានប្រឹងប្រែងពុះពៀតសព យ uh uh, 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 ៉ាងអំពីឧបសគ្គរបស់ពួកគេលោកគ្រូ हॉलेስተ រលោកបន្តៀបខ្លួនណាស់អាខ្ញុំដឹងថាលោកគ្រូនឹងហើយជាអ្នកដើមមុនគេក្នុងការបង្កើនគណិតជួយសះអាលោកគ្រូនឹងហើយដែលឲ្យជំរុញលើកទឹកចិត្តឲ្យគ្រូគ្រូដូចគ្នានឹងផ្ដាល់ជាថវិកាប្រចាំខែ លោកតាមម្នាក់ឯងនឹងឯងធ្វើយ៉ាងម៉េចគឺថាដើម្បីកម្មវិធីរៀបចំទៅឲ្យបានប្រកបជោគជ័យពីព្រោះអីយើងនៅក្នុងឋានរបស់លោកគ្រូនឹងមានសិស្សម្នាក់នឹងដែលគ្មានផ្ទះត្រឹមត្រូវនោះនៅទេតម្លោះហើយគឺថាលោកមានចិត្តពីពេលពីនឹងមកថាចាប់ផ្ដើមបើកកម្មវិធីជួយសិស្សខ្ញុំស្គាល់លោកគ្រូជាយូរឆ្នាំរួចมาហើយ ខ្ញុំមានចំណឿថាយើងមានក្បួនដង្ហែមួយសម្រាប់ MLLK Parade នោះហើយខ្ញុំនៅជិះឡានត្រាក់ពីក្រៅលោកគ្រូនឹងឯងហើយលោកគ្រូបានដឹកនាំក្រុមមួយគេហៅថា Male Leadership ហើយលោកគ្រូបានជំរុញប្រាប់សិស្សចូលរួមនឹងថានេះហើយគឺជា District ដែលធ្វើការយកចិត្តទុកដាក់ជួយទៅកាន់សិស្សពួកទៅកាន់ពួកគេនឹងហើយខ្ញុំបានស្ដាប់ឮថាលោកគ្រូបាននិយាយទៅកាន់ក្រុមសិស្សទាំងអស់នឹង men ហើយខ្ញុំបញ្ជាក់ថាលោកធ្វើអញ្ចឹងហើយដើម្បីធ្វើឲ្យពួកយើងត្រូវតែប្រឹងប្រែងក្នុងការយកចិត្តទុកដាក់បង្ហាញសេចក្តីស្រឡាញ់នេះហើយគឺជាគេហៅថាកម្លាំងទឹកចិត្តណាស់អញ្ចឹងហើយបានជាយើងតេកតងទៅកັນលោកគ្រូដើម្បីឲ្យពួកគាត់មកចូលរួមដើម្បីថ្លែងសេចក្តីថ្លៃការបង្កើនលើកទឹកចិត្ត គឺថាអវ័យអវ័យដែលអាចជួយបានគឺថាយើងនឹងជួយតិចក្ដោយច្រើនក្ដោយអឺអវ័យដែលលោកជួយទៅការសិស្សហ្នឹងសមត្ថភាពដែលលោកអឺអាចផ្ដល់សក្តីស្រឡាញ់បង្ហាញចិត្តធម៌មេត្តាគឺគូអោយសរសើរណាស់ អរខ្ញុំសង្ឃឹមថាអ្នកផ្សេងនឹងយល់ឃើញដែលលោកបានធ្វើសេចក្តីថ្លែងការណ៍នៅក្នុងវីដេអូនេះហើយនឹងមានទឹកចិត្តប្រឹងប្រែងធ្វើកិច្ចការជួយសិស្សនៅតាមសាលារៀនរបស់ពួកគេរៀងៗខ្លួនសូមអរគុណដែលបានលោកមកចូលរួមនៅពេលល្ងាចនេះនេះហើយគឺជាបង្ហាញអំពីចិត្តល្អទឹកចិត្តល្អរបស់លោកគ្រូរបស់លោកឃើញទេហើយសូម លោកមិនមកត្រឹមតែទទួលរង្វាន់ទេលោកមកទីនេះដើម្បីធ្វើសម្រាប់ផ្ដល់កិត្តិយសជូនក្រុមគ្រួសារនិងដល់អ្នកដតីវាគូឲ្យសរសើរណាស់សូមអរគុណដែលបានចូលរួមជាមួយយើងខ្ញុំនៅពេលល្ងាចនេះសូមអរគុណសូមអរគុណច្រើន បន្ទាប់ទៅទៀតសូមឲ្យលោកចက်ស្ទិនបង្ហាញជារូបភាពមើលរូបថតមើលអូសូមថតជាមួយលោកគ្រូ हॉलेስተ រណាបាទបានន័យថាសមាជិកគណៈកម្មការទាំង5នាក <sch economies> ់ន <maintain multi -tionhalf> ឹងចំណាយពេលបន្តិចថតរូបជាមួយលោកគ្រូ हॉलेስተ រមកពីសាលារៀន Wilson ហើយយើងឃើញហើយភារកិច្ចរបស់គាត់នៅតាមក្រៅរួមទាំងឪពុកម្ដាយហើយនឹងកូនប្រុសម្ដ냐ផងពីរនាក់ឬក៏ម្ដ냐ទេបាទ ម្ដងទៀតអ្នកដែលកាន់សញ្ញាបត្រនឹងគឺលោកគ្រូ Hallester មកពីសាលារៀន Wilson តឡប់មកបំពេញកិច្ចការឡើងវិញឥឡូវហ្នឹងយើងនឹងមានក្រុមប្រឹក្សាសម្រាប់កម្មវិធីអប្របពិសេសដែលនឹងឡើងដែលនឹងមានសមាជិកឡើងមកធ្វើការបង្ហាញជាអនុសាសន៍ដោយជိုင်းយើងមានដុកទ័រសាយម៉ុននឹងផ្ដាល់នទីក្នុងការណែនាំទៅកាន់អា សម uh, ាជិក3នាក់ក្នុងក្រុមប្រឹក្សាហ្នឹងដែលមានជាលីឌីយ៉ាអូកាមប៉ូជាអនុប្រធានខេឌីកនសេលេសជាเลขាធិការហើយនឹងមេកដាអាំស្ទែតជាអ្នកបង្កើតផ្នែកតំណែងតំណងហើយយើងមានអ្នកផ្សេងផ្សេងទៀតដែលគេនឹងមកឡើងធ្វើសេ كد ីថ្លែងការបង្ហាញអំពីអនុសាសន៍ជា6ចំណែកឥឡូវហ្នឹងសូមផ្ដល់ឱកាសទៅកាន់អ្នកស្រីខេឌីកនសេលេសឲ្យគាត់ធ្វើសេ كد ីថ្លែងការមុនគេ សូមអរគុណសមាជិកគណៈកម្មការសាលារៀនអគ្គនាយកសាលារៀននិងបុគ្គលផ្សេងផ្សេងដែលអញ្ជើញពួកយើងឲ្យមកចូលរួមក្នុងការបង្ហាញជាអនុសាសន៍សម្រាប់ក្រុមប្រឹក្សា CAC យើងបានប្រឹងប្រែងណាស់ក្នុងការបង្កើតជាអនុសាសន៍យើងផ្ដល់ជាសិក្ខាសាលាតាមរយៈ CAC កិច្ចប្រជុំ CAC ហ្នឹងយើងជួបតាមរយៈ Zoom នៅពេលមាន COVID ពេលខ្លះយើងជួបគ្នាផ្ទាល់ក្នុងរយៈពេលប្រហែលខែផុតមកនេះ យ <ISCų> <saidly> <said> <FR expressed unto a whileDieoon> <from> ើងសង្ឃឹមថាអនុសាសន៍ទាំងអស់ហ្នឹងគឺវាមានកេហានាប្រយោជន៍ណាសម្រាប់ពួកយើងពីព្រោះយើងចង់ធ្វើការសង្កត់ទៅលើគេហៅថាសមត្ថភាពហើយនិងការរាប់បញ្ចូលនៅក្នុងគងអប់រំ District <travail> ដូច្នេះសង្ឃឹមថាលោកអ្នកនិងស្ដាប់ពួកយើងយ៉ាងដិតដល់អនុសាសន៍ទី1គឺទៅជួយអំពីសวัสดิភាពសិលារៀន ចំណុចគាត់គឺគាត់ចាត់ទុកថាសំខាន់ជាងគេសวัสดิភាពនៅតាមសាលារៀនបើសិស្សយើងអាចទទួលសวัสดิភាពទេគឺថា Wi-Fi ផ្សេងទេក៏គ្មានប្រយោជន៍ដែរអ្នកដែរនឹងធ្វើសេចក្តីថ្លែងការណ៍គាត់បានមកចូលរួមទេយើងបានប្រឹងប្រែងបង្កើនរៀបចំជាថាជាអនុសាសន៍នេះតាំងពីឆ្នាំមុនមកយើងបានលើកបង្ហាញឲ្យក្នុងរយៈពេលអឺ ពីសប្តាហ៍ផុតមកស្ទើរតមានការគេហៅថាគ្រោះធ្នាក់បាញ់កំភ្លើងណតាមសាលារៀនហើយយើងដឹងហើយគឺថាសាលារៀនគួរតែជាកន្លែងពុះពេញដោយសวัสดิភាពសម្រាប់សិស្សរៀនសម្រាប់បង្ហាញភាពលូតលាស់នៅពេលយើងជជែកអំពីអនុសាសន៍នេះយើងធ្វើការយកចិត្តទុកដាក់ទៅលើសិស្សរៀនក្នុងកម្មវិធីអបរំពិសេស បើមានអវ័យកើតឡើងដោយជិរជួយផែនដីឬក៏ការបាញ់កំភ្លើងគឺថាយើងមិនចង់ឲ្យមានការបំផ្លិចយ៉ោលអំពីសិស្សមកពីក្រុមពិសេសនឹងទេយើងចង់ធ្វើការជួយទៅការសិស្សទាំងអស់ក៏ប៉ុន្តែយើងចង់ឲ្យសិស្សរៀនក្នុងកម្មវិធីអបរងពិសេសនេះដែលមានភៀបទុនខ្សោជាងគេនេះទទួលការយកចិត្តទុកដាក់អនុសាសន៍ទី1គឺសុខភាពនៅតាមសាលារៀន បងកើតអភិធីការដែលយកចិត្តទុកដាក់តាមសេចក្តីត្រូវការរបស់សិស្សមកពីគណៈកម្មាធិការអប់រំពិសេសក្នុងបុគ្គលិកដោយជាហាត់រៀនអំពីរបៀបការពៀខ្លួននៅពេលមានគ្រីអាសនកើតឡើងលទ្ធផលល្អចេញមកពីគ្រីខូវីដគឺយើងអត់មានភ័យអំពីការបាញ់កម្ពើងនៅតាមសាលារៀនឯនោះទេដោយមូលហេតុថាសិស្សរៀននៅតាមផ្ទះនេះហៅគឺជាស្និទ្ធផលល្អចេញមកពីខូវីដ យើងដឹងហើយគឺថាឥឡូវនេះវប្បធម៌នៅក្នុងប្រទេសរបស់យើងនឹងយើងចូលចិត្តប្រើកំភ្លើងហើយទៅពេលខ្លះហ្នឹងគឺថាយើងត្រូវតែជាមនុស្សបတ်ទ្វាដើម្បីការពារមិនអោយសេះចេញពីកន្លែងហើយវាអាចធ្វើឲ្យមានការជ្រួលច្របល់ណ៎ណា ដោយក្នុងស្នើសុំឲ្យមានក្បួនខ្នាតត្រឹមត្រូវពិធីការត្រឹមត្រូវសម្រាប់ឲ្យមានការកាពីដល់បុគ្គលិកហើយនឹងសិស្សរួមទាំងចង់ឲ្យបុគ្គលិកសិស្សនិងមេដាយបដាមានការចូលរួមវឹកវើនិយយលដឹកអំពីរបៀបគ្រោះថ្នាក់ដែលមនុស្សនឹងរបប្រើកំភ្លើងនោះណាបើយល់ឃើញឲ្យវិញសូមឲ្យនាយកបង្ហាញបន្តទៅទៀតសូមបង្ហាញ ម <mallee> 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 <mee> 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 ្ដាយម្នាក់ដែលគាត់នឹងនិយាយជាភាសា Spanish គាត់មានចិត្តក្តោបក្តួលសម្បามណាស់និយាយមិនតាន់កើតទេនិយាយមិនតាន់ចាញ់ទេ ដោយមូលហេតុថាគាត់ធ្លាប់មានសះរបស់គាត់នៅโรงครัวចូលយើងស្ដាប់មើល នឹងមានការបកប្រែជាភាសាអង់គ្លេសខ្ញុំនឹងបកប្រែជូនជាភាសាខ្មែរ គំរាមសួរខ្ញុំឈ្មោះម៉ូណិកាអពីឆ្នាំកន្លងផុតមកនឹងកូនខ្ញុំរៀននៅសាលាលਿੰកនៅសាលារៀនលិនប៊ឺកនឹងបានទទួលការប្រៅអំពើគំរាមកំហែងមកពិសេសដតៃហើយគេធ្វើបាបកូនខ្ញុំសម្បើមណាស់សំបីតាពេលថ្ងៃអពេលដែលចេញអាហារទទួលអាហារថ្ងៃត្រង់នោះណាគេកវេញមកហូបអាហារកូនខ្ញុំចៅលួយលួយលុយកូនខ្ញុំឲ្យចៅថាកូនខ្ញុំនឹងជាមនុស្សខ្ទេយ មុននឹងចូលមុននឹងព្រឹកទៅសាលារៀនម្ដងម្ដងកូនខ្ញុំតែងតែមានការឈឺពោះឈឺជើងហើយមានបញ្ហាស្មុកស្មាញច្រើននៅពេលខ្ញុំយកនាំកូនទៅតម្លាក់ខ្ញុំមានការភ័យព្រួយក្នុងអារម្មណ៍របស់ខ្ញុំដោយមូលហេតុថាចង់បានដោះស្រាយអំពីបញ្ហាដ៏លំបាកនេះសប្ដាហ៍ថ្ងៃនេះកូនខ្ញុំនៅតែមានការផិតផ័យមានការអឺអឺមិនសบายចិត្ត ហើយតើកូនខ្ញុំអត់មានកาะកៅក្នុងសាលារៀនទេនៅពេលណាអត់មានអ្នកទៅជាមួយសូមអរគុណដោយបានយកចិត្តទុកដាក់ស្ដាប់អនុសាសន៍លេខ2គឺការប្រើអង្គគម្រាមកំហែងមេត្តាមេត្តាយល់ច្រឹបស្រោបថាយល់ស្រោបតាមថាការប្រើអង្គគម្រាមកំហែងនឹងវាកើតឡើងជាញឹកញាប់ហើយអត់បានដោះស្រាយអីទេអ្នកដែល ប្រើអង្ំពើបំពៀននោះច្រើនតែទទួលការការពៀជាងអ្នករងគ្រោះដូច្នេះស្នើសុំឲ្យមានការអបឋមខាងផ្នែកអប់រំសុខភាពផ្លូវចិត្តនិងអារម្មណ៍សូមឲ្យនយោបាយគ្រប់គ្រងសាលារៀននឹងប្រាប់មេដាបេដាភ្លាមបង្កើតជាគម្រោងសរសេរបង្ហាញមកថាតើគម្រោងជំភិនដែលត្រូវធ្វើនឹងដោះស្រាយតាមវិធីណា ប្រាប់មេដាបេដាផងអំពីការប្រើអង្គយុទ្ធធរឡើងវិញដែលបង្កើនជាតំណែងតំណងឲ្យនឹងភាសាផ្សះផ្សាគេហៅថាភៀបគ្រូឋានៈភៀបឈ្មោះចាប់តេតងប្រាប់មេដាបេដាបង្ហាញគាត់អំពីរបាយការណ៍នៅពីណាមេដាបេដាចង់តេតងទៅកាន់នយោសឡាសូមឲ្យនយោសឡានឹងធ្វើការតេតងទៅកាន់វិញខ្ញុំឈ្មោះមីសែលបេលីខ្ញុំមានកូនស្រី3នាក់ រៀននៅ LBUSD ម្នាក់រៀននៅសាលា Pholly ហើយពីអ្នកទៀតជាផ្លោះរៀននៅសាលាបឋមសិក្សាកូនផ្លោះរបស់ខ្ញុំនឹងមានជំងឺមួយយ៉ាងគេហៅថា autism ហើយពួកគេចាប់ផ្ដើមចូលរៀននៅឯ Bafum Thorol Learning Center គេបានទទួលគណៈវិទិ IEP ក្នុងថ្ងៃចុងក្រោយລະດັບ ពីរៀនរដូវក្តៅនឹងខ្ញុំបានទទួលព័ត៌មានថាអឺសិស្សអកូនភួររបស់ខ្ញុំនឹងអាចទៅរៀនអអាចជីបើសទៅរៀនបានក៏ប៉ុន្តែទៅត្រូវតែរាប់បញ្ចូលនៅក្នុង IEP ខ្ញុំបានតេតតងមុននឹងសាលារៀនចាប់ដើមដើម្បីឲ្យមានការកែសម្រួលឡើងវិញអំពី IEP ហើយគេប្រាប់ខ្ញុំថាឲ្យចាំ3ថ្ងៃទៀតសិននៅពេលដែលសាលារៀនកំពុងតែត្រៀមរៀបចំគម្រោងនៅពេលរងចាំរដូវក្តៅ ពេញមួយរដូវក្តៅនឹង IEP បានទទួលការកែសម្រួលក៏ប៉ុន្តែយើងអាចបានទទួលការដឹកជញ្ជូននៅទេរហូតដល់តែខែតុលាសំខាន់ណាស់ដែលកូនព្រោះរបស់ខ្ញុំបានទទួលជំនួយក្នុងការដឹកជញ្ជូនពីព្រោះឲ្យវាប៉ះពាល់នឹងការរៀនសូត្ររបស់ខ្ញុំអូការងាររបស់ខ្ញុំដូច្នេះដំណើរការរៀបចំ IEP នឹងគឺថាចង់ឲ្យកូនព្រោះរបស់ខ្ញុំនឹងទទួលការដឹកជញ្ជូនវាជួយស្រួលខាងផ្នែកថ្វិការបស់ខ្ញុំ កូនផ្លោះរបស់ខ្ញុំនឹងបានត្រឡប់ទៅរៀនវិញហើយហើយខ្ញុំជួបបញ្ហាណាស់ដែរខ្ញុំត្រូវតែបន្ថយម៉ោងកន្លែងធ្វើការនោះដើម្បីនាំគេទៅសាលារៀនហើយយើងខ្ញុំត្រូវតែដឹកជញ្ជូនសេះពីកន្លែងមួយទៅកន្លែងមួយហើយខ្ញុំខលទៅផ្ទះម្ដងទៀតគេថាឡានបើនឹងមានសម្រាប់ផ្ដាល់ជូននៅថ្ងៃស្អែក ដូច្នេះគឺថាសូមឲ្យធ្វើដំណើរការនឹងឲ្យស្រួលសម្រាប់ឲ្យងាយច្បាស់ចែង។ ការ work hard តេតទួងនឹងការបកប្រែភាសាសំគំរិបសួរខ្ញុំឈ្មោះចនាវខ្ញុំជាម្ដាយដែលមានកូន២នាក់គឺខ្ញុំមានកូនម៉ារីណស្រារៀនឡុងបិចហើយកូនសិស្សរបស់ខ្ញុំក៏ចូលចិត្តរៀនអានហើយក៏មានបញ្ហាតេតទួងនឹងការសម្បទាហើយនឹងបញ្ហាតេតទួងនឹងការរៀនសូត្រហើយក៏មានពិការភាព ដែលតែຖືឲ្យមានពិការភាពទៅលើរាងកាយរបស់គាត់ហើយអពិការភាពនឹងគឺការឡើងជាนิរន្តរភាពហើយវាຖືឲ្យប៉ះពាល់ដល់ការដើរ ហើយមួយទៀតគឺគាត់មានបញ្ហាទាក់ទងនឹងការរៀនសូត្រសិក្សាទាក់ទងនឹងគណិតវិទ្យានៅខែ12ឆ្នាំ2021 IP របស់គាត់បានអឺធ្វើកំណត់ឲ្យគាត់បានចូលរៀនទៅក្នុងក្រុមអឺក្នុងកម្មវិធីសិក្សាហើយសង្ឃឹមថានៅពេលដែលកូនខ្ញុំប្រឡង មកចូលរៀនវិញនៅឆ្នាំ2022ហើយគាត់បានទទួលចាំពីមួយខែតមួយខែហើយនៅតាមមិនទទួលបានអ្នកចំនួយមួយទល់នឹងមួយតទៅទៀតហើយបើសិនជាមិនមានការចំនួយទៅលើកូនរបស់ខ្ញុំទេគឺមនុស្សម្នាក់ម្នាក់គឺត្រូវការជួយគ្នាដើម្បីជួយដល់កូនរបស់ខ្ញុំ យើងបានរងចាំរយៈពេល4ខែបន្ទាប់មកគេបានបញ្ជូនអឺអ្នកអឺព្រោះអ្នកចំណួយដើម្បីជួយដល់កូនរបស់ខ្ញុំនៅពេលដែលនៅពេលដែលគាត់ទទួលបានការចំណួយហើយអឺស្លារៀនហើយនឹងបុគ្គលធ្វើការទាំងអស់គឺឈប់មានការពិបាកចិត្តទៀតហើយហើយកូនរបស់ខ្ញុំ មានការដួតឡោះហើយនឹងបានធ្វើកិច្ចការឯករាជ្យបានដោយខ្លួនឯងដោយសារគាត់ទទួលបានការគមត្រួតដែលជួយឲ្យគាត់មានចិត្តខំខិតខំដោយខ្លួនឯងកូនរបស់ខ្ញុំបាននិយាយថាខ្ញុំសង្ឃឹមថាឲ្យខ្ញុំក៏បានចង់ឲ្យមានការផ្ដាល់ជំនួយមកដល់ខ្ញុំហើយបានកាន់តែលឿនក៏ប៉ុន្តែពេលនោះខ្ញុំមិនទទួលបានជំនួយតាមដែលពេលវេលាដែលយើងចង់បាន ហ hey, ើយគាត់បានប្រាប់ឲ្យខ្ញុំប្រាប់ថាគឺកូនសិស្សទាំងអស់ដែលទៀមទាឲ្យមានចំណួយដើម្បីជួយដល់ខ្លួនរបស់គេគួរទទួលបានចំណួយដែលគេចង់បាននឹងមិនគួរឲ្យមានការរងចាំទេដូច្នេះអឺគាត់ពេញចិត្តនៅពេលដែលអ្នកដែលជួយគាត់នឹងកាលពីថ្នាក់ទី5តាមទៅជួយគាត់លហូតដល់ថ្នាក់ទី6ដូច្នេះ អឺមិនគួរតាមានសះឬកពុម្ពម្ដាយណាអឺទទួលរួងចាំពេលវេលាយ៉ាងយូរដើម្បីទទួលការជំនួយនោះទេយើងអឺចង់ឲ្យបានទទួលការជំនួយពីបុគ្គលធ្វើការមួយទល់នឹងមួយដើម្បីឲ្យក្មេងបានរៀនយកចិត្តទុកដាក់ឲ្យបានមានការលូតលាស់ក្នុងការសិក្សាអឺអនុសាសន៍ទី4 អឺនៅពេលដែលយើងឲ្យមានអ្នកចំណួយមូលមួយទល់នឹងមួយហើយនេះគឺជាបញ្ហានៅពេលដែលយើងខ្វះបុគ្គលធ្វើការយើងត្រូវតាបំពេញទៅលើចំនួននេះក្រសួងអឺឌីស្រីក្គគូតាអឺរូបវិធីដំណោះស្រាយផ្សេងផ្សេងដូចជាអឺឲ្យអ្នកដែលធ្វើការមកពីក្រសួងឯកជនមកជួយដើម្បីបំពេញនៅសក្តីត្រូវការនេះ អើបុគ្គលិកធ្វើការជំនួយដែលមាន benefit អឺនឹងជួយអឺតលេសសដែលផ្ដល់អត្ថប្រយោជន៍ត្រើសស គាត់និយាយជាភាសា Spanish អឺមកត្រូវមានអ្នកបកប្រែជាភាសាអង់គ្លេសហ្នឹងពេលនោះក្នុងមានការបកប្រែទៅជាភាសាខ្មែរ សូមជម្រាបសួរខ្ញុំឈ្មោះលីឡាអូកាំប៉ូសូមជម្រាបសួរខ្ញុំឈ្មោះអាទ리아ណាខ្ញុំមានកូន2នាក់ដែលមករៀននៅសាលារូសាវែលមានត្រកទី2ហើយនិងត្រកទី4ហើយគេមានរោគអូទីសឹមហើយនិងបញ្ហាផ្សេងៗទៀតគាត់មានបញ្ហាហ្នឹងតាំងពីអាយុ3ឆ្នាំម្លេះហើយមានបញ្ហាទាក់ទងទាក់ទងនឹងការនិយាយនិងពភាសា អ uh, គ uh, um, uh, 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 ្រូបានអធើបប្លុកឲ្យក្នុងផ្លូវចិត្តទៅលើកូនរបស់គាត់នៅពេលមួយនោះខ្ញុំបានទៅយកកូននៅអេសឡារៀនហើយនៅពេលហ្នឹងឃើញគ្រូកំពុងតែស្រែកឲ្យកូនអឺនៅពេលដែរគាត់មកទ្វាគឺគាត់មានការ fake class ណានៅពេលដែលឃើញខ្ញុំ channel ម៉ាត់ទ្វានៅខែដល់ មួយឆ្នាំ2019គេបានដកមិនអោយគាត់មានទទួលការប្រកួតប្រាឯកជន IP ទៀតទេហើយសប្តាហ៍នេះគឺសិស្សរបស់នឹងគឺរៀននៅថ្នាក់ទី2គាត់ខ្លាចមិនចង់ទៅរៀននៅសាលារៀនទេហើយខ្ញុំបានសុំឲ្យមានការធ្វើតម្លៃសាជាថ្មីចាប់ពីខែ5ទៀត10គាត់ក៏បានចូលរៀនទៅក្នុងការប្រកួតម្ដងសាជាថ្មី នៅឆ្នាំ2019 <ska> ន <smarcribing> ៅពេលដែលមានការសារើໃຫ້គេបានធ្វើការពិនិត្យវាតម្លៃស ਾਇ យាថ្មីអឺនៅឆ្នាំ2019អឺបើសិនជាពេលនោះបើសិនជាគាត់បានធ្វើទទួលការវាតម្លៃស ਾਇ យាថ្មីអឺនៅក្នុងពេលនេះគឺយើងមិនតាន់បានទទួលបានកម្មវិធី IP នៅឡាយទេអឺ កូនសេនឹងគឺត្រូវបានពិនិត្យពិតម្លាយដោយអ្នកឯកទេសពីភាសានិងសំដីអឺអូបេរ៉ាក៏ទូកំភទីនោះគាត់និយាយថាកាត់ពិបាកក្នុងការរៀនណាស់គឺសរសេរឲ្យលោកពេញសរសេរឲ្យលោកពេញអឺនៅក្នុងពេលហ្នឹងកូនអឺស្រីរបស់ខ្ញុំយំឲ្យគ្រូក៏បានស្ដាយឲ្យឈប់យំភ្លាម អ <ras> ន uh, <stay> ុស <loops> ាទ nah, ទី5គឺត uh, so េតិននឹងការវឹកវើនតេតតេតទុនទៅលើអឺវឹកវើនទៅលើបុគ្គលិកធ្វើការអឺអនុសាទដែលយើងមាននេះគឺជាអនុសាទដែលយើងអឺចង់បានគឺដើម្បីកាត់បន្ថយអឺហើយនឹងផ្តល់ការយល់ដឹងនឹងការយល់ចិត្តផ្សេងៗអឺសុំជំរាបសួរ ខ្ញុំឈ្មោះអតគ្រឹសកម្ពុជាដំណាក់ទី2នៅស្ឡាមីឡាកិនខ្ញុំអបានកើតដោយមានរោគអូទីសឹមប៉ុន្តែត្រូវបានធ្វើរោគវិនិច្ឆ័យពេលក្រោយខ្ញុំទទួលបានការកំរៀមកំហាយផ្សេងៗនៅអេសឡារៀនខ្ញុំដឹងថាខ្ញុំទទួលបានសេវាកម្មមួយដែលមែនមែនជាសេវាកម្មត្រឹមត្រូវខ្ញុំមានអារម្មណ៍ថា នៅចាំពីប៉ម2នៅស្លានេះខ្ញុំគេបាក់ដាក់រៀននៅក្នុងកម្មវិធី Special Day Class ខ្ញុំគិតថាឋានៈដែលគេដាក់ឲ្យរៀនហ្នឹងគឺអឺខ្ញុំមិនជឿចិត្តទេធ្វើខ្ញុំអបសុខណាស់ខ្ញុំមិនថាសិស្សណាដែលមានរោគ Autism គឺគឺពន្យពេដាក់ឲ្យគេរៀននៅក្នុងឋានៈដែលត្រឹមត្រូវគឺធ្វើឲ្យគេទទួលបានឱកាសនៃការបង្ហាត់ ត្រមត្រៅយើងយើងគឺជាប្រភេទសះហើយអាចទទួលយកឧបសគ្គផ្សេងៗខ្ញុំគឺជាក្មេងដែលចង់រៀនហើយព្រមទទួលយកឧបសគ្គផ្សេងៗខ្ញុំចង់ឲ្យសះសាលាផ្សេងៗទៀតដែលទទួលបានឱកាសដូចដូចគ្នាដើម្បីទទួលបានឱកាសល្អដូចដូចគ្នា សះដែលមានរោគអូទីសឹមគួរតែទទួលបានការគោរពត្រឹមត្រូវព្រោះយើងក៏ជាមនុស្សដូចគ្នាដែរយើងមានសិទ្ធិដូចដូចគ្នាយើងគួរតែទទួលបានសិទ្ធិដូចគេដូចឯងអញ្ចឹងដែរយើងគួរតែត្រៀមខ្លួនដើម្បីទៅលើកអនាគតដ៏ល្អខ្ញុំត្រូវបានខិតខំយ៉ាងខ្លាំងដើម្បីទៅចូលទៅក្នុងក្លឹប ហើយនេះគឺជាបេសកកម្មដល់ត្រឹមត្រង់មួយដើម្បីបង្ហាត់សិស្សផ្សេងផ្សេងទៀតឲ្យដឹងពីរោគអូទីសឹមហើយនិងពិការភាពផ្សេងផ្សេងទៀតខ្ញុំបាននិយាយជាមួយគ្រូនិងសិស្សសាលារួមក្នុងថ្នាក់ដូចគ្នាខ្ញុំចង់ឲ្យអ្នកគ្រប់គ្នាទទួលបានការស្វាកុំហើយមន្តាគេគឺជានរណាទេគួរតែទទួលរាប់អានគេដូចដូចគ្នាសូមអរគុណ សូមអរគុណអឺខ្ញុំសង្ឃឹមថាកូនរបស់ខ្ញុំអាចឡើងមកនិយាយប្រាប់អំពីរឿងរបស់នាងដែរខ្ញុំឈ្មោះ Channel MK ខ្ញុំគឺជាមាដាយដែលមានកូនរៀនត្រាក់ទី3ខ្ញុំនៅពេលដែលខ្ញុំចង់ឲ្យកូនខ្ញុំចូលមរៀននៅស្លាយនេះហើយបន្តខ្ញុំបានទទួលមានការពិបាកចិត្តមានការថប់អារម្មណ៍អឺកូនរបស់ខ្ញុំមានរោគអឺมันគ្រប់ទឹក ហើយមានការវាកាត់បែដងផ្សេងផ្សេងហើយការរៀនសូត្រហើយនិងការដឹងថាកូនរបស់ខ្ញុំតើធូរមានបញ្ហាតើតួនឹងការសិក្សាផ្សេងផ្សេងអឺកូនរបស់ខ្ញុំតើធូរមានបញ្ហាផ្សេងផ្សេងអ្វីត្បិតតែមានរឿងរ่าផ្សេងផ្សេងទាក់ទិននឹងការរៀនសូត្រផ្សេងផ្សេង ហើយទទួលការគាំទ្រដែលស្លារៀនបានផ្តល់មកគឺអស្លារៀនបានផ្តល់កម្មវិធីដែលសិក្សានៅក្រៅរដ្ឋនីតិប័តសម្ព័ន្ធហើយអស្លារៀនបានឲ្យជួយរៀននៅក្នុងកម្មវិធីហើយក៏មិនឲ្យមានការដកចេញពីកម្មវិធីអព្រំទូទៅដែរ ហើយដូចនេះក៏មានការឲ្យចូលរៀននៅក្នុងកម្មវិធី IP បន្ទាប់ពីមានការប្រជុំជាជ្រៅនៅក្នុងកម្មវិធីរួម IP កសួង District បានមានទទួលការមិនយល់ស្របគ្នាហើយយើងបានមានការទទូចសួរដេញដោលតេតឹងនឹងកូនសិស្សរបស់ខ្ញុំ ក៏តាឝមានការវារំលាយសាជាថ្មីម្ដងហើយម្ដងទៀតគឺមានក្រមសិក្សាមួយផ្សេងទៀតអឺបានមកនយោជថាកម្មវិធីអបរំទូទៅមិនមែនជាកម្មវិធីល្អសម្រាប់កូនសិស្សរបស់ខ្ញុំដែលមានអឺបញ្ហាតិចតិននឹងការសិក្សានោះទេហើយបាននយោជថាគឺកូនសិស្សរបស់ខ្ញុំពិបាកនឹងទទួលការអបរំនោះ ដូច្នោះកូនសិស្សរបស់ខ្ញុំបាននៅផ្ទះມັນបានទទួលការអប់រំដោយគេខ្លួនឯងខ្ញុំមានការបារម្ភថាក្រមដែលមកវាតម្លៃកូនរបស់ខ្ញុំនេះអខ្លាំងណាស់តាកទិនតើអ្នកដែលវាតម្លៃការសិក្សារបស់អ្នកដែលមកវាតម្លៃនោះនិយាយថាកូនរបស់ខ្ញុំគឺពិបាកនឹងទទួលការរៀនសូត្រណាស់ ហ uh, um, hay... uh, ើយថាគណបកខ្ញុំគឺអឺអឺជាក្មេងដែលផ្ដល់ការរំខានដល់សេរីត័យផ្សេងទៀតនៅក្នុងថ្នាក់ហើយគេបាននិយាយថាគណបកខ្ញុំអឺមានបញ្ហាទាក់ទិននឹងអាកប្បកិរិយាมันសំស្របហើយរត់ចេញពីក្នុងថ្នាក់ដូច្នោះអឺគេបានមិនអោយចូលរៀនទៅក្នុងកម្មវិធីគេដាក់អោយគេទៀតនៅក្នុងកម្មវិធីផ្សេងមួយទៀត អឺក្នុងរឿងនេះអឺនិយាយថាកូនសិស្សរបស់ខ្ញុំបានដាក់អរិជនក្នុងកម្មវិធីដែលបានបានគិតថ្លៃហើយបានសន្យាឲ្យកូនរបស់ខ្ញុំទទួលការសិក្សាមួយដែលសំស្របមានសមត្ថភាពស្មើភាពដូចគេដូចឯងយ៉ាងដែរកូនសិស្សរបស់ខ្ញុំគឺមករៀនជារៀងរាល់ថ្ងៃហើយបានបំពេញកិច្ចការ អឺក៏បិលាទាំងអោះអឺគ្រូរបស់នាងបាននិយាយថាសូយគឺបានបង្កើតហើយនឹងបានបង្កើនអត់ចិត្តដើម្បីរៀនសូត្រខិតខំធ្វើការរៀនសូត្រហើយទទួលបានពិន្ទុនៅក្នុង report card អឺគឺគេទទួលអ្វីដែលគេទទួលក្នុងការសិក្សានោះគឺរៀនគោរពហើយនឹងខិតខំធ្វើកិច្ចការផ្សេងៗដោយខ្លួនឯងហើយបន្តមកទៀត អើកូនសារវគ្គមក៏ទទួលបានអរងបានដែលថាជាសះល្អនៅក្នុងប្រចាំខែក្នុងការចូលរួមសហការផ្សេងផ្សេងក្នុងការគ្រប់គ្រងអឺសះដែលមានបញ្ហាកើតមកគ្រប់ទឹកដោយនេះនឹងគឺទទួលបានការជោគជ័យជាច្រើនតទៅនឹងការសិក្សា ហ no ើយន so, so ាងត្រ de uh, no ូវបានឲ្យចូលរៀននៅក្នុងទីកន្លែងមួយដែលដាច់ពីគេពីឯងដូច្នេះខឹមសោមសសាដល់គណៈឌីស្រ្ទិកដែលបានជួយដល់កូនសិស្សរបស់ខ្ញុំហើយអឺពីកដាក់បញ្ចូលទៅរៀននៅក្នុងកម្មវិធីផ្សេងផ្សេងដូច្នេះអឺយើងនឹងនិយាយបន្តទៀតទាក់ទិននឹងប្រវត្តិរបស់សាវីនៅពេលដែលគេទទួលយកកម្មវិធី Adoption Resolution ខ្ញុំសូមអរគុណអនុសាសន៍ទី6ទាក់ទងនឹងការយុទ្ធដឹងអំពីពិការភាពហើយនឹងសេចក្តីសម្រាប់ធ្វើទៅនឹងការដាក់បញ្ចូលការប្រកួតយើងនាយឯងពីការរៀបចំអារ្យាប័ត ហើយយើងចង់ឲ្យមានដៃគូជាមួយនឹងអាពុកមណាយដើម្បីឲ្យអ្នកទាំងអស់គ្នានឹងដឹងអំពីពិការភាពអឺយើងត្រូវដឹងអំពីពិការភាពហើយនឹងបង្កើតជាកម្មវិធីគ្រប់គ្រងផ្សេងផ្សេងទៅតាមទីកន្លែងផ្សេងផ្សេងហើយធ្វើដែលធ្វើទៅតាមក្រសួងអប់រំដែលបានចាត់ចែងមកនោះដោយតែបាននាយរំលឹកកាលពីការនាយ ល <lad> ោក <Lust> មុន <trakkas> ដើម្បីប <AUL1> ង <habitans> ្កើតជាសមត្ថភាពមួយដើម្បីឲ្យ district មានសមត្ថភាពសម្រាប់សិស្សដែលមានពិការភាពឲ្យទទួលបានឱកាសដូចដូចគ្នាឲ្យដូចសិស្សដែរគ្មានពិការភាពដែរយើងត្រូវដកចេញទនាំងដើម្បីឲ្យគេមានការចូលរួមផ្សេងផ្សេងហើយនឹងមានការយល់ដឹងដែលសិស្សទាំងអស់ man tha kemien osmatthap prabiep na te dambei oy kemien bot visao teat tenh ka oprom saksa to tam avay da ke aat thua to ban jeung chong oy meun ka totuol os rabiap no keu krup sala teang os dambei oy doeng nung peh da nigei tha keu teang os khnea no keu nung totu ban avay oy som srob khnea dooy dooy khnea យើងនឹងឲ្យគាត់ចែករំលែកពីរឿងរបស់គាត់សូមជំរាបសួរអរគុណចំពោះការផ្ដល់ឱកាសកូនប្រុសរបស់ខ្ញុំឈ្មោះអេវុលគឺជាក្មេងទិញនៅស្លាវីយ៉ាសិនត្រាទីដ១០បានរៀននៅក្នុងកម្មវិធីអបរំពិសេសអ no opera មានបាច់កម្ជួយនៅអេសឡារៀនអឺ no opera នោះគឺសើអត់ដឹងថាមាននឹងអអ្វីកាត់ឡើងទេគុនរបស់ខ្ញុំបានរត់បានរត់ឆ្លងខ្នល់មកពីគាត់មិនដឹងថាគួរធ្វើអ្វីគាត់មិនដឹងថាមានអអ្វីកាត់ឡើង no opera exam ស្ណៈដែរគ្រូ គ្រូអឺបាននិយាយថាមានការបាញ់គ្នានៅសាលារៀនឲ្យកូនរបស់ខ្ញុំមិនដឹងថាធ្វើនឹងធ្វើអ្វីគាត់ក៏បានរត់កាត់សាលារៀនអឺនេះវាជារឿងដែលធ្វើឲ្យយើងអព្ភូតចិត្តមែនតើការឆ្លើយតបរបស់សាលារៀនអឺដោយសារសាលាក៏មិនដឹងថាមាននឹងអ្វីកើតឡើងដែរ យើងចង់បានព័ត៌មានបន្ថែមអឺហើយនឹងបានចាប់ប្រហារនៅពេលដែលមានរឿងអញ្ចឹងកើតឡើងដើម្បីប្រការគាំទ្រដល់សិទ្ធិអរំហើយនឹងផ្ដល់ការពិគ្រោះយោបល់ផ្សេងៗដល់សាសក្នុងអពមរាយគ្រូនិងបុគ្គលិកធ្វើការព្រមទាំងគ្រូផងដែរក៏មិនដឹងថានឹងធ្វើអ្វីផងដែរអឺធ្វើយ៉ាងណាដើម្បីយើងមានអារម្មណ៍ទទួលបានសុខភាពគ្រប់គ្រាន់ អឺតំបីអាមែនអពុកមរាយមានការចូលរួមក្នុងការចែកចាយផ្សេងផ្សេងតំបីប្រកាសជាអង្គប្រជុំមួយដើម្បីអពុកមរាយបានចូលរួមអឺយើងចង់មានរួមការរួមសហការជាមួយការប្រជុំទាំងអស់នោះដែរសូមអរគុណ អឺនេះត្រូវបានសរុបបញ្ចប់ទៅលើអនុស្សរ៍របស់យើងសូមអរគុណទៅលើអ្នកទាំងអស់គ្នាដែលបានឡើងមកនិយាយអឺយើងចង់ធ្វើកិច្ចការជាតិដៃគូគ្នាជាមួយនឹងបួតរបស់ឌីស្រិចក្រុមប្រឹក្សាអបរំយើងសប្បាយចិត្តនឹងចូលរួមធ្វើកិច្ចការជាមួយអស់លោកទាំងអស់គ្នាសូមអរគុណច្រើន ដែលបានអនុញ្ញាតឲ្យយើងឡើងមកថ្លែងការសូមអរគុណច្រើនអឺសាខារបស់យើងតើមានសំណួរឬក៏មានកំណត់អ្វីចង់បញ្ចេញទេលោកមេលឿនសូមអញ្ជើញទីមួយសូមអរគុណតលើពុកម្ដាយចំពោះពុកម្ដាយ ដែលបានចេញមកទៀតនេះលោកប្រធានយើងបានលឺសូសេចក្តីថ្លែងការណ៍ទាំងនោះຖືឲ្យយើងមានការរំធុនមែនតើកូនរបស់ខ្ញុំទៅតើបានមកចូលរៀននៅក្នុងឌីស្រិចខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំប្រួយបរំតេនឹងសុខភាពទេខ្ញុំចង់ឲ្យកូនស្រីរបស់ខ្ញុំមានមិត្តភ័ក្តិ ក្នុងក we ំតថាហើយនឹងមានអារម្មណ៍សុខភាពកង្វាន់ហើយទទួលការសបាយរីកទីទីក្នុងក្នុងសាលារៀនខ្ញុំដឹងថាយើងមានកិច្ចការជាច្រើនដើម្បីធ្វើបន្តទៅទៀតអររកខ្ញុំចំណាយការកាត់កំររបស់ខ្ញុំនឹងបន្ត អររំបីធ្វើយ <Jonas> ៉ាងណាដើម្បីការពារទៅលើអសុខទាំងប្រុសទាំងស្រីរបស់យើងមិនថាស្បែកពួរអ្វីទេខ្ញុំចង់ថ្លែងអំណរគុណដែលបានឡើងមកចែករំលែកពីអទុកកង្វល់ទាំងអស់ហ្នឹងអខ្ញុំបានឆ្លងកាត់ខ្លួនខ្ញុំដោយផ្តល់អអ្វីដែលខ្ញុំបាននិយាយពីមុននោះគឺអ ខ្ញុំដឹងថាខេមនៅតែបន្តធ្វើកិច្ចការគ្រប់គ្រងឌីស្រីកនឹងគ្រប់គ្រងដល់អស់លោកទាំងអស់គ្នាហើយយើងនឹងជួយគ្រប់គ្រងទៅដល់សិស្សចំនួនថ្មីទៅទៀតសូមអរគុណអប្រធានលោកប្រធានខឺខ្ញុំចង់និយាយបន្តអពីអ្វីដែលលោកមេលឺបាននិយាយខ្ញុំសូមអរគុណអតតិនៅការចូលរួម អឺជាមួយនឹងកម្មវិធីក្រមប្រកษาគណៈកម្មការក្រមប្រកษาដែលបានមកចូលរួមអក្នុងអង្គប្រជុំផ្សេងផ្សេងសូមអរគុណដែលបានជួយដល់តំបន់សិក្សារបស់យើងអទៅលើកិច្ចការទាំងអស់ហ្នឹងអដែលបាននិយាយគនត្រូលទៅលើពាក្យ slogan របស់យើងដែលថា យើងទាំងគ្នាគឺធ្វើកិច្ចការធ្វើកិច្ចការរងភេទដើម្បីជួយគ្នាទៅវិញទៅមកដូចនេះអសមមកគនបានបញ្ចេញអនុស្សារឲ្យពួកយើងដឹងអយកដឹងថាគឺចំណាយពេលវេលាច្រើនក្នុងការកាត់ខមជាច្រើនអជាពិសេសធ្វើឲ្យយើងមានការទទួលខុសត្រូវនៅក្នុងគងរបស់យើងពីឆ្នាំមុន អរណពិតដែលអរលោកបានជួយយើងទទួលនឹងសេចក្តីសម្រេចនឹងការដាក់បញ្ចូលរួមខ្ញុំសូមអបអរសាទរទៅលោកប្រធានការរបស់យើងទាំងអស់គ្នាខ្ញុំបានកត់ត្រាໄວ້ដែរខ្ញុំបានចែករំលែកអឺខ្ញុំបាននិយាយថាពាក្យដែលយើងសរសេរនៅលើกระดาษឲ្យលទ្ធផលរបស់វាដែលធ្វើការគ្រប់គ្រងទៅសេចក្តីសម្រេចនេះ យើងដឹងថាយើងនៅមានកិច្ចការជាច្រើននឹងត្រូវធ្វើតទៅទៀតតាមការពីអង្គប្រជុំលើកមុនដុកទ័រសៃមែនបាននិយាយបិជាបណ្ឌិតទៅលើកិច្ចការសំខាន់សំខាន់ដែលបង្ហាញអឺដឹងថាអឺឌីស្រីក ্ট របស់យើងនៅមានអឺកិច្ចការជាច្រើនដែលបន្តនឹងទៅមុខទៀតនឹងធ្វើទៅមុខទៀត យើងបានសសេគាត់ត្រាទៅលើអនុសាសដែលបាននិយាយទាំងហ្នឹងយើងពិតដឹងហើយថាគណៈឌីស្រីករបស់យើងគឺមានកិច្ចការច្រើននឹងត្រូវការដោះស្រាយបន្តទៅមុខទៀតខ្ញុំសូមឲ្យតម្លៃទៅលើសាសាជាបិសៃសាសាខ្ញុំចង់ឲ្យកូនស្រីរបស់ខ្ញុំធម្មឡើងហើយនឹង អឺនាយយបញ្ច <si េញមតិយោបល់ដោយឲ្យគេមានការទទួលខុសត្រូវទៅលើស្តង់ដាដល់គពោះមួយដូច្នេះអឺខ្ញុំសូមឲ្យដ um> ំណライトទៅលើក da. ារនាយយដល់រលូនរបស់នាងសាសាហើយអឺបន្ទាប់បន្តគឺហ៊ាននាយយគ្រប់គ្រងដល់ខ្លួនឯងនិងសិស្សដល់តែផ្សេងទៀតនៅក្នុងគងឃុំឌីស្រិចរបស់យើងខ្ញុំសូមទោះ អឺចំពោះអ្វីដែលនាងបានឆ្លងកាត់ទៅលើឧបសគ្គផ្សេងៗប៉ុន្តែនាងបានលើកប្រកាសលើកទិចិត្តទៅនឹងកម្លាំងផ្សេងៗឲ្យខ្ញុំធ្វើការគមត្រូលទៅលើនាងតទៅទៀតខ្ញុំធ្វើយ៉ាងណាអឺគឺនៅកាត់ខំមិនឲ្យការកាត់ខំរបស់នាងរំលងនោះឡើយអឺ យើងត្រូវការឲ្យនាងនៅតែអឺជំរុញឲ្យយើងមានការទទួលខុសត្រូវទៅលើកិច្ចការរបស់យើងសូមអរយ៉ាងពុកមិនណាយនិងអ្នកថែទាំផ្សេងផ្សេងអឺត្រូវដឹងថាអឺអាយក្រុមគ្រួសាររបស់អ្នកនិងអឺបានមើលទៅលើសេចក្តីថ្លែងការណ៍របស់អឺអ្នកគឺនាងសរសារដែលបានឡើងនិយាយពេលថ្ងៃត្រីនេះ ខ្ញុំមានសំណុំពរមួយពីរអសំណុំពររប äck ខ្ញុំគឺតទៅនឹងអនុសាសន៍ទី5តទៅនឹងផ្លូវកាយផ្លូវចិត្តនឹងសុខមាលភាពរបស់សាសគឺមានពេលខ្លះដែលយើងគួរតើលើកយកមនយេតទៅនឹងដំណើរការ IP ហ្នឹងការបកប្រែផ្សេងផ្សេង ដ <indo by confusing legislation> <go> <ki> ែលមានប <ini guarante> ៃ៤ <satisfykarangados> ឆ <mon adviser absorbed> ្នាំហើយទាក់ទងនឹងការបកប្រែនេះអឺអាកេនីយ៉ូស្លារៀនរបស់យើងបានអចំណាយថាវិកាទៅលើអការបកប្រែនេះដុកទ័រសាយម៉ុនបានធ្វើការការតម្រូវលោកអាកេនីយ៉ូបេខឺបានចៃតម្រេច បានអរដ្ឋបិការហើយយើងចង់និយាយពីថាបិការពីបច្ចុប្បន្នភាពនៃការប្រតិបត្តិការគ្រប់គ្រងហ្នឹងហើយយើងចង់ដឹងពីកំណត់ពេលវេលាហើយយើងតធួងនឹងពាក្យថាអអមានស្អអដែលមានន័យថាអ្នកទាំងអស់គ្នានឹងទទួលបានសមត្ថុដោយដូចគ្នាស្មើភាពគ្នា រាជ្យយើងអសំតោសដែលសាស្ត្រងត់បានទទួលជួបឧបសគ្ភផ្សេងផ្សេងអឺនឹងទិដ្ឋនានការបោកប្រាយភាសាអឺនេះគឺជាអវ័យដែលគកស៊ុងឌីស្រិករបស់យើងបានបញ្ញាចាត់ធ្វើសូមអរគុណលោកអររខ្ញុំសូមនិយាយសាសាទៅលើអឺក្រុមប្រឹក្សាគណៈកម្មការ ដែលបានប្រ rup ធ្វើក្នុងរយៈពេលជាច្រើនឆ្នាំមកនេះខ្ញុំសូមអរគុណដែលបានធ្វើកិច្ចការទាំងអស់គ្នាហើយបានដាក់រៀបរៀងព័ត៌មាននិងឡើងនិយាយយ៉ាងរលូនមកឲ្យយើងដឹងយើងត្រូវតន្យាអំពីគោលការណ៍នយោបាយធ្វើយ៉ាងណាដែរឲ្យមានការបណ្ដាប់ត្រឹមត្រូវហើយនឹងយកមកប្រើឲ្យបានត្រឹមត្រូវ អ <ihaz violin beeping warfare> ឺនេះគឺជាមេរៀនដ៏មានអត្ថប្រយោជន៍មួយសម្រាប់ប្រិយត្រីនេះយើងអធ្វើយ៉ាងណាដើម្បីឲ្យគោលគោលនយោបាយនឹងយកមកប្រអនុវត្តឲ្យបានត្រឹមត្រូវសូមអរគុណលោកស្រី Cricket ខ្ញុំចង់និយាយបន្ថែមបន្តិចទាក់ទងនឹងសហការីរបស់ខ្ញុំសូមអរគុណទៅលើកិច្ចការការខិតខំធ្វើកិច្ចការរបស់អស់លោក Sasha អឺគឺអឺ គណៈយាយគួរឲ្យរំភើបណាស់គឺពួកយើងកំពុងតែស្ដាប់បាយយោជិតទុកដាក់សូមអរគុណដែលបានជួយផ្ដល់មតិយោបល់ឲ្យយើងធ្វើកិច្ចការឲ្យបានល្អខ្ញុំក៏ចង់និយាយបន្តថែមទៅលើអ្វីដែលអស់លោកបានចែករំលែកអឺក៏បាត់ពិសោធន៍មកឲ្យយើងស្ដាប់សូមអរគុណដែលអឺ ដែលយាយប្រាប់យើងដោយស្មោះត្រង់អំពីពេលវេលានិងកិច្ចការផ្សេងផ្សេងដែលយើងធ្វើមិនបានទៅតាមកំណត់ពេលវេលាសូមអរគុណនៅចំពោះការបន្តទៅលើការគ្រប់គ្រងធ្វើកិច្ចការជាមួយយើងហើយធ្វើយ៉ាងណាឲ្យមានការនុត់លោះលីលាខេតខេតយ៉ានិងមនកានិងម៉ូ ෂ ខ្ញុំដឹងថា អរអ្នកទាំងអស់គ្នាមានការគាំទ្រច្រើនណាស់ហើយសូមអរគុណចំពោះសមាជិកដែលមកក្នុងរាត្រីនេះដែលផ្តល់ការគាំទ្រទៅលើបុគ្គលធ្វើការអឺយើងមានគ្រូអបรมពិសេសបានអឺធ្វើកិច្ចការទៅតាមក្នុងសហគមដើម្បីប្រាប់យើងថាឲ្យយើងធ្វើកិច្ចការបានក្រាន់បើអឺយើងដឹងថាខ្វះឱកាសណាដែលល្អជាងនេះទេសម្រាប់ គោលបំណងរបស់ខ្ញុំដែលបានលើអំពីសាស្លាដូចគ្នាដើម្បីធ្វើយ៉ាងណាឲ្យមានការបន្តសន្ទនាគ្នាហើយនឹងធ្វើការផ្តល់ការអប់រំទៅលើយើងទាំងអស់គ្នាបុគ្គលិកធួការទាំងអស់គ្នា Dr. Simon អឺក្នុងកម្មាងារគេបាននិយាយអំពីកិច្ចការផ្សេងផ្សេងដែលទាក់ទងនឹងកោដៅ អកលដៅដែលយើងបានធ្វើកិច្ចការឬក៏កិច្ចការដែលកពងតែមានវឌ្ឍនភាពទី1ក្រុមរបស់ខ្ញុំបាទនាយកអំពីបច្ចន្នភាពកលដៅបច្ចន្នភាពហើយយកមកនាយកប្រាប់នៅឲ្យក្រុមពិគ្រោះស្ដាប់ អ្នកខែ1ខែ2នៅបាននិយាយអំពីកិច្ចការនេះសូមអរគុណដែលបានបន្តអញ្ជើញយើងឲ្យមកជួបរួមនៅក្នុងកម្មវិធីក្រុមប្រឹក្សាយោបល់សូមថ្លែងអំណរគុណទៅលើកិច្ចការដែលឲ្យលោកបានបន្តធ្វើជារៀងរាល់ថ្ងៃសូមជួនពូ អរជាដឹងថាយើងបានធ្វើកិច្ចការទៅលើសិស្សមាន11000នាក់អ្នកខ្លះគឺមានចូលរៀននៅក្នុងការប្រទី IP សូមអគុណចំពោះការចំណាយពេលវេលាក្នុងរដ្ត្រីនេះអឺអស់លោកអាចអង្គុយចូលរួមក្នុងអង្គប្រជុំយើងតទៅទៀតបើសិនជាមានចិត្តចង់នៅ សូមអរគុណយននាយអំពីរបៀបវិរៈអឺដែលមានបន្តមកទៀតខ្ញុំអតន្តរឃើញមានអ្វីផ្សេងទៀតទេនៅក្នុងរបៀបវិរៈបច្ចុប្បន្នញាយពីចំណិតទី2អឺមានចំនួន4លេខទី1ដកទៅឃឹមតបារីឡាននាយ ស <ini kara tu> ូមជ um, uh, uh, hmm. ំរាបសួរអ្នកទាំងអស់គ្នាខ្ញុំនកខ្ញុំចាប់ផ្ដើមខ្ញុំសូមល្ងាយអឺសូមថ្លែងអំណរគុណដល់លោកទៅ Brown អឺការនឹងខ្ញុំមានការពិបាកចាប់ផ្សេងផ្សេងសូមអរគុណដែលបានឆ្លើយតបមកខ្ញុំយ៉ាងឆាប់រហ័ស ខ e ្ញុំចង់និយាយពី3ចំណុចទី1អឺសូមជម្រាបសួរខ្ញុំនឹងនិយាយយឺតបន្តិចខ្ញុំចង់បដល់អឺពីសម្មតិផលរបោះជំនឿស្បែកខ្មៅឯកការពីខែ1ដែលខ្ញុំបានមកខ្ញុំខ្ញុំបាននិយាយពី3ចំណុចដែលមានកាតឡើង តាំងពីខែ6ឆ្នាំ2022យើងមិនតាន់បាននិយាយស្រ័យអ្វីជាមួយគ្នាទេតើនៅនៅបន្តធ្វើការគមត្រូលទៅលើសិស្សជំនឿស្បែកខ្មៅយ៉ាងម៉េចទៀតតងយើងមាន87000អ្នកនៅជំនឿជាតិស្បែកខ្មៅហើយក្រុមប្រឹក្សាក្រុមបានផ្ដាល់ថាពិការទៅលើកម្មវិធី Achievement Initiative ហើយនឹងផ្ដល់ការគ្រប់គ្រងផ្សេងៗឬសិស្សជំនិត្តស្បែកខ្មៅខ្ញុំបានអផ្សុកស្រាយហើយខ្ញុំបានផ្ដល់ការបំរំដូច្នេះខ្ញុំអស្ទិមតេអមែនការគ្រប់គ្រងហើយនឹងផ្ដល់ប្រតិការផ្សេងៗដើម្បីផ្ដល់ការគ្រប់គ្រងទៅលើសិស្សជំនិត្តស្បែកខ្មៅនិងបុគ្គលគ្រូជំនិត្តស្បែកខ្មៅ អឺសប្តាហ៍នេះយើងមានអគ្រូជំនាញចិត្តស្បែកខ្មៅចំនួន300នាក់ហើយយើងមានយើងដឹងថាអាក្នុងការជួលជំនាញបុគ្គលធ្វើការជំនាញស្បែកខ្មៅដូចនៅពេលយើងពន្យល់មើលទៅលើអដំណន័យដែលឲ្យលោកបានប្រើគឺ អពុំរណៃរបស់យើងមួយចំនួនគឺมันទទួលបានទៅណានីទាំងនេះទេយើងចង់ធ្វើឲ្យមានការត ту ខ្លួនគ្នាដោយសមត្ថោះយើងត្រូវការយើងត្រូវការមានការផ្លាស់ប្ដូរអឺដោយតែឲ្យលោកបានសន្យាថាការត ту មានការផ្លាស់ប្ដូរនេះខ្ញុំដឹងថាកូនរបស់ខ្ញុំបានរៀនចប់ពី secondary school ក្នុងពេលឆាប់ៗនេះ ខ្ញុំមានអរំថាខ្ញុំបានឡើងនិយាយ3ឆ្នាំមកហើយគឺអឺនិជ័យដរដ ael អឺអហលោកបានទទួលបានថ្វាយប្រការហើយបានបរិញ្ញាបត្របរិញ្ញាចិត្តថានឹងជួយព្រោះថ្វាយប្រការនេះដូចណេះនៅពេលយើងជួយគ្នាទៅវិញទៅមកយើងនឹងជួយដល់កូនរបស់យើងសូមអរគុណនិជ័យបន្តមកទៀតបេត្រេសា ខ្ញុំសូមអរគុណខ្ញុំបត្រសាឡងលិកាជាសកម្មការីរបស់ខ្ញុំយើងតាំងពីអ្នកគឺជាប្រធានអតេតនឹងគណៈកម្មការនៅពហុអស ोसिएशन យើងយើងបានចូលរួមក្នុងពិតាកាផ្សេងផ្សេងហើយ យើងមានរឿងយកមកនិយាយប្រាប់ដើម្បីឲ្យអស់ ਲੋ កយើងមានការយល់ដឹងច្រើនឆ្នាំមកហើយយើងបាននិយាយពីកិច្ចការខុសបែបផ្សេងផ្សេងទាក់ទិននឹងបេសកាចាសកុមរបស់យើងអបាននិយាយទៅលើកម្មវិធីផ្សេងផ្សេងហើយយើងក៏បាននិយាយជាមួយនាយកសាលារៀន annasla colon power អានិយាយឆ្លាតគាត់មិនតន់បានឆ្លាតតបទៅលិអ៊ីម៉ែលរបស់យើងដែរយើងបានខលទៅ school district ខ uh, uh, ្ញុំបានអ៊ីម៉ែលទៅអឺលើបុគ្គលធ្វើការរបស់អ្នកចំនួនពី3អ្នកដែរនៅពេលខ្ញុំនិយាយគឺអឺមានក្មេងដែលដើរពីសាលាទៅផ្ទះហើយគឺមានអឺ អ្នកខ្លះមកនិយាយជាមួយគេតេតិននឹងបេសចាជាយើងបានខលនឹងភ្នាក់ងារអ៊ីម៉ែលផ្សេងផ្សេងអឺយើងនិយាយជាមួយគ្នាថាយើងធ្វើយ៉ាងណាដើម្បីជួយកូនរបស់យើងក្នុងនៅក្នុងសហគមន៍របស់យើងយើងមិនទទួលបានការឆ្លើយតបពី City Council ឬក៏បុគ្គលធ្វើការនៅក្នុងក្រុមប្រឹក្សាអប់រំនេះដែរចាត់ទៅនឹងសវត្ថិភាព កខ5ទី2មានក្មេងសេយយុ16ឆ្នាំបានដើរមកសាលា콜 েন 파វលមកយូរកូនត្រូវបានគេអឺមកធ្វើបាតយើងបានផ្នែកអ៊ីម៉ាលតូនាយកសាលារៀនហើយនឹងសហគមន៍ផ្សេងផ្សេងហើយអរលោកតន្តនិយេថាសមធោអ្វីទៅគឺជាសមធោ អឺដែលមានសារច្រើនដែលអឺជាសិស្សជំនិត្តភ័ក្តិតិចហើយយើងតែងតែប្រាប់ភាសាថាសមត្ថួរប៉ុន្តែខ្ញុំមិនឃើញទេអឺយើងមានការបន្តភ្ជាប់គ្នាតេតឹងនឹងសហគមន៍ជាមួយនឹងអឺក្រសួងអប់រំ District ជើកបានព្យាយាមអ៊ីម៉ាផ្សេងផ្សេងខ្ញុំមានកំណត់បញ្ជីរបស់ខ្ញុំ អ្នកនិយាយបន្ទាប់វាខំបន្ទាប់គឺនីកាដេវិសចាចាខ្ញុំរៀបសួរខ្ញុំឈ្មោះនីកាដេវិសខ្ញុំអឺរស់នៅកន្លែងអឺរង្វង់មូលអឺរង្វង់ត្រីកោនហើយខ្ញុំមានក្មួយហើយនឹងកូនដែលរៀនដែលទៅសាលារៀនអឺដោយអ្នកមុនមានប្រសាចឹងគឺថាយើងគ្នាគ្នាត្រូវបានពួក អឺអ្នកទៅតាមផ្លូវគេហៅលេចហៅកើតពីរឿងបេសាចាអឺពេលខ្លះគឺមានស្រីដារស្រាត់ហើយនៅម្ដំរើអឺទាំងទៅទាំងមកពីសាលាហើយអ្នកខ្លះហ្នឹងគឺថាមានការញៀនធ្នាំហើយអឺគឺតាក់តងកូនកូនខ្មែងខ្មែងរបស់យើង ដូច <onents> <avec behaviour> <Montana> ្នេះយើងត្រូវការការគាំទ្រពីសាលាដើម្បីជួយរបស់គេចាអាចាបេស្យាចាគឺធ្វើឲ្យសហគមន៍យើងមិនមានសវត្ថិភាពហើយជាពិសេសប៉ះពាល់ដល់ស្ត្រីហើយនិងកុមារីច្រើនມັນគួរឲ្យពួកគេដើរឆ្លងកាត់ដែលក្នុងស្ថានភាពទៅគួរឲ្យខ្លាចបែបដែលខ្ញុំធ្លាប់ដើរទៅមន្ទីរអបរំ USD គឺខ្ញុំបੰដាលបរម ដូច្នេះណាគឺយើងមានការបរំដល់ឲ្យកូនទៅដល់ទៅសាលា콜ិនវលហើយតម្រុំដល់ទៅវិទ្យាល័យទៀតគឺថាមានការភ័យខ្លាចមានការកោអីបារម្ភមែនតើគេមិនអាចដល់ទៅតែឯងម្នាក់ឯងបានទេយើងត្រូវការកលការរបស់មិនទីអប់រំដើម្បីការពារកុំឲ្យមានការរត់ពន្ធមនុស្ស អមៃមានអង្គបិស្សាជាចាហើយត្រូវឲ្យមានផ្លូវដែលមានសេវតិភាពដើម្បីឲ្យកូនដើរទៅ grocery store ឬមកទៅតាសាលាផ្សេងៗនៅជុំវិញណាយើងត្រូវការតែធ្វើការដោះស្រាយយ៉ាងសកម្មទៅលើសេវតិភាពយើងត្រូវការបកស្រាយនៅគោលការណ៍និងប័ណ្ណបញ្ជាផ្សេងៗដើម្បីបដល់នៅ កฤษឋានដរឹងមមមួយ <program> ឲ <play> uh, ្យ <học> ម uh, <rosient> ានផ្លូវដើរដ៏មានសវត្ថភាពសម្រាប់ក្មេងពីផ្ទះទៅសាលាហើយនិងពីផ្ទះទៅពីសាលាមកផ្ទះវិញហើយនឹងទៅស្ទប់ផ្សេងផ្សេងនៅជុំវិញនោះចាយើងត្រូវការការឧបត្ថម្ភគាំទ្រផ្នែករដ្ឋាភិបាលអឺលោកអ្នកទាំងអស់គ្នាគឺថាអាចសុំឲ្យ អឺសុំការជំរុញផ្សេងផ្សេងពីសហគមន៍ដើម្បីឲ្យជួយនៅក្នុងការងារនេះឲ្យខ្ញុំធ្លាប់ស្ម័គ្រចិត្តជួយអឺក្នុងសហគមន៍ទៅលើបញ្ហាសวัสดิភាពទោះជាងនេះក្តីយើងមិនមានបញ្ហានេះទេដូច្នោះឲ្យយើងអឺយើងឃើញក្មេងអាយុ2ឆ្នាំរឹបងួយក៏ ដូច្នេះហើយត្រូវមានក្រុមការងារដើម្បីត្រួតពិនិត្យនិងតាមដានទៅសវត្ថិភាពអរតដកូនទាំងអស់ណាចាអរគុណអ្នកស្រីដេវេសចាគឺថាដល់ពេល лайн ចាអរគុណអឺវាគន់បំตอบគឺ Carlos Davies ចា ដែល color color គឺមកពីកាលែងជ្រងត្រីកោនសហគមន៍ជិនដែលមានជ្រងត្រីកោននេះយេទៅខ្ញុំអាចជម្រាបអំពីអ្វីដែលខ្ញុំឆ្លងកាត់ហើយដែលពពាន់ទៅដល់កម្រិតកូនសះទៅទៀតយេទៅជោគជ័យក្នុងការសិក្សារបស់ក៏គឺអាស្រ័យទៅលើសវត្ថិភាព អរថ្ងៃនិកបដិឋានដែលមានសវត្តភិសម្រាប់សិស្សក្នុងការធ្វើដំណើរទៅនឹងមកភិសាលាវិញអជាអក្សរច empo សិស្សជាច្រានគឺមានភៀបតានតឹងនិងមានការប թ យបឋានគ្រោះធណៈច empo អង្គើអង្គកម្មផ្សេងផ្សេងក្នុងការធ្វើដំណើរទៅនឹងមកភិសាលាវិញនិយាយទៅឲ្យមានវិធានការដើម្បីដោះស្រាយអ ទៅលើភាពតានតឹងផ្លូវចិត្តហើយនឹងគ្រោះថ្នាក់ផ្សេងផ្សេងអឺដើម្បីជួយអឺចូលរួមក្នុងការអឺឲ្យមានជោគជ័យក្នុងការសិក្សារបស់សិស្សនៅពេលដែលយើងនិយាយអំពីអឺសុខភាពសាលាគឺយើងត្រូវក້າឲ្យមានសុខភាពសាលាដើម្បីឲ្យសិស្សអាចបដោតអារម្មណ៍ទៅលើការសិក្សារបស់គេដូច្នេះគឺយើងត្រូវតែធ្វើឲ្យ អររក្សាកាពីនៅសវត្ថិភាពដល់សេះចំពោះការធ្វើដំណើរទៅនឹងមកពីសាលាវិញចាចាសអឺដែលមានអាយុ16ហើយដែលកើតហើយនឹងចិញ្ចឹមនៅសហគមន៍នេះគឺត្រូវបានវាប្រហារដោយក្រុមមនុស្សមួយក្រុមនៅពេលដែលដើរពីសាលាមកផ្ទះវិញ ទុជិមមានក្រុមអឺអឺទុជិមមានផានការត្រួតផលិតនឹងតាមដានអំពីសវត្ថិភាពរបស់សិស្សកម្ដៅគឺថាហ្ស៊ូដិនមិនត្រូវបានចូលរួមទៅក្នុងគម្រោងទាំងនោះទេដូច្នេះហើយសិស្សម្នាក់នេះមិនជួបអឺតម្រូវទៅតាមគោលដៅក្នុងការធ្វើឲ្យមានជោគជ័យក្នុងការសិក្សានោះទេ លក្ខណៈហាក់គឺយើងត្រូវតែពឹងទៅលើសហគមន៍ហើយនិងសាលាដើម្បីបង្កើតនៅវិធានការដើម្បីផ្ដល់នៅសុខភាពដល់សិស្សអឺជាជាការសំខាន់ណាស់ក្នុងការផ្ដល់នៅសុខភាពដើម្បីការពៀកកំឲ្យមានអង្ភើហិង្សាផ្សេងៗដល់សាលាបន្ទាប់ពីមានការបណ្ដឹងផ្ដាល់អំពីអង្ភើហិង្សាហើយនិងការជួយដោះមើល ក្នុងការធ្វើដំណើរទៅនឹងមកពីសាលាវិញអឺខ្ញុំមាន12នាទីអឺចាមេបញ្ជាការប៉លេសយើងបានធ្វើការយ៉ាងសកម្មជាមួយនឹងសហគមន៍របស់យើងប៉ុន្តែនៅពេលដែលនិយាយអំពីមិនទីអប់រំ LBJ ស្ដីគឺគេមិនធាន់បានធ្វើនៅកាងារនេះដល់ឡើយទេចាអរគុណហ្នឹងចាគឺថាអស់ពេលពលិយហើយលោកចាចាអឺនេះនោះគឺជាចំនួនវគ្គមិនទាំងអស់ អ្នកបកស្រាយដែលយើងមាននៅក្នុងយប់នេះខ្ញុំសូមថ្លែងអំណរគុណចំពោះពេលវេលាហើយនឹងលោកអ្នកទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងការបញ្ចេញមតិអឺមតិយោបល់នៅក្នុងតែនេះទោះដោយសារជាប្រធានបទដែលมันមាននៅលើរបៀបវារៈយើងមិនអាចឆ្លើយតបនៅយប់នេះទេយើងនឹងធ្វើការដំណាក់តំណែងទៅវិញយើងខ្ញុំមានទូរសាពដំណាក់តំណែងជាមួយលោកអ្នកហើយយើងនឹងពិភាក្សាជាមួយ Dr. Baker ដើម្បីធ្វើការឆ្លើយតបទៅវិញជាងมันអាចពិភាក្សានៅយប់នេះទេចា៎ហើយអរគុណជាច្រើនចំពោះព័ត៌មានទាំងនេះហើយបើមិនជិមានវិខលបន្តថែមដែលមិនតាន់បាននិយាយអាចអញ្ជើញបញ្ជូនព័ត៌មានមកយើងទៅលោករតកេសចា៎អរគុណជាខ្លាំងបងទៀតដែលបានជួយមកក្នុងយប់នេះយើងនឹងបន្តជាមួយនឹងការយល់ព្រមទៅលើអឺតោះព្រម ប <imit> ្រកដីតិនខាងការយល់ព្រមផ្នែក A យើងនឹងធ្វើការបោះឆ្នោតធ្វើការអនុម័តយល់ព្រមទៅលើរបាយការណ៍ផ្សេងៗយើងមានមតិយល់ព្រមទៅលើហើយយើងមានអ្នកយល់ព្រមទៅលើកត្តាទស្សនៈទាំងនេះជា លោកមិលមិលមិនស្អីទេចាមានអ្វីដែលត្រូវមានប្រសាសទេដុកទ័របេណេតេមានទេអឺបាទខ្ញុំនិងអឺរបស់ឆ្នាំអនុប្រវិតដោយសារថាច្បាប់13.9มันឲ្យខ្ញុំមានវត្ថុមាននៅក្នុងការប្រជុំនេះលើកឡើងតែយើងមានវិធីក្នុងការអឺលើកឡើងវិភាកសានៅលើនេះយើងប្រហែលជាអាចធ្វើបាន អឺចម្ពោះប្រធានបទលេខ 13A អូខេអញ្ចឹងហើយលោកប៉ានិតអាចបោះឆ្នោតអឺជួយរួមបោះឆ្នោតបានលោកអឺលោកស្រីក្កែរហេតតាមពិតខ្ញុំយល់ថាយើងមានលោក Resmission មកពី EU អូគាត់បានចេញទៅហើយអឺដោយសារខ្ញុំបានរៀបរាប់ឈ្មោះគាត់ហើយ គាត់បានបំរើការដល់សេះយើងអស់រយៈពេល32ឆ្នាំខ្ញុំសូមអបអរសាទរចំពោះអអ្វីដែលគាត់សម្រាប់កន្លងមកនេះលោកអូតូមានអីទេខ្ញុំមិនមានវិភាកសាផ្សេងទេដូច្នេះអ្នកទាំងអស់គ្នាបោះចំយល់ព្រមញ៉ៃតើខ្ញុំបោះទទួលព្រមទាំងអស់លើកលែងតែ13.9ចាលោកមីលាចា យល់៥បូនីតាយល់៥សាកែយល់៥អត់ទៅហៅខ្ញុំក៏យល់៥ដែរដូចគ្នាហើយកោយល់ស្របបោះចំណត់ស្រប៥ទល់នឹង0ចាប្រធានប័ត្រលេខ13 A 13.9ចាមានអ្នកបោះមានកោយល់យល់ពិភាក្សាអីទេចាលោកមីឡា អត់មានទេចាំអញ្ចឹងទាំងអស់គ្នាបោះច្រើនដល់ស្របទាំងអស់គ្នាអនិយាយទៅអនុពវិតម្នាក់ដូចឆ្នាំឲ្យ4អ្នកយល់ព្រមហើយអនុពវិតម្នាក់ទល់នឹង5ចំនួន5បន្ទាប់មកគឺថាប្រធានប័ត្រ 14b ចាអនិយាយទៅលោកអូតូផែមិនដឹងថាត្រូវធ្វើអីនៅពេលនេះចាលោកមេឡា អ្នកតែខ្ញុំត្រូវដកខ្លួនដោយសារមានចំនួនផលប្រយោជន៍ចាដោយសារប្តីខ្ញុំគឺជា sub contract contractor ដោយសារគាត់បានធ្វើនៅក្នុងកម្រិតដូច្នេះហើយខ្ញុំសូមអញ្ជើញអ្នកស្រីក្រိတ်ហាត់ដើម្បីឲ្យខ្ញុំបង្កើតចេះដឹងចេះយើងត្រូវការញាត់ដើម្បីគ្រប់ត្រូវចាមាន1មាន2ទាំងអស់គ្នាបានចូលព្រមចាទាំងអស់គ្នាបានចូលព្រម មានប្រចាំងទេយើងមានអនុពវិធមួយដូច្នេះយើងបាន4យល់ព្រម4ទល់នឹង4ទល់នឹង0ហើយមានមនៈគឺថាអនុពវិធយើងនឹងបន្តទៅនឹងរបាយការណ៍បុគ្គលិកចារលទ្ធផលសិក្សាក៏តាមដល់លទ្ធផលសិក្សាឆ្នាំ2021 2022ខ្ញុំនឹង បន្តទៅលោក براઉન ខារីណូហើយនឹងក្រុមការងារគឺនិយាយទៅប្រកបចាប្រកបដីតិនដើម្បីធ្វើការយកប្រមនេះគឺដើម្បីកាត់បន្ថយពេលវេលាដែលយើងត្រូវប្រាបំពើគេយើងធ្វើការបាត់បង្ហាញ គឺតកតតទៅនឹងការតាមដាននិទ្ទេសសិក្សានឹងការបញ្ចប់ការសិក្សាពីចំណិត A ដល់ចំណិត G ហើយតពពាន់ទៅនឹងគោលដៅរបស់មន្ទីរអបរំខ្ញុំសូមរំលឹកលោកនិស្សិតមានឧបករណ៍និងសម្ភារៈទាំងអស់ដែលអាចប្រើបើសិនជាមានសំណួរឬមួយក៏មានចម្ងល់អ្វីយើងអាចធ្វើការស្រាយជ្រាវបន្ថែមទៀតសូមរំលឹកផងដែរតា តាមរបៀបផ្លូវការគឺយើងចាត់ចែងទៅតនធន័យផ្សេងផ្សេងគឺមានតនធន័យជាច្រានដូច្នេះខ្ញុំសូមលើកទឹកចិត្តអំពីអវ័យដែលអ្នកចាងសួរនៅយប់នេះហើយក៏ផ្សារភ្ជាប់ជាមួយនឹងប័ណ្ណបង្ហាញដែលបានខាងដើមដែលធ្វើឡើងជាមួយនឹងក្រុមការងារដែលមានការជួយរបស់ Dr. Simon នៅអវ័យដែលកូនសិស្សកម្ពុជាប្រទេសចា ចាក្រំតែបន្ទាប់នេះគឺជាការអញ្ជើញគឺថាការងាររបស់យើងខ្ញុំសូមអញ្ជើញក្រុមការងារសមាជិកក្រុមការងារបើសិនជាមានអីត្រូវបញ្ចូលបន្ថែមត定តទៅនឹងការពិភាក្សាដែលយើងចូលរួមក្នុងនាមជាក្រុមការងារដូច្នេះឲ្យខ្ញុំសូមបញ្ជូនទៅដល់ជំនួយវិទ្យាតទៅ Dr. Camrener ចាចាជម្រាបសួរគោរព Dr. Baker ហើយនឹងក្រុមការងារ Albeje de និងសហការ ខ្ញុំនឹងចាប់ផ្ដើមដោយមានប័ណ្ណបង្ហាញដូចជាប័ណ្ណបង្ហាញអតកតងនឹងអលទ្ធផលសិក្សារបស់សិស្សវិទ្យាល័យចំពោះអំពីព័ត៌មានផ្សេងៗគឺដុកទ័រសេប្រានហើយក៏យើងនឹងបង្ហាញថាតាតាទីតាំងសាលាយើងអធ្វើទៅតាមអ្វីដែលយើងធ្វើដល់វិធីណា អឺខ្ញុំសូមអរគុណដល់តើឡានហើយនិងការក្រុមការងាររបស់ក៏ហើយនិងបុគ្គលិករដ្ឋបាលនិងមេដឹកនាំទាំងអស់យើងតេតតងអំពីតម្រូវការ PA ដល់ G ដែលតម្រូវឲ្យមានទឹកបំផតនិយាយទៅមេដឹកនាំបិតារបស់យើងត្រូវទទួលតំណែងតម្ដងយ៉ាងច្រើនមែនតែនតេតតងនឹងតម្រូវការ ATJ នេះ អឺគឺយើងមានអវគ្គសិក្សាចំនួន15តកតងពីមកជាជ្រើសរើសរហូតដល់មកជាដែលត្រូវទៅត្រូវតែធ្វើអគឺធ្វើឲ្យកូនសិស្សតម្រូវឲ្យកូនសិស្សយើងអតំតទៅបាននៅតម្រូវការដែលតម្រូវទឹកបំផត់នៅខាងស្ដាំនេះគឺចំនួនឆ្នាំដែលអកម្មវិធីសិក្សានៃកម្មវិធីសិក្សា បន្ទាប់នេះគឺដើម្បីដើម្បីជួយបំពេញទៅតាមតម្រូវការអឺ PA DG អញ្ចឹងទៅអពេទ្យជនដែលមានការប្រកួតប្រជែងគឺមានចំនួនជាង20នាក់អនតបនេះគឺអឺតម្រូវការរបស់គេទីក្នុងការបញ្ចប់ការសិក្សាតាក់ទងនឹងភាសាអង់គ្លេសតាក់ទងនឹងប្រវត្តិសាស្ត្រអឺ វិទ្យាសាស្ត្រសង្គមអឺអឺកំណត់វិជាកតម្រូវកម្ម4ឆ្នាំអឺការអប់រំកាយគឺតម្រូវកម្មកណ្ដាលអឺវិទ្យាសាសអនុវត្តក៏តកតើនឹងតម្រូវកម្មទៅឯតជាការមានក្រេឌីតចំនួន60សម្រាប់អឺអ្នកបញ្ចប់អ្នកសិក្សាថ្នាក់អឺចថ្នាក់ចុងក្រោយនៅវិទ្យាល័យ កម្មវិធីក៏នេះគឺកម្មវិធីសិក្សានៅ pathway ឧទាហរណ៍ការងារទាំងអស់គឺ Capelo ពី California ជេនេះគឺជាវគ្គសិក្សាដែលសិស្សត្រូវតែសិក្សាដើម្បីតម្រូវទៅតាមតម្រូវការ ATG នេះគឺជាព័ត៌មានងាយៗដើម្បីជួយរំលែកដល់សហគមន៍របស់យើងជាមួយនឹងហើយនឹងបុគ្គលិករបស់យើងដើម្បីទំនាក់តំណែងនូវព័ត៌មានទាំងនេះ ទៅដល់អនុជាតិល័យអឺមេតាបេតាក្នុងសមាជិកសិក្ខគមរបស់យើងបន្ទាប់នេះគឺថាសាលាវិស្វកម្មខាងមកប្រជាអំពីវគ្គសិក្សាខ្ញុំមានសំណួរតិចតាអឺខ្ញុំមានសំណួរដូចសារមានស ্লাই 2ផ្សេងគ្នាសំលោកបង្ហាញអំពីអ្វីដែលយើងមិនមាន តែតម្រូវការមិនមែននៅក្នុងតម្រូវការ A ទៅ G តែការវិទ្យាសាស្ត្ររបស់យើងត定នឹងការបញ្ចប់ការសិក្សាវាត定ទៅនឹងតម្រូវការ PA ទៅ G ឬមួយក៏មានអវ័យដែលមិនតម្រូវការចាអវ័យដែលខុសគ្នាគឺការអប់រំកាយតែប៉ុណ្ណោះឯងចា អញ្ចឹងអ្វីដែលតាមត្រៃការគឺត្រូវតែតកតងណែត្រូវតែមិនប៉ិនតាមតម្រូវការអេតជីចាស់សេះត្រូវតែយ៉ាងហោចមានបន្ទុកដូច្នេះតាមបទបសិនចែកកូនសេះដែលមានបន្ទុក ខ្ញ <irgendw carbono> ុំគិតថាជិះសំណួរដល់ល្អ។វគ្គសិក្សាពីរដែលតាមលំដាប់លំដោយណានៅក្នុងកម្មវិធីភេទវាទាំងអស់ចា៎នេះតើចា៎នោះឲ្យជិះសំណួរដល់ចောင်းសួរនេះតើតើនៅក្នុង website ជាមួយនឹងអឺ Facebook កម្មវគ្គសិក្សាវិស្វកម្មនៅមកប្រជានេះគឺវគ្គសិក្សា អឺនៃការបង្រៀនពីព័ត៌មានទាំងនេះនៅក្នុងចំណ alé នេះនេះគឺជាវិធីបង្រៀនដើម្បី metadata ក្នុងការទទួលព័ត៌មាននេះចាចំពោះព័ត៌មានចុងក្រោយដែលខ្ញុំចង់ចាក់រំលែកគឺថាធ្វើម៉េចដើម្បីយើងធ្វើតាមទៅតាមការវិធិប្រយ័ត View trial meeting ចាទាំងគ្រូទាំងបុគ្គលិករដ្ឋបាលហើយនឹងទីប្រឹក្សាសាឡា ដើម្បីតាមដានឲ្យសិស្សជួបប្រទះនៅតម្រូវការពី A ដល់ G Dr. Sipra នឹងចែកដំណ ্লাই នៅតនន័យអំពីការវាយដំណ ্লাই ទៅលើតម្រូវការក្នុងក្រមប្រឹក្សាសាឡាធ្វើសម្រាប់តម្រូវការ A ទៅ G Dr. Sipran អាចចែកចាយពីតនន័យពី A ទៅ C ចា A ទៅ G តម្រូវការ A ទៅ G ចាតាមានសំណួរអ្វីតើតើនឹងរំដំបាននៅវគ្គសិក្សាទេ ឬមួយក៏ភាពខុសគ្នារវាងតម្រូវការ A ទៅដល់ G ហើយនិងតម្រូវការក្នុងការបញ្ចប់ការសិក្សាផ្សេងផ្សេងទៀតតើវាអាចនឹងជួយឲ្យយើងយល់ទេបើមិនជួយយើងអាចលើកឡើងនៅអវ័យនៅក្នុងអំឡុងពេលកំពុងធ្វើបតបង្ហាញឬមួយក៏ចាំដល់ចប់អឺអឺធ្វើបតបង្ហាញដើម្បីសួរ និយាយតែយើងអាចធ្វើទាំងពីរចាំចាប់ក៏បានចាំហើយក៏បានអញ្ចឹងខ្ញុំចាំចាស់ចាំធ្វើចប់ចាំខ្ញុំសួរខ្ញុំចង់និយាយអំពីការបញ្ចប់សិក្សាក្នុងតម្រូវការពី A ដល់ G ចិត្តតែការបញ្ចប់ការសិក្សាមិនមែនថាមិនសំខាន់គឺវាសំខាន់និយាយតែទិសដៅសមត្ថតឬនឹងអរដមភាពលុះនេះយើងនៅពិភាក្សាដល់ផ្ដោតទៅលើកលការនេះ លោកនឹងស្ដាប់នៅព័ត៌មានចំនួន2ផ្សេងគ្នាយើងនិយាយអំពីតម្រូវការអេតដល់ជីហើយនៅអត្រានៃការបញ្ចប់ការសិក្សាឬមកគាត់យើងតាក់ទងពីការបំពេញបានតាមតម្រូវការអេធីជីឯក៏ពីលើកមុនយើងនិយាយអំពីកង្វះខាតនៃការចងអល់បង្ហាញអឺខ្វះនៅសេចក្ដីក៏ខ្លះខ្លះ និយាយតែតាមដានអានៅពេលដែលយើងកំពុងតែធ្វើគឺថាមើលថាសិស្សដល់ដល់ណាហើយនៅពេលដែលកំពុងរៀនមើលទៅលើវគ្គអប់រំហើយនឹងកម្រិតបន្ទុកតែគេមានថាគេធ្វើបានឬមកគេធ្វើមិនតាន់នៅតាមរើការនិយាយទៅចំពោះ A ទៅជា On Track នេះគឺតាកតងទៅនឹងសេចក្ដីក៏ដែលដឹកនាំ គឺតកតងទៅនឹងសាសថ្នាក់ទី8នៅក្នុងវិទ្យាល័យដូច្នេះយើងចង់ឲ្យមានព័ត៌មានអាចສົ່ງ metadata មានប្រសាម្ដងទៀតនិយាយទៅការបំពេញបានតាមតម្រូវការ ETC នេះគឺយើងតម្រូវឲ្យមាននៅចុងបញ្ចប់នៃការសិក្សាតែ អន្តរកម្មគឺតម្រូវការ matrix custom part គឺយើងតាមដានទៅលើវគ្គសិក្សា hay នឹងបន្ទុកដែលគេទទួលបានឧទាហរណ៍បើសិនជាលោកបានបន្ទុក A បើសិនជាសិស្សបានបន្ទុក A នៅក្នុងភាសាអង់គ្លេសដូច្នេះហើយគឺថាគេធ្វើទៅតាមបានតាមទិសដៅនៃតម្រូវការនេះបើសិនជាខ្វះគឺយើងនឹងធ្វើការសម្រាប់ស რულ នឹងតាមដានទៅតាមនោះ ខ្ញុំសូមសួរសំណួរមួយមានការណែនាំអំពីកម្មវិធីប្រព័ន្ធអាយរ៉េឌីតើមានសេចក្ដីណកដឹកនាំអ្វីក្នុងវិស័យនេះទេរឺមកដូចយើងគ្រាន់តែមើលទៅលើការវិយតម្លាយក្នុងរយៈពេលដែលវិយតម្លាយនៅទេនិយាយទៅកម្មវិធីតាមដាននៅពេលដែលកំពុងកើតឡើងគឺយើងមើលនៅពេលណាក៏បានដែរ អកូនសិស្សដែលរៀនបានទទួលបន្ទុកឲ្យនឹងអគ្រូបានបង្រៀនយើងអាចមើលទៅលើមូលហេតុរឹសគល់ថាហេតុអ្វីឧទាហរណ៍យើងមើលទៅសិស្សរៀនគណិតវិទ្យាថាតើសិស្សត្រូវការកាកកុំត្រអ வை ខ្លះឲ្យថាគេត្រៀមខ្លួនឲ្យរឺនៅក្នុងការចូលរួមក្នុងនេះដោយលោកមានភាសាខាងដើមអញ្ចឹងគឺថា ក uh, ង្វេតផាតវេទាំងអស់យើងនិយាយទៅបើសិនជា search មិនបានពេញបានតាមអវ័យដែលយើងត្រូវធ្វើ100%ទេតើយើងមានទិន្នន័យអវ័យខ្លះដើម្បីពិភាក្សានិងដោះស្រាយទៅតែយើងមានព័ត៌មានហើយកំណត់អវ័យខ្លះ ដើម្បីបំពេញទៅតាមអ្វីដែលយើងចង់បានហើយយើងបានសិក្សាឆ្លៃជ្រាវនៅពេលនេះនៅពេលណាមួយផែជ័យអាចនឹងផ្ដល់នូវសេវាបន្ថែមដើម្បីប្រកាសថាសិស្សទាំងនោះទទួលបានចាអញ្ចឹងសូមចាំសិនយើងមានពព័មានក្នុងមកដល់ក្នុងស ্লাই ด์បន្តបន្តនេះចាយើងមានសំណួររหัสមួយយើងធ្លាប់មានរបាយការណ៍ ការត្រៀមលក្ខណៈចូលមហាវិទ្យាល័យជាតិស្រាច់ដែលចាយទៅដល់ក្រមគ្រូសានិយាយទៅក្រមតយើងកងត្រាជាមួយគឺគេអាចបានបានបញ្ចាក់ហើយអញ្ចឹងយើងអាចបានធ្វើទេយើងកំពុងតែកងត្រាចំណោះយើងធ្លាប់ធ្វើប៉ុន្តែបច្ចុប្បន្ននេះមិនបានធ្វើទេអញ្ចឹងអញ្ចឹងសិស្សដែលចូលរៀន នៅក្នុងសាលាក្នុងពេលណាមួយគឺត定ទៅនឹងកម្មវិធីអនត្រាក់ក្នុងតម្រូវការអេតដាជីខ្ញុំគិតថាប្រហែលជាក្រុមមួយដែលខ្ញុំចង់ឲ្យដុកទ័រសុកមននិយាយទៅគឺថាក្រុមដែលត្រូវទទួលនៅវិញ្ញាបនបត្របំពេញដែលມັນត定ទៅនឹងតម្រូវការអេតដាជី យើងមានក្រុមសិស្សដែលទទួលនៅវិញ្ញាបនបត្របំពេញការសិក្សានោះគឺជាសិស្សដែលតកតងសិស្សទាំងនោះគឺទទួលបានគេថាទទួលមេរៀនអក្ខរាឲ្យហိုင်းនឹងការសិក្សាផ្សេងផ្សេងដើម្បីឲ្យខ្លះជាអក្ខរានៅពេលដែលគេធំឡើងមួយទៀតចា Dr. Brown ខ្ញុំចង់បានការបំភ្លឺតើមានន័យថាម៉េចថា on track សម្រាប់ថ្នាក់ទី9បញ្ចូលទៅក្នុងតម្រូវការសម្រាប់គណិតវិទ្យាតើមុខវិជ្ជាគណិតវិទ្យាណាមួយដែលបំពេញទៅតាមតម្រូវការ A ទៅ G បសិនជាអ្នកមិនលឺមិនធ្វើតាមនកលការទាំងនោះទេទោះបីជារៀនគណិតវិទ្យា អធ uh, tā ្យាពេលឆ <Kalongada> ្នាំកឡាមាក៏ដោយគឺអ្នកមិនត្រូវទៅតាមតម្រូវការអេទៅជីទេបសិនបើសាសมันបានរៀនគណិតវិទ្យាអធ្យាប្រាចាគណិតអធ្យាប្រាមួយគឺថាត្រូវតែ តាមរយៈការរៀនម៉ាត់គឺ3ឆ្នាំអញ្ចឹងក្រុមអតិបរងឬមួយក៏ធនីមិត្តហ្នឹងកាលមុនយើងធ្លាប់បង្រៀនអតិបរាត្រៀមប៉ុន្តែយើងហាក់យើងមិនបង្រៀនការត្រៀមមុខវិជ្ជាត្រៀមអតិបរាទៀតទេ មកអកនដែលបានមិនភ្លឺទី2បើសិនជាមិនបានបន្ទុកស៊ីទេគឺនៅតែមានលក្ខតិបក្នុងការបញ្ចប់ការសិក្សាដូចសារមានការរៀនកណិតវិជារយៈពេល4ឆ្នាំដូច្នេះហើយឋានទី9มันបញ្ចប់អនាគតការត្រៀមលក្ខណៈជាស្អាតសម្រាប់ចូលហាវិทยาลัยឬមួយក៏ការត្រៀមលក្ខណៈផ្សេងទៀតនោះទេចា៎ ចូលអរចាប់ចាប់តិចតិចតាចាចង់ទទួលការបំភ្លឺនៅបញ្ហានេះអឺអញ្ចឹងអត់អីអូខេអញ្ចឹងយើងនឹងបន្តទៀតយើងតកតឹងទៅនឹងអត្រាអឺបញ្ចប់ការសិក្សាជីវទុទៅចាមុនជំងឺឆ្លងគឺមាន89.20%តាមបតើទោះបីជាភាពខុសផ្ល្លាយគ្នារវាងក្រមជំនាញ ដែលទាំងអស់គឺថាមានការខកខុសគ្នាពេលមួយឆ្នាំទៅមួយឆ្នាំអត្រាបញ្ចប់ការសិក្សាក្នុងរយៈពេល20ឆ្នាំកន្លងមកគឺលឹះពីអវ័យអឺដែលដៃគូអបរំរបស់យើងនៅទូទាំងប្រទេសទៅទៀតនេះទៅក្នុងរយៈពេល ចំណងជើងគឺមាន87.50%ហើយអត្រាបញ្ចប់ការសិក្សាគឺផ្លាស់ប្តូរពីឆ្នាំមួយទៅឆ្នាំមួយពីពេលមួយទៅពេលមួយចា៎ដូច្នេះយើងគឺរងមមគូសំចារងនំណាស់ក្នុងចម្ពោះអត្រានៃការបញ្ចប់ការសិក្សាយើងនឹងនិយាយអំពីតម្រូវការដែលត្រូវតាបញ្ចប់តាមតម្រូវ២ A ទៅជេ ដែលត <saidly> <said> ែក្នុងអំឡុងពេលជំងឺរាតត្បាតគឺអត្រាមានចំនួនទៀតតិចនឹងត្រូវពិនិត្យទៅមើលបន្ទាប់ពេលអឺជំងឺរាតត្បាតហើយក្រោយជំងឺរាតត្បាតគឺថាសិស្សមានការងើបឡើងវិញអឺការផ្លាស់ប្ដូរមានតិចមែនតែនមានប្រហែលជា2% សំណើដែលសូមមុននេះតថ្នាក់សម្រាប់បញ្ចប់ការសិក្សាតម្រូវឲ្យកម្មធ្វើតាមតម្រូវការអេទៅជីណាចាចាំឡើយគឺមិនមែនទេចម្ពោះសិស្សដែលទទួលបន្ទុក D អទទួលបញ្ចប់ការសិក្សាប៉ុន្តែมันបានធ្វើតាមតម្រូវការអេទៅជីទេនៅចម្ពោះអ អត្រានៃការបំពេញតាមតម្រូវការ EBITDA គឺបាន58.6%និយាយទៅគឺហាក់មានអត្រានេះគឺហាក់មានការថិតថេរក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះនិយាយទៅតម្រូវការបញ្ចោតនៃការបំពេញបានតាមតម្រូវការ EBITDA នេះ បានឡើក្នុងរយៈពេល pandemic ប៉ុន្តែមានការថយចុះបន្តិចបន្ទាប់ពីនោះបើមិនជាយើងមិនទៅលើអាមេរិកកាំងខ្មើអាពណ៌ខៀវខ្ចីនេះគឺភិររយនៃមុនមុន pandemic មុនចងងើឆ្លងពណ៌កម្ពុជានោះ1%នោះគឺជាការសម្រេចបានការកើនឡើងនៅ ក្រោយគឺថាបានមួយតែមួយភាគរយទេពេលនៅតាឡើងដណ្ដាប៉ុន្តែគឺថាការកើនឡើងមានអត្រាថយចុះប្រៀបធៀបទៅមុនជំងឺឆ្លងរាដាទាំងនេះចាអឺបហាជាអាចមានការផ្លាស់ប្ដូរក្នុងប្រព័ន្ធនៃតម្រូវការអេតជីអានេះគឺការឡើងនៅទូទាំងរដ្ឋ មិនមែនជាការភញផ្អើលទេនិយាយទៅការសម្เร็จបាននៅពេលនេះគឺមានការខ្ពស់ជាងមុនជំងឺរដ្ឋបាលទៅទៀតនិយាយតាមរយៈពេលឆ្លងនេះឲ្យដឹងអត្រានៃការសម្เร็จបានគឺមានការកើនឡើងនិយាយអំពីការបំពេញ ក uh, ម្មវិធី ATG ដែលហៅថាតាមវិធី on track នេះចាទៅតាមកម្រិតធ្នាក់ផ្សេងផ្សេងយើងមើលទៅលើថ្នាក់ទី9នៃទៅថ្ងៃទី1អឺគឺបាន100%ប៉ុន្តែគេមិនមែនបញ្ចប់ថ្នាក់ទី9បែបនោះទេ ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះការខ្វះចន្លោះនៅតាមការបំពេញបានតម្រូវការអេទៅជីនេះគឺថាមានអចំនួនតិចមនយាយថាការងារមានភាពបសារឡើងណាស់ណានោះទេប៉ុន្តែក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះគឺថាហាក់មានភាពនឹងណហាក់ដូចជាល្អបើយើងមើលទៅតាមលំអាននោះគឺថា គេបញ្ចប់ការសិក្សានៅថ្នាក់ទី9នៅកម្រិតណាមួយនេះតើសក្ខខ្លះប្រហែលជាមិនពេញបានល្អដោយសារបានបន្ទុក D ឬក៏ C ច្រើនមួយចំនួនណាចាអ្នកបំពេញបានផ្សេងផ្សេងនៅថ្នាក់ផ្សេងទៀតគឺមានឡើងមានចំនួនខ្ពស់ជាង តើតេ9មន្តិចញ្ញាវិភាសាសិក្សាផ្សេងផ្សេងមានការសិក្សានៅລະດັບកដៅដើម្បីឲ្យគេទៅធូរបាននៅបន្ទុកក្នុងកម្រិតតម្រូវឲ្យមានអឺលំអានគឺឲ្យដូចគ្នាចម្ពោះក្រមសាស្ត្រទាំងអស់ នេះទៅមានកិច្ចការពេដែលតើសំខាន់ក្នុងរឿងនេះតាប្រព័ន្ធអ្វីដែលយើងអាចផ្លាស់ប្ដូរដើម្បីកុំឲ្យមានការធ្លាក់ចុះពី100%ទៅដល់52%នៅបំណាច់ឆ្នាំនេះមួយដូច្នេះហើយដើម្បីឲ្យធ្លាក់ចាញ់ពីកុលដាតទៅនេះហើយយើងក៏មានឃើញការថយចុះបន្តទៀតក្នុងឆ្នាំ នៅក្នុងឆ្នាំប្រមាណប្រមាណឆ្នាំកន្លងម т ានទីមួយគឺថាប្រព័ន្ធនៅក្នុងអ្វីដែលធ្វើឡើងក្នុងប្រព័ន្ធទាំងមេទីពេកគឺសម្រាប់ក្រមសះមួយក្រមចាដរិញនេះបើសិនជាមានសំណួរអីមុននឹងខ្ញុំបន្តទៅស ্লাই បន្ទាប់នេះគឺសូមមេតាសួរនៅពេលនេះដូច្នេះដើម្បីយើងឆ្លើយតបនៅអ្វីដែលអា លោកអ្នកឆ្ងល់ខ្ញុំគិតថាអឺឆាកនេះគឺមានព័ត៌មានចម្ងល់លោកមេឡាចាអឺក្ល័យៗនៅក្ល័យៗគឺថាការបញ្ចប់ការសិក្សា High School របស់យើងគឺផ្សារភ្ជាប់ទៅនឹងតម្រូវការ A ដល់ G អ្វីដែលខុសគ្នារវាងការបញ្ចប់ការសិក្សានៅ High School និងតម្រូវការ B ទៅ G គឺតែកតទៅនឹងគណិតវិទ្យា យើងតម្រូវឲ្យមានធនានគណិតវិទ្យាពីឆ្នាំបន្តតាមទៀតហើយយើងតម្រូវការឲ្យមានការអប់រំកាយចាស់ទទួលបានចាស់ខ្ញុំពិប្រាពាកបัហ្វឺបានឲ្យខ្ញុំរញនិយាយទៅຕົວលេខនេះគឺបញ្ជាក់នៅអវ័យដែលយើងបានធ្វើនោះក្នុងមុខវិជ្ជាមកក្នុងមុខវិជ្ជាគណិតវិទ្យា លក្ខណៈនៅដល់ពេលខ្ញុំទៅដល់ឋានៈទី2គឺសិស្សត្រូវទទួលបាននៅការបញ្ចប់ការសិក្សាចា៎និយាយទៅបញ្ហាជាមានបញ្ហាមួយជានៅនិយាយទៅភាសាអង់គ្លេសគឺតម្រូវឲ្យរៀន4ឆ្នាំដូច្នេះគឺมันមានវគ្គបន្តថែមក្នុងការបំពេញតាមតម្រូវការអេទៅដល់ជីទេចា៎ស ্লাই បន្ទប់គឺយើងនិយាយអំពីវិស័យផ្សេងផ្សេងដែលសិស្សខកខានមិនបានបំពេញ ហើយ <sniff> ប <moż un Lilium> ើមិន <täus> ជ <-rzy bursting iniliz çevre> <täus> ាតេតងទៅដំណក់ជាម៉ាត់គឺគេត្រូវតែធ្វើហើយបើមិនជាតេតងទៅនឹងសិស្សតែចាប់ដើមអឺរដូវកដៅប៉ុន្តែបើមិនជាតេតងនឹងធ្នាក់ខ្ពស់គឺមានកម្មវិធីផាតវេដែលត្រូវធ្វើអឺចាការជាក់ស្ដែងដែលមានវគ្គសិក្សាពេលបន្តថែមទៀតនោះគឺជួយសិស្សដើម្បីឲ្យស្ដារឡើងវិញ នៅមុខវិជាមិនបន្តែវាមិនប្រកាសជាមុខវិជាគណិតវិទ្យាលោកបានយើងទៅលើអឺសំបញ្ចប់ញោមបសនានឹងនេះចានិយាយទៅអឺក្រុម Hispanic ហើយនិងក្រុមអមរិកកណ្ដាលខ្មៅគឺថាมันបានបំពេញមុខវិជាមួយឬមួយក៏ច្រើនចាំ ជាជាងសាសផ្សេងផ្សេងណាស់តែទៀតចា៎នេះគឺជាពរណាមមួយដែលពិភាក្សាជាបន្តបន្តចាដុកទ័រឡងកាលពី2-3ខែកន្លងមកនេះនិស្ស័យអំពីកត្តាសំខាន់នៃការចម្រើនការសិក្សាមុខវិជ្ជាម្ដងនេះជួយទៅជួយឲ្យសិស្ស រៀនបានល្អនៅក្នុងមុខវិជ្ជាអជាប្រពេចកណិតចរៀនពេចកណិតនិយាយទៅបើសិនជាសិស្សទាំងអស់អបំពេញតម្រូវការឯតជាចម្ពោះថាតែ9តើយើងសិស្សអាស៊ីធ្វើធ្លាក់ចោ ព <imlifting> ន <im ្តែមានការការថយចុះមានការកាលឡើងសម្រាប់អំ ريط ខ្មៅតើនោះមានន័យថាការពលឿនការសិក្សាគណិតវិទ្យាអឺមន្ត្រំតើធ្វើឲ្យបភាឡើងនៅក្នុងមុខវិជ្ជាម៉ាត់ទេប៉ុន្តែអាចបំពេញទៅតាមតម្រូវការអេទៅជីបានអឺយើងបាននិយាយអំពីការត្រៀមជាស្រេចក្នុងការចូលមហាវិទ្យាល័យ យេតើគឺយើងមានព័ត៌មានសំខាន់ៗដែលបញ្ជាក់ MP ជាការបញ្ចប់កសាសាបានល្អ ទោះថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យសិស្សថ្នាក់ទី6របស់យើងនឹងអឺរៀនឈ្មោះចោះឈ្មោះចូលរៀននៅក្នុងថ្នាក់អឺមេលេមួយយ៉ាងគេហៅថា math accelerated សម្រាប់ថ្នាក់ទី6ហ្នឹងណាពីព្រោះអីកាលណាពួកគេចោះឈ្មោះយកថ្នាក់កម្រិតខ្ពស់ហ្នឹងយើងមិនចាំបាច់ជជែកអំពីបញ្ហាស្បុកស្ mailing រៀនมันកើតដូចយើងកំពុងតែជជែកឥឡូវនេះទេ អាម្ដងទៀតខ្ញុំអត់ចង់និយាយធ្វើការបញ្ជាថាសិស្សអាមេរិកក្មៅណាគឺថាមានការរៀនអនថយខាងផ្នែកយកឋានៈមេលេខ Math Accelerated ពីព្រួយវាជាចំណុចសំខាន់ណាអបីដល់ខ្ញុំចង់ធ្វើការបញ្ជាស្របទៅតាមសន្និបាតពិលោកមេលឺនោះគឺថាអាចមានសមត្ថភាពរៀនយកបានស្របតាមកម្រិតឋានៈ អាយើងធ្វើនេះមិនមែនស្រោបទៅតាមអាចមានសមត្ថភាពរៀននៅពេលចុងឆ្នាំពេលយកថ្នាក់មេលេខថ្នាក់គណិតសាស្ត្រនោះទេគឺវាសំស្រោបទៅតាមពីថ្នាក់ទី9មកដោយយើងសួរដឹងថាតើថ្នាក់របៀបណាដែលសេះរៀនយកដើម្បីបំពេញស្រោបតាមការតម្រូវ A3G នោះអាយើងមិនចង់ឲ្យយើងមិនចង់ជជែកអំពីចំនួនថ្នាក់តម្រូវទាំង15 ឋានៈនឹងទាំងអស់នោះទេបានតែយកមួយឆ្នាំម្ដងមួយឆ្នាំម្ដងធ្វើជាមួយឲ្យគ្រប់ទាំង15ឆ្នាំហ្នឹងហើយយើងសួរថាតើនៅពេលដែលសិស្សយកឋានៈ A3G នេះមួយនេះហ្នឹងតើគេបានបន្ទុក C ឬក៏កាន់តែខ្ពស់មែនទេដូចជាយើងរថបណ្ណហ្នឹងអញ្ចឹងណាគឺថាយើងចង់ដឹងថាតើអ្នករថបណ្ណហ្នឹងរត់ដល់កន្លែងមួយពីកន្លែងមួយទៅកន្លែងមួយទេមុននឹងដល់ទិសដៅត្រូវបញ្ចប់នោះ លោកមីឡឺនឹងទុកពេលសម្រាប់ឲ្យធ្វើការលើកបង្ហាញព័ត៌មានជាបន្តយើងនឹងទទួលមកពីក្រូសឡើងវិញអំពីថ្នាក់តម្រូវហៅថា A-truji នឹងដើម្បីជជែកពន្យល់ប្រាប់ថាតើថ្នាក់ជាក់លក្ខវិបណាដែលសេះនឹងត្រូវរៀនយកខ្ញុំអត់ទាន់មានព័ត៌មានច្បាស់លាស់ទេក្នុងពេលឥឡូវនេះដូច្នេះរងចាំសិន២-៣ខែទៅមុខយើងនឹងលើកពីក្រូសឡើងវិញ ខ្ញុំដឹងហើយថានៅមានការលើកសួរច្រើននេះហើយអ្វីដែលដុកទ័រប៊ុនីតេសចង់និយាយនោះណាយើងដឹងហើយថាតើសិស្សបំ ải តាមក្រុមនេះដែលបានរៀនបញ្ចប់យកឋានអេត្រ៊ូជីអឺសិស្សខ្លះគឺរៀនបញ្ចប់ពីសាលា High School ក៏ប៉ុន្តែគេអាចបានរៀនបញ្ចប់យកឋានតម្រូវអេត្រ៊ូជីនោះទេ ឥឡូវហ្នឹងយើង <imited> ឃើញហើយសិស្សថ្នាក់ទី12ហ្នឹងគឺថាយើងទុកអកការឲ្យគេរៀនសងថ្នាក់ឡើងវិញសងបន្ទុកឡើងវិញឥឡូវហ្នឹងយើងមើលទៅប័ណ្ណចៃទៅតាមក្រុមសិស្សទាំងអស់ហ្នឹងជេចមុនគេអំពីសិស្សអាមេរិកកាំងខ្មៅចម្ពោះសិស្សដែលរៀនបញ្ចប់ពី High School ប៉ុន្តែអាចបានយកថ្នាក់ A-G ហ្នឹងគឺថាមានចំនួន20%បានមិនបានរៀនយកថ្នាក់ A-G ហ្នឹងមួយថ្នាក់ កថាវិមានចំណុច1មិនមែនថាមួយថ្នាក់ទេហើយខ្លះទៀតគឺថាអត់បានយកអឺគេហៅថាពីរចំណែកបានតែ15ចំណែកនឹងគឺថាសិស្សអត់បានយកមួយចំណែកឬក៏ពីរចំណែកបានន័យថាគេរៀនចាប់ high school ប៉ុន្តែខ្វះក្នុងចំនួន15ចំណែកដែលតម្រូវឲ្យរៀនបញ្ចប់យកនឹង ហើយសិស្សខ្លះហ្នឹងគឺថាមានការបាត់បង់มันបានយកឋានអេត្រូជីរីខ្វាយម៉ិននឹងច្រើនណាស់ដែលគេមិនអាចមានសមត្ថភាពរៀនសងពេញបានអឺជាពិសេសសិស្សអមេរិកខ្មៅហើយនិងសិស្សឡាទីណូហ្នឹងគឺថាមានបញ្ហាធ្ងន់ជាងគេដោយមូលហេតុថាมันបានយកឋានឲ្យបានគ្រប់គ្រាន់ស្របតាមការតម្រូវ អាជាទូទៅគឺថាបើយើងມັນបានយកឋានអេត្រូជីនឹងបានថាយើងມັນបានយកអវ័យជាច្រើនចំណែកផ្សេងផ្សេងទៀតយើងបានចែកអំពីនេះអំពីចំណុចនេះឥឡូវខ្ញុំនិយាយអំពីលទ្ធផលជោគជ័យវិញម្ដងអវ័យដែលយើងបានធ្វើដើម្បីដោះស្រាយបញ្ហារាំងស្ទះនេះ ដូចនេះខ្ញុំចង់លើកបង្ហាញអំពីចំណុចល្អមួយហើយមានអ្នកជជែកអំពីសិទ្ធិធនៈទី9មានការសិក្សាស្រាវជ្រាវបញ្ជាក់ថាលើកបង្ហាញអំពីចំណុចសំខាន់នៅពេលសិទ្ធិធនៈទី9នៅពេលណាសិស្សរៀនបញ្ចប់ឋានៈទី9ហើយអាច មានសមត្ថភាពយកឋានផ្សេងផ្សេងទៀតបានគាត់ថាមិនអីទេគេនឹងអាចមានសមត្ថភាពរៀនចប់ពីសាលា High School យ៉ាងត្រឹមត្រូវឥឡូវនេះយើងឃើញហើយគឺថាយើងមើលទៅតាមតារាងនេះទៅគឺថាការណាសិស្សបានរៀនល្អក្នុងឋានទី9ហើយគឺថាគេតែងតើគេច្រើនតែមានសមត្ថភាពអាចរៀនបញ្ចប់ទៅដល់ចុងទីបានអញ្ចឹងហើយឋានទី9នឹងគឺវាសំខាន់ណាស់ អាអ <călip–> ាស <hablarat Christmas> ាឡារៀន براઉન នឹងបានធ្វើបានរៀបចំការប្រកួតទីសាលបងមុនគេនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាយើងនេះដើម្បីជួយសិស្សយើងពិនិត្យមើលតើអាគឺថាមានតាសាឡា براઉન ទេដែលបានបង្កើតកម្មវិធីរបៀបនេះអាយើងមើលសិស្សអាមេរិកខ្មៅដែលបានទទួលពិន្ទុ credit នៅពេលឆ្នាំរៀនឆ្នាំទី9នោះគឺថាអឺ នេ so here, so ះគឺជាការបង្ហាញភាពលូតលាស់ជាកម្រិតមជ្ឈុំនៅក្នុងប្រព័ន្ធរបស់យើងនេះគឺថាកម្រិតមជ្ឈុំសម្រាប់សេះអាមេរិកខ្មៅនឹងគឺថាវាធ្លាក់ចុះក្រោមជាងគេឥឡូវនេះបើយើងពិនិត្យមើលសាលារៀន Browning វិញគឺថាសេះអាមេរិកស្បែកខ្មៅនឹងគឺថាមានកម្រិតខ្ពស់ជាងសាលារៀនផ្សេងផ្សេង ស <esi> ាឡារៀនអ៊ំ براਊ នីងនេះអត់មានតម្រូវឲ្យសិស្សត្រូវមានពិន្ទុ GPA ខ្ពស់ខ្ពស់សម្រាប់ចូលរៀននោះទេហើយសាលានឹងគឺថាមានចំនួនសិស្សអមេរិកកំៅច្រើនដែលចូលរៀនដោយមិនឥតដោយឥតមានពិន្ទុ GPA ពីសាលា America School មកនោះហើយអ្វីដែលដែលយើងធ្វើជួយសិស្សហ្នឹងគឺថាមានការ ប្រងប្រែងជួយសហគមន៍ដៅចចេកអំពីក្រមមនុស្សធម៌តំណៈតំងរៀបមនុស្សឲ្យមនុស្សធម៌នឹងសេះឲ្យរបៀបមសុបាយប្រើការផ្ដោលេខបន្ទុកអចាងវាងនៅសាលារៀន براউ ននឹងគឺថាបានបំពេញកិច្ចការបានល្អណាស់ ដូច្នេះយើងសង្ឃឹមថានៅពេលដែលយើងឃើញសិស្សនៅក្នុងសាលា Brown នឹងដែលនឹងរៀនបន្តទៅ4ឆ្នាំទៅមុខនោះជារយៈពេល4ឆ្នាំទៅមុខយើងសង្ឃឹមថានឹងអាចមានភាពចន្លោះអីក្នុងខាប់លទ្ធផលរៀនខុសគ្នាអីនោះទេដូច្នេះក្នុងរយៈពេលខ្លីៗនេះគឺថាសិលទ្ធផលបានបង្ហាញជាភាពស័ក្តិសិទ្ធិឲ្យយើងមានសាលារៀនផ្សេងផ្សេងទៀតដែល បានទទួលផលិតផលជោគជ <contemporary> ័យផងដែរដូចជ <society> ា Avalon ឬក៏ Legacy Quad ហើយនិង Cabrio ដែលធ្វើការសង្កត់មកលើការជួយសិស្សកំពុងរៀនថ្នាក់ទី9នេះឲ្យបង្កើនសមត្ថភាពហើយយើងមានកិច្ចការផ្សេងៗទៀតដើម្បីកែប្រែទំនាក់ទំនងហ្នឹងអឺខ្ញុំ ចង់យកឱកាសនេះដើម្បីជជែកអំពីកិច្ចការដែលយើងធ្វើសម្រាប់ជួយអាបង្កើនលទ្ធផលខ្ញុំចង់ជជែកអំពីកិច្ចការមកពីការិយាល័យ School Support Services យើងមានមណ្ឌលថែរក្សាសុខភាពនៅតាមអនុវិទ្យាល័យយើងមានបុគ្គលិកទទួលការធ្វើការវឹកវើធ្វើការនៅតាមមណ្ឌលសុខភាពរក្សាសុខភាពនឹង គឺថាអឺសមានបញ្ហាខាងផ្នែកសុខភាពអារម្មណ៍អីគេថាគេដើរចូលកន្លែងហ្នឹងទៅដើម្បីទទួលជំនួយអប់រំអានេះគឺជាកន្លែងសម្រាប់ឲ្យពួកគេអឺទទួលភាពកក់ក្តៅទទួលភាពសុខគំឲ្យធ្វើកិច្ចការជាមួយមនុស្សធំជាមួយបុគ្គលផ្សេងផ្សេងដែលអាចផ្ដល់ជាជំនួយអប់រំជំនួយណែនាំក្នុងការអឺរៀនសូត្រនៅក្នុងសាលារៀនហ្នឹង ហើយនឹងដោះស្រាយបញ្ហាផ្នែកអារម្មណ៍និងផ្លូវចិត្ត។អាដើម្បីបង្ខាញភាពលូតលាស់នេះហើយគឺជាអ្វីដែលយើងដឹងថាបានទទួលលទ្ធផលជោគជ័យហើយយើងបានបង្កើនលទ្ធផលនឹងស្របទៅតាមការរៀបចំវប្បធម៌ហើយនឹងអាចកាត់ចាត់ចែងតាមសាលារៀនស្របជាមួយការិយាល័យ OCIPD ផង។ គគម្ចំអាធ្វើការសរសើរទៅកាន់ការិយាល័យဌនាគលឺនោះដែលពួកគេបានទៅពិនិត្យសាលារៀនដើម្បីបង្ហាញគេហៅថាឥទ្ធពលអាក្នុងការបង្កើតជាតំណែងទំនោរក្នុងសហគមន៍អាក្នុងរយៈពេលដែលយើងបានត្រឡប់ចូលរៀនវិញពីគ្រា Covid ផុតទៅនេះហ <fronts> ើយយើងមានបណ្ដាគំនិតមួយទៀតគេហៅថា Student Success Initiative យើងបង្កើតតំណែងទំនោរជាមួយស យ <Tab, yapa hermano> ើង <Kristin> មានធនធានជាច្រើនសម្រាប់បង្កើនការជាការជួយទៅកាន់សិស្សដូចជាបង្កើនឲ្យគេមានជាសម្លេងឲ្យគេដឹងថាតើគេអាចទៅរកជំងឺស្វែងចំនួននៅទីណាបើសិនជាត្រូវការយើងមានលោកសាមញូលដុកទ័រជ ான் សិនដែលជួយជ្រុំជ្រែងឲ្យតំណៈតំណងនឹងគឺថាវាមានអត្តពលសម្បើណាស់ទៅកាន់សាលារៀនអា បន្តពីការឆ្លងកាត់អកូវីដផតទៅនេះគឺថាវាជាបញ្ហាមួយដ៏ស្មុគស្មាញដែលយើងត្រូវតតាំងជាមួយហើយយើងមានអ្នកសំរួលស្របស្រួលកម្មវិធីផ្សេងៗទៀតសម្រាប់ជួយសិស្សជាពិសេសសិស្សអាមេរិកក្មៅដែលមានបំណងចង់ទៅរៀននៅមហាវិទ្យាល័យសម្រាប់តែសិស្សអាមេរិកក្មៅនិយមទៅរៀនជាមួយនោះណាហើយ ពួកគេបានបដិញ្ញាទទួលមុខងាហើយពួកគេយល់ឃើញថាពេលទៅដល់សាលារៀនម្ដងម្ដងនោះហាក់ដូចជាមុខងីមានមុខងាជាបុគ្គលិកប្រចាំសាលារៀនផ្ទាល់អញ្ចឹងសម្ប័យតែពួកគេมองពីកម្រិតថ្នាក់ district នេះក៏ដោយអာចង់បង្ហាញចំណុចសំខាន់សំខាន់ ខ្ញុំបានធ្វើការជាមួយដ ո កទ័រសែលសាហើយនិងអ្នកស្រី Taylor ដែលពួកគាត់បំពេញកិច្ចការជួយសិស្សអាមេរិកាំងខ្មៅនោះណាគឺថាយើងមិនមែនត្រឹមតែជួយសិស្សថ្នាក់ទី12ទេយើងជួយសិស្សថ្នាក់តូចតូចផងដូចជាសិស្សថ្នាក់ទី2អញ្ចឹងដើម្បីបង្កើនសមត្ថភាពជួយពួកគេធ្វើយ៉ាងម៉េចគឺថាទៅថ្ងៃមុខទៅកុំឲ្យមានការរៀនធ្លាក់ថ្នាក់ យើងសង្កេមថាផលិតផលនឹងបង្ហាញឲ្យឃើញនៅពេលដែលពួកគេចេះតែបង្កើនទៅមុខនៅពេលណាយើងទៅចែកអំពីសមត្ថភាពអាចរៀនទៅបាននោះគឺថាភាកច្រើនយើងអាចស្ូវបានស្ដាប់លើប្រមាណទេពីព្រោះអីផលិតផលដែលយើងស្ទងវោះនឹងយើងមិនមែនស្ទងវោះទៅលើសមត្ថភាពដែលអាចធ្វើបានទេយើងស្ទងវោះទៅលើសមត្ថភាពបានបំពេញ ដូច្នេះគឺថាយើងមានប្រព័ន្ធសម្រាប់ស្ទងវាស់មើលអំពីប្រភេទសះណាដែលអាចមានសមត្ថភាពបំពេញបានដើម្បីឲ្យយើងផ្ដាល់ជាអន្តរាគមន៍ដូច្នេះគឺថាយើងឃើញកិច្ចការបច្ចេកទេសដែលយើងធ្វើឲ្យនឹងអ្វីផ្សេងផ្សេងទៀតដែលយើងធ្វើសម្រាប់ជួយទៅការសះជម្រាបសួរ ខ្ញុំនឹងណាំបង្ហាញអំពីអ្នកផ្ដាល់អវ៉ាតបានប្រើសម្រាប់ជួយសិស្សយើងរៀនបំពេញជួយសិស្សរបស់យើងរៀនស្របទៅតាមថ្នាក់ដំរីគេហៅថា A true G requirement ដោយ Dr. Brown បានមានប្រសាសន៍រួចមកហើយយើងប្រើប្រព័ន្ធមួយយ៉ាងគេហៅថា gas system នេះគឺជាប្រធានប្រើក្នុងផ្ទៃក្នុងនេះ ប្រើនៅតាមផ្ទៃក្នុងស្រាវទៅតាមការិយាល័យ OCIPD Research Department ហើយនឹង High School Office នេះគឺជាមធ្យោបាយពិសេសនេះគឺជាមធ្យោបាយពិសេសដែលរៀបចំបង្កើតឡើងសម្រាប់ឲ្យផ្ដល់សម្រាប់ជួយអ្នកផ្ដល់អវ៉ាតហ្នឹងជួយទៅកាន់សិស្ស អះដែលនឹងរៀនបញ្ចប់យកថ្នាក់ ATG នឹងសិស្សដែលរៀនมันបានសម្រាប់ក្នុងការយកថ្នាក់ ATG ឥឡូវនេះយើងពិនិត្យមើលអំពីកិច្ចការដែលអ្នកផ្ដាល់អាវ៉ាតធ្វើជាមួយសិស្សក្នុងការបំពេញជួយសិស្សឲ្យបានរៀនបញ្ចប់យកថ្នាក់ ATG យើងឃើញឲ្យมันតដូចណានៅក្នុងក្រាហ្វនេះយើងពិនិត្យមើលទៅថាតើសិស្សរបៀបណាដែលនឹងមានសមត្ថភាពអាចបំពេញបាន តើសះរបៀបណាដែលអាចបានដែលអាចបំពេញរួចបានបានបំពេញរួចបានហើយយើងមើលទៅតាមពណ៌នោះណាហើយមួយទៀតគេហៅថាសះដែលអាចមានសមត្ថភាពបំពេញបានក៏ប៉ុន្តែយើងត្រូវតែធ្វើការយកចិត្តទុកដាក់មែនទែនគេហៅថា off on track alert ដូច្នេះអ្នកផ្ដាល់អាវាតនឹងគឺថានឹងពិនិត្យមើលនៅតាមចំណិតពណ៌កក្រហម ហើយនៅពេលដែលពួរគាត់ឃើញចំណិតក្រហមហ្នឹងគាត់នឹងយល់ដឹងថាតាតធ្នាក់ប្រភេទណាដែលសិស្សអាចបានរៀនយកនេះហើយគឺជាធ្នាក់ដែលតម្រូវឲ្យសិស្សរៀនយកដូច្នេះគឺថាវាបែងចែកទៅតាមចំណែកហើយយើងពិនិត្យមើលទៅនៅកន្លែងអំពីសិស្សម្នាក់នេះអាចសិស្សអាចបានរៀនយកធ្នាក់ភាសាអង់គ្លេសគេហៅថា off track នៅពេលថ្នាក់ទី10អាចបានរៀនថ្នាក់ភាសាអង់គ្លេសនេះប្រហែលជាសិស្សនឹងផ្លាស់ប្ដូរពីសាលារៀនផ្សេងមកកាន់សាលារៀនសប្ដាហ៍នេះប្រហែលជាមិនតวนបានមានសំណុំរឿងស្រៀនសូលពីសាលានោះផ្ញើមកកាន់សាលាសប្ដាហ៍នេះនៅឡើយអញ្ចឹងឲ្យបានជាណផ្ដាល់អាវ៉ានឹងធ្វើកាយ៉ាងម៉េចเตรียมទីឲ្យសិស្សថាយកថ្នាក់បើបានរៀនយកហើយគឺថាសុំឲ្យផ្ញើជាសំណុំរឿងបង្ហាញមក ឬក៏មិនចឹងទេដាក់សិស្សនឹងឲ្យរៀនយកថ្នាក់ភាសាអង់គ្លេសនឹងនៅពីថ្នាក់ធំឆ្នាំធម្មតាឬក៏រៀននៅពីລະດັບកណ្តាលហើយនេះគឺជាគំរូមួយយ៉ាងទៀតដែលអ្នកផ្ដល់អាវ៉ាតសម្គាល់កាត់សម្គាល់ឃើញនេះគឺជាការបង្ហាញថាថ្នាក់កម្រិតធនរវិបណាដែលពួកគេបានទទួលអំពីសិស្សដូចជាខាងផ្នែកកិត្តិសាសខាងផ្នែកបីលេខសិស្សរៀនបានជាប់បន្ទុកឌីនៅតាមឆោបមីសទាំងពីរ នេះបានន័យថាសិស្សរៀនថ្្លាក់ហើយអอฟឆ្រាក់នឹងដូច្នេះអ្នកផ្ដាល់អវ៉ាតនឹងធ្វើការយ៉ាងម៉េចតាញតេទៀងសិស្សនឹងឲ្យរៀនយកឋានអេលជីប្រាឡើងវិញហើយមួយទៀតខាងផ្នែកកម្មវិធីហាត់ប្រាណអសិស្សបានយកឋានឲ្យប្រឡងជាប់កម្មវិធីហាត់ប្រាណនឹង ハイสัป <gehört> ថ <horrible>. ្ងៃកំពុងតរៀនធនាក្នុងកម្មវិធីហាត់ប្រានឹងថ្នាក់ទី11ដូច្នេះអ្នកសង្ឃឹមថាគេនឹងយកថ្នាក់ហាត់ប្រានឹងឲ្យនឹងប្រឡងជាប់មានសំណួរអ្វីទេសូមធ្វើការបញ្ជាក់ gas គឺជាយើងប្រើសម្រាប់ថ្នាក់តម្រូវ អើយក83 requirement ហើយនឹងធ្នាក់សម្រាប់រៀនបញ្ចប់ពីអនុវិទ្យាល័យសម្រាប់រៀនបញ្ចប់ពី High school ពីវិទ្យាល័យអាយុដែលបង្ហាញហ្នឹងគឺថាអឺអាចបើកមើលឃើញភ្លាមភ្លាមដើម្បីចង់ដឹងថាតើសិស្សរៀនតាមบ้านយ៉ាងម៉េចដែរនៅក្នុងធ្នាក់ហើយបើសិស្សរៀនតាមบ้านជាប់បន្ទុះឌីគឺថាអ្នកផ្ដល់អអាងនឹងហៅសិស្សឲ្យមកជួប হাইк នឹងសួរថាណែឥឡូវនេះខ្ញុំឃើញតែឯងរៀនជាប់បន្ទុកឌីចុះតើយើងគួរតែធ្វើយ៉ាងម៉េចទៀតដើម្បីអឺបង្កើនបន្ទុកនឹងឲ្យបានកាន់តែខ្ពស់ឡើងវិញអ្នកផ្ដល់អាវ៉ាតគឺមានសិទ្ធិក្នុងការពិនិត្យមើលសំណុំរឿងរបស់សះត定ចំពោះប្រភេទថ្នាក់និងចំនួនថ្នាក់ឬក៏លេខបន្ទុកដែលគេក comp តែបានទទួលអឺជាពិសេសណាស់ដោយមូលហេតុថាយើងបាន ឃើញព័ត៌មានអញ្ចឹងដែរនៅក្នុងក្រសួងអប់រំឌីស្រិកផ្សេងផ្សេងអដ្ឋមានបង្ហាញក៏ថានៅក្នុងក្រសួងអប់រំឌីស្រិកនេះនឹងមានក្រុមយកចិត្តទុកដាក់ល្អណាស់សូមអរគុណខ្ញុំសូមឲ្យดಾកទ័រជ ான் សិនดಾកទ័រខេមរិនឲ្យបង្ហាញអំពីសមិទ្ធផលនៃសាលារៀនដែលធ្វើការច្នៃប្រឌិតសម្រាប់ជួយទៅកាន់សះ ជួយសិស្សដែលតែហៅថាអាចមានសមត្ថភាពមិនដែលអាចដែលអាចនឹងរៀនធ្លាក់ថ្នាក់នោះណាដូច្នេះសូមបង្ហាញមើលអំពីសាលារៀនដែលកំពុងធ្វើសម្រាប់ជួយសិស្សដោយมันរងចាំដល់កម្មវិធីระดับកដៅកាត់ឡើងឬក៏ឈានចូលមកដល់យើងធ្វើការតេតងទៅកាន់សិស្សឲ្យដាក់គេឲ្យរៀននៅក្នុងថ្នាក់យ៉ាងត្រឹមត្រូវ ដោយបើសិនជាគេរៀនធ្លាក់ថ្នាក់កំចាំតែដល់ពេលរដូវក្តៅគេថាអាចរៀនពីឥឡូវនឹងបាន។ដើម្បីកំអយថាពេលរៀននៅរដូវក្តៅនឹងគឺថាយើងបញ្ញាបញ្ញាឬក៏យើងរៀនធ្ងន់ធ្ងរអីខ្លាំងពេក។អវ័យដែលយើងឃើញអំពីប្រព័ន្ធកើសនឹងគឺជាការរៀបចំបង្កើនឡើងវិញគឺថាទី1តើយើងធ្វើយ៉ាងម៉េចដាក់សេះឲ្យរៀននៅក្នុង អឺដាក់ប្រើនៅក្នុង Xiaomi លើកនេះហើយមួយទៀតគឺថាសម្រាប់ Xiaomi ទី2ដើម្បីឲ្យសិស្សរៀនបានពិន្ទុ 2D នឹងឡើងទៅ C វិញហើយយើងធ្វើការកែសម្រួលអំពីពិន្ទុដែលសិស្សបានទទួលនៅពេលណាខ្ញុំអឺជជែកទៅកាន់អ្នកផ្ដាល់អាវ៉ាតនឹងគឺថាខ្ញុំអាចដឹងអំពីសិស្សដូចជា Gris Brown អាចមានសមត្ថភាពរៀនបញ្ចប់បានហើយតើធ្វើយ៉ាងម៉េចដើម្បីបើសិនជា សិស្សម្នាក់នឹងរៀនធ្លាក់ថ្នាក់យើងអាចទាញគេឲ្យឡើងមកវិញ។ដើម្បីផ្ដល់ដូចជាផ្ដល់អន្តរាគមគឺថាយើងចង់ទាញសិស្សឲ្យបានពិន្ទុកើនឡើងវិញ។នេះគឺជាអ្វីដែលយើងធ្វើក៏ប៉ុន្តែវាមានអត្តពលខ្ពស់ឲ្យយើងពិនិត្យមើលស្របទៅតាមលេខពិន្ទុដែលសិស្សទទួលយើងលោកអ្នកនឹងបានទទួលព័ត៌មានបន្ថែមទៀត។ អ្នកគេអស្ចារ្យយើងបានធ្វើការបដោតរំលើទិន្នន័យទាក់ទិននឹងសិស្សដែលរៀនថ្នាក់ទី9 អ <inaudible> ឺត <waiplexable> ទ <men> ៅនឹងការផ្ដោចំនួនតុលាសរៀនធរទី9អប័យតាជាងបានរកឃើញសិស្សមិនចូលចិត្តរៀនថ្ងៃសៅទេឆ្នាំនេះអឺយើងបានបង្កើតកម្មវិធីអឺជំនួយអឺដើម្បីអឺប្រើសិស្សដូចគ្នាដើម្បីបង្ហាត់សិស្សដូចគ្នាដើម្បីជួយ ហើយគេមកទទួលការបង្ហាត់ after school យើងដឹងហើយថាសះគឺគេជួយចិញ្ចឹមជាមួយនឹងសះដោយដូចគ្នាដូច្នេះសះដែលជាសះកំរូរបស់សះដែលរៀនពូកែដែលធ្លាប់បានទទួលការ work burn យើងគិតថានេះគឺជាគុណនិតល្អមួយដែលសម្រាប់ឲ្យសះរៀនពូកែមកជួយបង្រៀនសះដែលត្រូវការជំនួយ ជាបិសាទអសាធនាទី9ដើម្បីធ្វើយ៉ាងណាឲ្យគេរៀនតាន់អឺយើងដឹងថានេះជាកិច្ចបတ်ពិសោធន៍មួយដែលយើងទទួលបានខ្ញុំចង់ចែករំលែកហើយយើងបានផ្សព្វផ្សាយទៅអពុកមហាធតិតិនអឺខ្ញុំចង់ចែករំលែកមួយថានេះគឺជាអឺ SSIT នៅ SLA Browning បានយកថ្ងៃសៅអឺបង្ហាត់សេះអឺអូខេរៀនធ្វើមហូបអាហារដើម្បីទទួលបានក្រេឌីតដែលគេបានបាត់បងនេះគឺជាឱកាសគឺអឺអូខេរៀនដឹងថាមូលហេតុដែលគេទៅសាលាប្រោននឹងគឺដើម្បីទីនធ្វើការចំអនអាហារហើយទទួលបានការជំនួយទៅលើមុខវិជ្ជាផ្សេងៗ ហើយយើងមានក្រុមរបស់យើងទៅទីនោះដើម្បីឲ្យជួយដូចឆ្នាំបសន្ជជាយើងមានពេលដល់ថ្ងៃសៅគឺគេអាចមកសាលា Browning រៀនធ្វើមុខអាហារផងនិងរៀនមុខវិជ្ជាសិក្សាផងនេះគឺជាផ្នែកដ៏ល្អមួយ Dr. Landay បាននិយាយជាមួយគ្នា Sahri naus សាលាមជ្ឈមណ្ឌលសិក្សា កេប៉សិនអឺជិគទៅទទួលបានពិន្ទុ D របស់អ الاف គោកេណូតាអទរិនសាលា High School បានដែរយើងចង់អបរំមកពុកមណាយអអំពី credit របស់ដោយអីពូកត់យល់ពីការអឺធ្វើអន្តរការកាលផ្លាប់ដោទៅសាលា High School លោកមិញឡើ ខ្ញុំពទិរំភពខ្ញុំមិនដឹងថាយើងបានធ្វើកិច្ចការតេទឹងសោះវាបន្តែខ្ញុំមានសំណួរមួយពីរនយោទេទឹងកម្មវិធីដែលរួមសកម្មភាពផ្សេងៗសូមប្រាប់ខ្ញុំបន្តិចមកធ្វើមិនទៅបានយើងដឹងតាមដានអឺពីកម្មវិធីផ្សេងៗហើយនឹងថ្នាក់ដែលសហយុ អ្នកខ្ជាគំពីតតិននឹងការចោះឈ្មោះដែលតតួយកព័រមេនរបស់សះគឺអឺយើងតតួយកការចោះឈ្មោះរបស់សះគឺអឺយើងតតួយកបានបន្ទូរបស់សះនៅកេហៈតំពូខេនវ៉ាស់អឺវិញនិយាយពីថ្នាក់ដែលសះរៀនហើយនឹងបន្ទូដែលគេតតួបានមក um គ obie a បន្ទុកក្របដោក្នុងការបន្ទុកហើយនានថារបស់សិស្សជ្រៀងរលយុបមូលហេតុខ្ញុំមានចិត្តរំភើបគឺអតេតននឹងកិច្ចការដែលខ្ញុំបានធ្វើនៅអអាមហាវិទ្យាល័យយើងបានធ្វើកិច្ចការតេតននឹងបន្ទុកនៅក្នុង school uh, uh, loop ហើយយើងបានត្រួតពិនិត្យថាតើសាសហ្នឹងធ្វើទៅតាមកំណ лу ងកម្មវិធីដែរឬក៏អត់អឺតងហ្នឹងគឺអឺតេត្នឹងទិន្នន័យដែលយើងទទួលបានមកខ្ញុំនិយាយពីរឿងហ្នឹងយើងបាននិយាយបញ្ជាក់រួចហើយថា Megan នេះគឺជាអឺឧបករណ៍ ដែលយើងមាននៅក្នុងកម្មវិធីរបស់យើងយើងមិនបានយកវាទៅចែករំលែកជាមួយនឹងមហាវិទ្យាល័យណាផ្សេងទៀតទេនេះគឺជាអឺកម្មវិធីខាងក្នុងនេះគឺជាអាកាសយើងគនតែយកវាមកធ្វើជាចំណុចដ៏សេះរបស់យើងហើយនឹងជួយក្រុមរបស់យើងខ្លះដែរវាពិតជាល្អណាស់ខ្ញុំសប្បាយចិត្ត ដែលឃើញមានការបង្កើត software រួមសហការជាមួយគ្នាដោយដើម្បីបង្កើតជាឧបករណ៍ដើម្បីជួយដោះស្រាយអឺប្រតិភិនិយាយអំពីនិយាយពីការ service service control ដោះស្រាយអឺខ្ញុំសុំពេលរូបបន្តិច អរគុណហើយយើងនិយាយពីសកម្មភាពដែលរំលឹកយើងមានកម្មវិធីបន្លឺនៃការសិក្សាទាក់ទងនឹងសមត្ថភាពភាសាជំនឿស្វ័យខ្មៅហើយនឹង HPC Coordinator យើងដឹងថាពូកធ្វើកិច្ចការរួមសហការគ្នាកិច្ចការខ្លះៗបានធ្វើរួចមកហើយ ជាជំរាបសួរម្ដងទៀតចេតនានៃកម្មវិធីរបស់យើង HPC គឺធ្វើកិច្ចការជាមួយនឹងសាលារបស់យើងអឺកូដៅចម្បងរបស់គេដើម្បីអបរំប្រការអបរំទិលអពុកម្ដាយសិស្សរបស់យើងនៅពេលដែលគេតូវទីណាមួយគឺអពុកម្ដាយរបស់យើងគឺគាត់មិនដឹងយល់ពីអឺ ពីអឺលុយកៈតទឹងនឹងអសះឲ្យតែមានអសិលាមួយចំនួនហើយនឹងអ្នកដែលរៀនបញ្ចប់ការសិក្សាមួយចំនួននៅក្នុងតំបន់បានចេញមកហើយមានកម្រងអ HPC U2 តទិន នយោបាយអ្វីដែលឆ្លឡាយយើងមានរួចបកហើយគឺជាការបន្តភ្ជាប់មួយទៀតទៅលើកម្មវិធីផ្សេងទៀតអ្នកដែលបង្កើត HPC នេះកម្មវិធី HPC នេះគឺបន្តមកតាអ្នកឯកនាយកតេតនងការរួមសហការអំពីកលការរបស់កម្មវិធីធោស ខ្ញុំមានជំនឿថាយើងនឹងធ្វើកិច្ចការរួមសហការជាមួយ SBI កឹមកថាវាជាកម្មវិធីថ្មីយើងមិនតាន់មានការចាប់ផ្តើមនៅឡើយទេយើងធ្វើការដៃផ្ដោតជាមួយនឹងកម្មវិធីបឋមនេះអរយើងមានកម្មវិធីនៅថ្ងៃសៅរ៍ មានកម្មវិធីលខាមានកម្មវិធីបន្ទាប់ពី after school យើងកំពុងតែធ្វើកិច្ចការតេតទួននឹងសមិទ្ធផល plaque achievement អ្វីដែលអស់លោកបានលើនេះគឺតេតទិននឹងកម្មវិធីសមិទ្ធផលរបបសាសជំនឿស្បែកខ្មៅគេហៅថា plaque achievement វាស្ថិតនៅក្រោមឆ័ត្រតែមួយនៃកម្មវិធីនេះសមអគុណខ្ញុំបានថានៅខែ10 យើងនឹងនិយាយអំពីតន្ត្រានកម្ពុជាជំនឿស្បែកខ្មៅនិយាយពីការកង្វល់ដែលមានកើតមកដុកទ័រមីណាតស្មានសំណួរໄວទេអឺខ្ញុំគិតអំពីតនន័យអឺក្នុងប្រ بيه ពីខខគ្នា ទាំង100សិស្សថ្នាក់ទី9មរភឿយគឺរៀនតាមកណ្ដងការប្រកួតហើយ40ភឿយគឺមិនបានតាមកណ្ដងការប្រកួតខ្ញុំបានគិតពីសិស្សថ្នាក់ទី9នៅសាលា Browning ទាំងនយោបាយដែលយើងទទួលបានក្នុងរយៈពេល2ឆ្នាំកន្លងមកនេះ បានវិជាចំអល់ទៅលើដាក់សម្ពីទៅលើសិស្សដែលរៀននៅ High School អឺនៅពេលដែលយើងអាផលិតមើលទៅលើទិន្ន័យទិន្ន័យដែលយើងទទួលបានពីស្ថាប័នទី8និង K8 យើងឃើញថាសិស្សដែលជាជនស្បែកខ្មៅគឺ60%បានរៀនមិនទៅតាមកំណត់កម្មវិធី គឺ20 minute each យើងបាននិយាយពីផ្នែកផ្សេងទៀតដែលមិនទាន់បានធ្វើខ្ញុំឲ្យរំលាយទៅលើការខិតខំប្រឹងប្រែងដែលបានធ្វើទៅលើសិស្សថ្នាក់ទី9នេះគឺជាបញ្ហាទាក់ទងនឹងប្រព័ន្ធ បាទតើយើងអឺធ្វើត្រូវតេតិននឹងសិស្សថ្នាក់ទី9ប៉ុន្តែយើងមានកម្លៀតពីគ្នាឆ្ងាយណាយើងដឹងថាសិស្សមួយចំនួនបានមិនធ្វើទៅតាមកំណ лу កម្មវិធីគឺ40%អពរិយយើងចង់និយាយគឺអឺសិស្សថ្នាក់ទី9ដែលជាថ្នាក់សិស្សដែលគួរតែធ្វើចប់ឬមិនចប់ បន្ទាយវាដាក់សម្ពីតខ្លាំងណាស់ចំពោះសារៀនៅវិទ្យាល័យខ្ញុំខ្ញុំចង់ដឹងអំពីអឺការសន្ទនាគ្នាដែលបាននិយាយមកអឺដូចនេះនៅក្នុងកម្រិតថ្នាក់ទី6យើងបានយកគេមកធ្វើជាការទស្សនកិច្ចសម្រាប់ពីអឺកម្រិតនៃការសិក្សារបស់គេនៅខាងមុខអឺ យើងអត់បានធ្វើការទោះទាយណាមួយទៅលើសិស្សជំនឿស្បែកខ្មៅនិងជំនឿអឺអឺជំនឿឡាទីនខ្ញុំមិនអាចអឺយកគូក្បាខ្ញុំចេញពីអ្វីដែលយើងបាននិយាយទេហើយយើងឃើញថាសិស្សជំនឿស្បែកខ្មៅរៀនមិនទៅតាមកម្រងកម្មវិធីហើយនិងសិស្សជំនឿផ្សេងទៀត50%គឺរៀនមិនតាមកម្រងកម្មវិធីដែរ ការប្រកួតហេតដ៍តាម៉េន TK នឹង Kindergarten គឺទីមួយគឺគ្មានកម្លាតទេអឺដោយលោកបានលឺដល់ក ැල ននិយាយរួចហើយអឺអបាយដែលយើងអតម្រូវនោះសាធារណៈទី5នឹងចេញពីបឋមសិក្សាដើម្បីអោយគេចូលទៅក្នុងកម្មវិធី Math Accelerated Program ជាកម្មវិធីគណិតវិទ្យាសម្រាប់សិស្សរៀនខ្ពស់យើងដឹងថាយើងមានកតាបកិច្ចដើម្បីធ្វើយ៉ាងណាឲ្យសិស្សគេត្រៀមខ្លួនបានចូលទៅរៀនសាលាមធ្យមសិក្សាយើងបានតាមដានផលិតមើលទៅលើអ្វីដែលគេបានធ្វើនៅសាលាបឋមសិក្សាអឺដូចតែយើងមិនតានបានផលិតមើលទៅលើចំណុចទាំងអស់នោះទេ អឺនេះគឺជាអ្វីដែលគ្រូនិងនាយកសាលារៀនកំពុងតែតាមដានមើលដូចនេះយើងនឹងបង្កើតការប្រកួតកម្ពុជាចន្ទ្រាគមផ្សេងផ្សេងទៀតលោកស្លា براউ នីង យើងនឹងធ្វើការវោហសវិញដោយរបៀបណាតើយើងបានទៅអ្នកបានទៅខេត្តកិតាអឺនាយកតេតនង្គោដៅរបស់ district ដែលយ de uh, sa. uh, ើងមានដែល ዶ កទ័រខាមេរីណូបាននិយាយទាក់ទិននឹងអឺប្រព័ន្ធនៃការពង្រឹងនៃការសិក្សាអឺជំនាញពិសេសទៅទៅដែលថ្នាក់យុអាយុ4ឆ្នាំកិច្ចការដែលយើងបានធ្វើគឺអឺធ្វើទៅតាមគោលដៅរបស់ឌីស្រិករបស់យើងសិស្សដែលអឺ រៀនក្រោមកម្រិតធ្នាក់ទទួលការបង្ហាត់តែយើងនិយាយអំពីការពង្រឹងនៃការសិក្សាខ្ញុំចង់និយាយបន្តិចបន្តួចទៅលើឲ្យសាគមយើងបានស្ដាប់សិស្សជំនាន់ចិត្តស្បែកខ្មៅគឺយើងបានយកមកដាក់បញ្ចូលទៅលើគោលដៅចិត្តល្អរបស់យើងសិស្សដែលរៀននៅក្នុងមធ្យមសិក្សាមធ្យមសិក្សានិងវិទ្យាល័យ ដូចនេះយើងអាចដាក់ទៅសាលាណាក៏បានដែរហើយនិយាយជាមួយនាយកសាលារៀនទាក់ទងនឹងសមត្ថភាពរបស់គ្រូអឺនិយាយពីក្រមដែលគេបានកសាងយើងបានព្រិន្ទមើលប្រវត្តិរបស់សិស្សយើងជាពិសេសសិស្សជំនឿស្បៃខ្មៅនៅពេលដែលយើងដាក់បញ្ចូលកម្មវិធីរបស់យើងដើម្បី ការភាពជោគជ័យរបស់សិស្សជំនាញស្បែកខ្មៅມັນថាសិស្សជំនាញអាស៊ីនេះក៏សិស្សជំនាញស្បែកសដែរគឺយើងដាក់ជាគោលដៅហើយយើងនឹងខិតខំដើម្បីរោគវិធិផ្សេងផ្សេងអឺដើម្បីបំនិតមើលទៅលើចំណុចវោហ៍វែងផ្សេងផ្សេងដើម្បីអឺធ្វើការឆ្លើយតបផ្សេងផ្សេងដើម្បីធ្វើការគមត្រូលទៅដល់គ្រូ ហើយនឹងក្រមប្រឹក្សាយោបល់ខ្ញុំចង់តតួសកលថាសូមអរគុណទៅលើក្រមរបស់យើងដែលបានចូលរួមហើយនឹងបន្តធ្វើការសន្ទនាគ្នាហើយបានធ្វើរចនាប័ទ្ងនឹងថ្លែងសេចក្តីថ្លែងការផ្សេងផ្សេងដោយលោកតបារីបាននិយាយតក្កិននឹងទិលន័យជាក់លាក់ទៅលើសមត្ថផលរបស់សច្ចន73ខ្មៅ ដែល Dr. Brown ហានឹងក្រុមរបស់គាត់កំពុងតែបង្កើតកម្មវិធីរបស់គាត់យកមកដាក់នៅក្នុងកេហៈតម្ពុះអាយើងអាចចុចមើលទៅលើ Superintendent Schools គឺជាគោលដៅរបស់អេកេនយុត្តិស្លាឌៀនដូច្នេះមានកលលែងពីរដែលយើងអាចចុចមើលឥឡូវនេះអាយើងអាចនិយាយថាជាយើងអាចចុចមើលទៅកលលែង Superintendent Schools ខេមเบียนសំណួរជាសំណួររបស់ខេម គឺមានតេត្នឹងតនន័យទេខ្ញុំមានការភ្ជាប់ផ្អើលដែលអឺដល់ថាភាសាអង់គ្លេសគឺបានมันបានរៀនទៅតាមកណ្ដឹងកម្ពុជារបស់យាវអឺនេះគឺជាអឺក្រុមមួយដែលយើងគួរតាទៀងយកមកប៉និតអឺជាពិសេសជាមួយសាសដែលរៀនជាភាសាអង់គ្លេស នេះគឺជាវេលាខ្ញុំឆ្ងល់ដូច្នេះយើងអាចទាញយកដំណេញរបស់សាសដែលរៀនភាសាអង់គ្លេសនេះគឺជាផ្នែកមួយដែលតម្រូវឲ្យមានការសិក្សា4ឆ្នាំក្នុងក្នុងការប្រទីនេះគឺយើងឲ្យមានឆ្នាំបន្ថែមសម្រាប់ឲ្យរៀនទេមិនរីឯគណិតវិទ្យាគឺយើងមានឆ្នាំបន្ថែមសម្រាប់ឲ្យរៀន យើងនិយាយពីទឹកទៅលើអ្វីដែលយើងបាននិយាយពីការស្ទិនរបស់យើងតាកទិននឹងសាលា High School និងកម្មវិធីដែលត្រៀមផ្សព្វឲ្យចូលរៀន High School ហើយនឹងចំនួនសិស្សដែលរៀនមិនទៅតាមកម្រងកម្មវិធីរបស់គេហើយបើសិនជាសិស្សដែលរៀនมันបានល្អនៅក្នុងភាសាអង់គ្លេសហើយរៀនបានតាន់គេដោយតាកទិននឹងការយល់ដឹងទៅលើអ្វីដែលគេបានอ่าน ហើយយើងចង់ឲ្យគេអមករៀនអត្រទៅតាមកံលងកម្មវិធីសិក្សាវិញអមានសំណួរអ្វីផ្សេងទេមុននឹងយើងចូលទៅកម្មវិធីផ្សេងទៀតសូមអរគុណដែលបាននិយាយរំលឹកអំពី secret សំខាន់អសូមលោកជា តើអង្គជំពោរកការទទួលស្គាល់អញ្ចឹងទៅបើសិនជាចែករំលែកព័ត៌មានជាមួយនឹងអង្គការដែលមានរោគប្រចាំថ្ងៃពិតជាល្អមែនតើហើយយើងនៅបង្ហាញឲ្យធម្មធម្មតិចទៀតចា យើងនឹងធ្វើការបោះឆ្នោតទៅលើកិច្ចការនោះតែចាចាសសូមអរគុណអ្នកទាំងអស់គ្នាដែលបានពាក់ព័ន្ធនៅក្នុងការនេះក្រុមការងារ High School ផងដែរយើងនឹងបន្តទៅទៀតតតើងនឹងការជាស្រប់ទៅលើចំណាត់តាំងរដ្ឋបាលយើងមានការតែងតាំងរដ្ឋបាលចំនួន3សូមជូនវេតការទៅលោក Musques អរគុណ Dr. Baker អសុំស្នើសុំដាក់គាត់គឺជាអ្នកជាគ្រូសម្រាប់កម្មវិធី Head Start ដូច្នេះឲ្យគាត់តែងតាំងទៅជាអ្នកចិត្តចិនអ្នកចាត់ការនៅមជ្ឈមណ្ឌលអប់រំសិក្សាចាយើងយើងត្រូវកាញ៉ាត់តាមបៃ โอเคจ่าดร.สายมันจ้ะเอ่อจํารียบซัวคณะกรรมการอบรมในแต่งเตงตํานักงานในการอบรมเสวคัมสําหรับศึกษาจําปูการบังเรนหรือนการศึกษาดร. កានការិយាល័យតាមដាន hay នឹងការអនុវត្តអនុលោមតាមក៏នឹងធ្វើអ្នកចំណุยការរដ្ឋបាលពិសេសសម្រាប់កម្មវិធីអបรมពិសេសរបស់យើងគឺគាត់មានប័ណ្ណបេសកជនរយៈពេល9ឆ្នាំក្នុងកម្មវិធីអបรม IEP របស់យើងត任តទៅនឹងដំណោះស្រ័យការវាតម្លាយហើយនឹងការអនុវត្ត តាមចំបាប់នៅកម្មវិធីអប់រំពិសេស IEP យើងពតិរិទ្ធរេរអំពីអនុសាសន៍ដែលនឹងកើតឡើងនៅរិទ្ធនេះចាចុងក្រោយពីកាយាឡ័យវិទ្យាល័យយើងមានទីប្រឹក្សានៅវិទ្យាល័យមូលដ្ឋានមួយនៅសាលាលេខវុតលោករេមនខុងខើចា សំណើ៥យល់ព្រមទី2ម uh -huh. ានការពិភាក្ស um ាអីទេចាទាំងអស់គ្នាបានចំណត់យល់ព្រមអត់មានប្រឆាំងអត់មានអនុប្រវត្តិដូច្នេះយល់ព្រម5ដល់លឹង1របាយការណ៍ពីគណៈកម្មាធិការអប្រົມអឺជាបឋមគឺថាពិតជាសบายរីករាយណាស់តឡប់អមមកចូកកងវិញចា បតិមានការលើកទឹកចិត្តក្នុងការដែលមានអារម្មណ៍នៅការទៅទัวជាទឹកចិត្តគ្នាទៅវិញទៅមកដោយលោកបានមានប្រសាសន៍ពីខាងដើមក្រំតែបញ្ជាក់នៅចំណើរបស់ខ្ញុំពីខាងដើមសហគមន៍ដែលយើងបានបំរើនៅសេវាអប់រំពិតជាផ្តល់ទំនុកចិត្តដល់មន្តីអប់រំ ហើយនឹងទទួលជួមហើយសួរថាតើយើងដើរដល់ណាហើយនៅលើកម្មវិធីមួយតាពិតជាគួរឲ្យសប្បាយចិត្តនេះទៅមានសាលាចំនួន19លោកខမာរីណូដែលអញ្ជើញមកកັບពីមុននេះកាខ្ញុំជាជារណៈអវ័យដែលនៅក្នុងមុនដល់របស់ខ្ញុំ នៅពេលដែលខ្ញុំរកឃើញហើយខ្ញុំបានចម្រៀបដល់ភារិច្ចរបស់ខ្ញុំនៅពេលដែលយើងទៅសាឡាជង់ក្រោយនៃសាឡា20របស់យើងនេះទៅវាហាក់ចិត្តពេលបន្តិចហើយទៅដល់សាឡាទី20ជាពិសេសនៅពេលដែលខ្ញុំបានទៅនិយាយជាមួយនៅអឹមជុំវិញតកម្មនៅពេលដែលយើងធ្វើការអប្រົມសម្រាប់កុមារពេលដើមទីមកចា៎ យើងមានសេវកម្មសេវឋានថ្មីថ្មសម្រាប់អឺមតីសាលាឲ្យឲ្យយើងទៅទស្សនានៅសាលាថ្មីទាំងនេះហើយនៅទៅនិយាយអំពីអ្វីដែលគេកំពុងធ្វើនៅសន្យាកោពួកគេដូចមិនមានកម្មវិធីច្រើនតែគេមានកម្មវិធីមួយចំនួនអឺកូនស្រីរបស់ខ្ញុំរៀនថ្នាក់ទី4 ញាតិមិត្តការប្រកួតប្រជែងខ្ពស់គឺយើងពិបាកនឹងចូលឈ្មោះចូលរៀនទៅក្នុងកម្មវិធីអឺមតីសិក្សាដំបងចាដូច្នេះហើយគឺថាពួកយើងគឺពិតជាដ่าមុនគេយ៉ាងច្រើនជំហានញាតិទៅអរគុណដល់ពួកមួយស្គាល់ដែលបានរៀបរាប់បានធ្វើឲ្យខ្ញុំឃើញវីដេអូចំនួន18នេះទេ ឥឡូវ MP ក៏ទទួលជឿរៀនពិតជាគួរឲ្យចម្រាប់ពិតជាល្អមែនតើចា៎ដូចខ្ញុំហៅគឺខ្ញុំមានការរំភើបសប្បាយចិត្តអឺសំនើគឺថាតើយើងដើទៅមុខយ៉ាងណាពីពេលនេះតទៅយើងហាក់ដូចជាធ្វើឲ្យយើងបដោតអារម្មណ៍ទៅលើលទ្ធផលសិក្សារបស់សិស្ស យើងកំពុងតើចូលទៅអនុវត្តហើយនឹងរឿងរកថាយើងគួរធ្វើយ៉ាងណាអឺខ្ញុំមិនអាចជួយប៉ុន្តែគិតថាយើងអាចនឹងចំណាយពេលមួយម៉ោងរៀបរាប់ឬពភាសាទៅលើលទ្ធផលសិក្សារបស់សិស្សពັດជាព័ត៌មានល្អមែនតើពັດជាព័ត៌មានឲ្យធ្វើឲ្យយើងរក្សាការបដោតយកចិត្តទុកដាក់អឺ ថាលោកអ្នកទាំងអស់គ្នាគឺពិតជាមានសារៈសំខាន់ចំពោះយើងអកុលដាររបស់ខ្ញុំគឺថាសូមលោកស្វារេសតំបីនាំញោមចូលទៅមើលព័ត៌មានហើយនឹងរៀបរាប់អំពីអ្វីដែលកើតឡើងចា៎ពិតជារំភើបមែនទែនចាអ្នកស្រីក្រិកហាត់ចាអរគុណចំពោះផ្នែកជាច្រានយើងពិតជាមានកាបាកសាលាប្រកបដោយភិបវិជ្ជាមានសបីចិត្ត ហើយមិនកាលតចាស់ខ្ញុំសូមទទួលស្គាល់នៅអាបញ្ហាបច្ចុប្បន្នតើតើនៅបរិយាកាសព្រោះថាមិនមែនគ្រប់សាលាទាំងអស់មានប្រព័ន្ធអាមិនសេចក្ដីទេហើយសាលាមួយចំនួនគឺថាមានអគារនឹងមណ្ឌលសិក្សាដែលចាស់ចាស់សាលាមួយចំនួនហ្នឹងមានអាយុដល់ទៅ70 80ឆ្នាំតទៅហើយយើងបានធ្វើការអា កែតម្រូវនិងបន្ថែមមិនសិនតជាក់នៅក្នុងនេះយើងអាចមានលទ្ធភាពធ្វើបានហើយយើងអាចធ្វើម្ដងបានពី3សាលាហើយចិត្តទៅពេលជាច្រើនគឺយើងមិនអាចយើងពិតជាទទួលស្គាល់នៅការតស៊ូលំបាកចំពោះគ្រូដែលបង្រៀននៅក្នុងថ្នាក់ដែលក្ដៅហើយមិនងាយស្រួលឡើយចា៎តែវាមិនអាចកិច្ចរួចប៉ុន្តែត្រូវតើ mong rien ចម្ពោះសហថ្មៃរិះសាអៃសាសបដោតការយោគជឹកដាក់ក្នុងការរៀនសារដូច្នេះឲ្យខ្ញុំចង់ទទួលស្គាល់នៅអឺការតស៊ូលំបាក់ប្រឹងប្រែងចម្ពោះការងារអឺធេតអាកាសកំពុងតែមានការផ្លាស់ប្ដូរខ្ញុំរងតឹងរងចាំឲ្យធេតអាកាសដោឲ្យតិចជាងនេះចាខ្ញុំក៏សូមអបអរសាទរចម្ពោះសហគមន៍អឺរបស់ LB. អស្រី លោកគ្រូល ाइस លីនៅផលេគឺត្រូវបានដាក់ឈ្មោះជាគ្រូឆ្នើមនៅក្នុងឡាមខមមសអឺអ្នកដឹកនាំកម្មវិធីសិក្សាស្រីគឺថាទទួលបានអឺរង្វាន់កិត្តិយសចាស្រីនីកក៏គឺត្រូវបានទទួលឈ្មោះគ្រូឆ្នើមប្រចាំឆ្នាំ លោកដាល់តេត្រូវបានជាអ្នករដ្ឋដាក់ឈ្មោះជាអ្នករដ្ឋបាលយ៉ាងឆ្នើមประจําមណ្ឌលរបស់យើងហើយមានអឺគ្រូបេតិចិត្តសាស្ត្រประจําឆ្នាំហើយនឹងទីប្រឹក្សាประจําឆ្នាំហើយនឹងអឺបុគ្គលិកសង្គមកិច្ចประจําឆ្នាំសមាជិកគណៈកម្មការរបស់យើងអឺវីលៀមគឺត្រូវបាន តតូលឈ្មោះជាបុគ្គលិកហើយនឹងបៃដាដែលមានអត្តពលប្រចាំឆ្នាំ2022ចាសូមអបអសាទរទាំងអស់គ្នាចាអរគុណដ ո កបេនីតេចាអរគុណអ្នកស្រីប្រធានខខ្ញុំនៅនិយាយខ្លីៗគ្រាន់តែលើអបអសាទរលើកឡើងវិញ អឺ tempusa caret មកខ្ញុំគិតថានៅចាប់ផ្ដើមឆ្នាំសិក្សាថ្មីគឺមានការសប្បាយចិត្តមានអឺកម្លាំងវិជ្ជាមាននិងប្រកបដោយវិជ្ជាមានអមអរំល្អក្នុងការបើកឆ្នាំសិក្សាឡើងវិញដោយដោយសមាជិកគណៈកម្មការអ្នកស្រីក្រែកហាត់បាននិយាយខាងដើមអឺនៅដើម២អាទិត្យនៃដើមឆ្នាំសិក្សានេះអម យើងអរគុណចំពោះអ្នកដែលបានតាក់តែងមកគណៈកម្មការអប្រំរបស់យើងគឺថាមានការលំបាកនៅក្នុងថ្នាក់រៀនរបស់យើងខ្ញុំសូមលើកឡើងនៅចំណុចសំខាន់សំខាន់របស់យើងមណ្ឌល District របស់យើងគឺបានចល័តផ្ដាល់ការគាំទ្រទៅដល់ការលំបាកទៅដល់សាលាសិស្សចំពោះការលំបាកនេះគឺបានរកកន្លែងជាពិសេសនៅសាលាដែលมันមានមិនសិនតជ្ជចាស់នៅក្នុងពេលនេះ គ <c plane. c sharing> <hersoles> <here> ឺផ្ដាល់ឲ្យមានការបាត់បែនក្នុងការអឺមានដង្ហាលដើម្បីជួយផ្ដាល់ខ ճ ោលឲ្យតិចខ្ញុំគិតថាដង្ហាលមិនដែរតែក៏បានជួយខ្លះខ្លះដែរក្នុង2 3ថ្ងៃចុងក្រោយនេះយើងមិនទាន់មានអវ័យជាកលាក់ទេប៉ុន្តែយើងកំពុងតែធ្វើការស្រាវជ្រាវដើម្បីធ្វើយ៉ាងណាដើម្បីជួយឲ្យដល់រួមអញ្ចោលមាន អ <laughs> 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 <t> ះការផ្ដល់លើកទឹកចិត្តទៅដល់សិលាមួយចំនួនដែលទទួលនៅការប៉ះពាល់ទាំងនេះយើងមានការឧបតាមគាំទ្រដល់លោកពីគណៈកម្មការប្រតិបត្តិរបស់យើងចំពោះការទទួលស្គាល់នៅកម្ដៅដកដើបំផត់ហៅគឺមានការលម្បាក់គឺអព្ភបៈណាស់ចាគឺថាសេះហើយនឹងគ្រូរបស់យើងគឺថាមានអឺបច្ចោមនៅ អភិបក្តៅនឹងលំបាកយើងនឹងអភិភាសាជាមួយនឹងក្រុមកាងានឹងគណៈប្រតិបត្តិគណៈកម្មការប្រតិបត្តិរបស់យើងថាតាយើងគួរថ្អ្វីហើយឲ្យធ្វើឲ្យយើងអាចធ្វើអានដើម្បីជួយហើយខ្ញុំសង្ឃឹមថាធាតុអាកាសនឹងមិនបន្តក្តៅដូចនេះទៀតទេចាអឺខ្ញុំចង់ជំរាបថាយើងទទួលនៅក្តីកង្វល់របស់លោកអ្នកទាំងអស់គ្នាឲ្យមានចា អរវត្តមកចំនួនដើម្បីឲ្យអ្នកដុកទ័របេខានឹងជម្រាបជូនបញ្ហាទាំងនោះក្ថាខឹមសូមអរគុណនៅអ្នកអបរំគ្រូហើយនិងមេដបដាទាំងអស់នៅទូទាំងសាលាទាំងអស់ក្ថាដែរបានចាប់ផ្ដើមឲ្យប្រឆោមនឹងបញ្ហាដែលយើងមិនអាចគ្រប់គ្រងបានទាំងអស់នោះចា៎លោកមីឡាចា៎អឺចាអរគុណអ្នកស្រីក្រេខាអ្នកស្រីខា អ្នកតាក់ញំទៀតពុកនៃភាសាដែលរៀននៅក្នុង LBUSD ផងដែរនៅថ្ងៃទី1នៃការចូលឆ្នាំសិក្សាវិញចូលកងវិញគឺយើងមានការរំភើបប៉ុន្តែក៏មានការ never ចាឥឡូវទៅកូនខ្ញុំយំប្រហែលជា30នាទីពេលចូលរៀនវិញ ហើយខ្ញុំបានបញ្ជាក់ដល់ប្រពន្ធខ្ញុំថាខ្ញុំថាខ្ញុំមិនដឹងថាអឺមើអវ័យដែរមនុស្សចូលចិត្តមិនតែណានិយាយទៅអវ័យតែប្រជានណាគឺថាកូនសេចក្តីស្លាញ់ចម្ពោះមេដាបៃតាមេដាបៃតាប្រកាសទៅយល់នៅអវ័យតែខ្ញុំនិយាយនិយាយទៅយើងមានមេដាមួយចំនួនដែលមកចូលរួមក្នុងទីនេះអឺមកពីគណៈកម្មការ CAC ក្តីស្លាញ់របស់គេចម្ពោះកូនរបស់ពួកគេ គឺជាហេតុអ្វីដែលយើងធ្វើការងារនៅអ្វីដែលយើងធ្វើថ្ងៃនេះជាប្រចាំថ្ងៃរបស់យើងដល់គេក៏ពិចារណាទៅលើក្របយ៉ាងទាំងអស់គឺពួកគេពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍កក់ក្ដៅចំពោះការងារដែលយើងបានធ្វើចំពោះសហគមន៍របស់យើងចំពោះការយកចិត្តទុកដាក់អឺ ដែលយើងមានអារម្មណ៍ទៅលអ្វីដែលសាលាកំពង់តែប្រចាំចម្ពោះកំដៅដែលកើតមកក្នុងប៉ុន្មានថ្ងៃនេះចាខ្ញុំសូមថ្លែងអំណរគុណចំពោះកាងារដែលល្អដែលលោកអ្នកតោងបានធ្វើចាអរគុណអរគុណចាខ្ញុំនៅនិយាយខ្លីៗជិះថ្មីម្ដងទិញសុំស្វាគមន៍ຕະຫຼອດមកវិញចាដែលបានចែករំលែកនៅក្តីបារម្ភហើយនិងកំណត់ខ្លះ ញាតិសួរអរគុណសាលាដែលបានរៀបចំនៅការប្រជុំសម្រាប់អ្នកចាត់ការទាំងអស់អឺញាតិសួរអរគុណចម្ពោះសាលាដែលនៅឡុងបិចខានបែកខាងជើងដែលបានរៀបចំនៅកម្មវិធីនេះខ្ញុំពិតជាថ្លែងអំណរគុណចាមុននេះអឺសំតាមអំណរគុណចម្ពោះការស្វាគមន៍ដល់យើងនៅឡុងបិចបែកខាងជើង ដែលទៅក្រមការងារសេវាស្ថានរបស់យើងដែលតកតងទៅនឹងរកឫសមូលដ្ឋាននៅក្នុងដំណាក់កាលនៃការធ្វើការធានចម្ពោះការធ្វើពិធីនៅថ្ងៃជិតបន្ទាប់ចាជិតថ្មីម្ដងទៅនេះគឺជាការងារដែលគួរឲ្យគាត់សំខាន់នៅសហគមន៍របស់យើងចម្ពោះក្រមការងារហើយនឹងក្រមការងាររបស់ក្រម អឺសាធារណជនចំពោះអឺមុកកលឹកនិងកម្មការទាំងអស់ដែលធ្វើការងារទាំងនោះ nghiên cứu ការព្រឹកនេះគឺតាក់តងទៅនឹងអឺជោចិត MPR អញ្ចឹងតនិយាយ MP កំណាប់តាក់តងទៅនឹង Crush ខ <l Jean> no ្ញ <lachột> so ុ uh ំមើលដែរប៉ុន្តែខ្ញុំមិនអាចអូឌីអូចារករកອດដែរអាចភាជូនប៉ុន្តែបិទជិគគឲ្យចាប់អារម្មណ៍គឺតកតឹងទៅនឹងគ្រូប يدا បាសិស្សនៅទូទាំងប្រទេសនិយាយទាំងមិត្តត្រិច្ប្រព័ន្ធអប់រំហើយនឹងការងារផ្សេងផ្សេងហើយគឺមានន័យណាស់សម្រាប់សហគមន៍របស់យើងទាំងមូលនិយាយទៅសូមស្ライជ្រើសក្នុង Google តកតឹងនឹងអ្វីដែលចេញនៅការពិគ្រោះនេះចា អឺនេះគឺសម្រាប់លោកអ្នកដែលបានចូលរួមស្ដាប់អូខេសូមជម្រាបវេទិកាទៅដល់ដ ո កបេកឃើចាអរគុណខ្ញុំសូមប្រាប់ពេលវេលាចម្ពោះអឺរឿងពីរយ៉ាងមួយគឺថាអរគុណចម្ពោះការបិ chond និងដោះស្រាយចម្ពោះអឺបិ chond និងបញ្ហាកើតក្នុងរយៈពេលអឺប៉ុន្មាននេះដែលឆ្លងកាត់នៅថ្នាក់រៀន អះដកដៅហើយជាពិសេសនៅតាមផ្ទះក៏មានកដៅដែរដែលសារគេមិនមានប្រព័ន្ធម៉ាស៊ីនតាជាក់ចាខ្ញុំចង់បន្តនៅក្តីយោចិត្តទុកដាក់និងបញ្ជាក់អំពីការកិត្តគុរបស់យើងចម្ពោះនេះតខ្ញុំអរគុណចម្ពោះបុគ្គលិកនិងសមាជិកទាំងរព័ន្ធអ្នកដែលបានជួយក្នុងការ ប្រតិបត្តិការសាលារបស់យើងយើងមានក្រុមការងារជាច្រើនសមាជិកជាច្រើនដែលថាបាច់រហាមក្នុងការធ្វើការងារនៅខាងក្រៅចំពោះសាលាអធនៈដែលមិនមានមិនសិនតជ្ជៈក្រុមការងារខាងផ្នែករក្សាគាររបស់យើងគឺបានទៅធ្វើការមុនម៉ោងដើម្បីបើកបង្អួចបើកទ្វារដាក់ដង្ហាលមក ដើម្បីជួយឲ្យមានខ្សោយចិនចោលហើយចំពោះដងកងហាដែលបានចិញ្ចិលហើយហើយនឹងកងហាដែលបានចែកចាយកំពុងតែដំណើរការហើយបានគាំទ្រអំពីការដាក់ទៅតាមកលលផ្សេងផ្សេងដើម្បីផ្ដល់នៅខ្សោយតច្ចៈទោះថាជួយឲ្យមានអត្ថិតឱកាសតច្ចៈនៅក្នុងឋានៈ ស <Gãi đập testimoni> uh, uh, ាឡាចិញ្ចានរបស់យើងមានកន្លែងខ្លះដែលមានម៉ាសិនតច្ាក់ខ្ញុំបានចូលទៅសាលាទៅមើលសាលាក្នុងរយៈបច្ចុប្បន្ននេះគឺថាមានសាលាខ្លះមានកន្លែងដែលសិស្សហើយនិងបុគ្គលិកឬក៏សិស្សចូលទៅកន្លែងដើម្បីទទួលទានអាហារដែលមានខ្យល់តច្ាក់ក្រណបា និយាយទៅมันមានការរំពឹងអីច្រើនទេឲ្យពួកគេមានទំនាប់ក្នុងការធ្វើយ៉ាងណាឲ្យមានជោគជ័យនៅក្នុងសាលានិយាយទៅក៏អញ្ជើញឲ្យមានការបញ្ចប់កាការងារនៅសាលាមុនពេលយើងមិនបានបញ្ជូនសេះទៅតាមផ្លូវឬមួយទៅតាមផ្ទះដែលมันមានប្រព័ន្ធមិនសិនតិច្ចនោះទេ អាកានយុគាត់ចង់ជជែកអំពីធារកាសក្ដៅដែលមិនចង់ឲ្យសិស្សចេញក្រៅច្រើនពេកលេងបាល់លេងអីចឹងណាដូច្នេះសូមអរគុណចំពោះគ្រូចំពោះបុគ្គលិកបុគ្គលិកផ្ដាល់ចំនួនទូទៅដែលជួយដោះស្រាយអំពីបញ្ហាធារកាសក្ដៅនេះហើយយើងសង្ឃឹមថាធាតក្ដៅនឹងវានឹងរលាយផុតទៅក្នុងពេលឆាប់ៗនេះ យើងបានទៅពិនិត្យសាលារៀនហើយខ្ញុំដឹងហើយសហការីរបស់ខ្ញុំក៏ក៏ដឹងចឹងដែរអាយើងឃើញសាលារៀនយើងទៅដល់សាលារៀនហើយយើងទុកឱកាសទៅជួយនៅក្នុងថ្នាក់ដើម្បីឲ្យគ្រូបង្រៀននឹងយកពីលនឹងទៅប្រើបន្ទប់ទឹកឬក៏ទៅសម្រាប់បន្តិចសិនដកខ្លួនពីកម្ដៅហ៊ីតនោះណា អគ្គด ո កទ័រเบเกอร์ក៏ចង់ណែនាំបង្ហាញអំពីជំហានដែលយើងត្រូវធ្វើជាបន្តបន្ទាប់ក្នុងការបង្កើនសម្លេងសម្រាប់សះយើងបានពិគ្រោះជាមួយសមាជិកគណៈកម្មការហើយនិងអគ្គនាយកនេះយើងមិនចង់ធ្វើគេហៅថាអស់វាបានល្អអត់ខុសទេយើងគ្រាន់តែធ្វើយ៉ាងម៉េចក៏ថាបង្កើតឲ្យមានជាឱកាសយើងបានរៀបចំជាគូលនយោបាយដើម្បីធ្វើយ៉ាងម៉េច តេទៀញសិះឲ្យចូលរួមចំណែកដូច្នោះនៅពេលកិច្ចប្រជុំលើកក្រោយយើងនឹងមានសិះជាសមាជិកគណៈកម្មការសាលារៀននឹងដែលគេនឹងមកចូលរួមហើយនឹងបង្ហាញអំពីអវ័យកើតឡើងនៅតាមសាលារៀនរបស់ពួកគេរៀងៗខ្លួនអវ័យដែលយើងចង់បាននឹងគឺថាយើងចង់បានឲ្យសិះ មកចូលរួមក្នុងកិច្ចប្រជុំគណៈកម្មការនឹងជ្រៀងរលឹកហើយធ្វើការអញ្ជើញទៅកាន់សមាជិកគណៈកម្មការនឹងឲ្យទៅចូលរួមនៅក្នុងព្រឹត្តិការនៅតាមសាលារៀនដើម្បីឲ្យយើងជុលអំពីការបង្កើនសម្លេងរបស់ពួកគេហើយទៅថ្ងៃមុខយើងនឹងជជែកអំពីសិទ្ធិរបស់ពួកគេក្នុងនាមជាអ្នកបោះឆ្នោតហើយយើងចង់បានសិស្សដែលទទួលការជොះឈ្មោះធ្វើជា ប្រធានឬកជាអ្នកដឹកនាំដោយសិស្សគ្នាឯងនៅតាមសាលារៀនសិស្សប្រភេទនឹងដែលយើងចង់តេតាញឲ្យមកចូលរួមធ្វើជាសមាជិកគណៈកម្មការជាមួយពួកយើងនេះក្នុងនាមជាសិស្សទេណាដូច្នេះអនារីសង្គមនឹងជ្រឹះរឹះយកអសេរភាពនឹងនៅតាមសាលារៀន High School ជាច្រើនកន្លែងនឹង ដើម្បីឲ្យពួកគេមកធ្វើកិច្ចការការលើកបង្ហាញអំពីកិច្ចការប័តវិស័យរបស់ពួកគេអាដោយជានៅដូចជាជេចអំពី A3G A3G ល្ងេះនឹងចឹងហ៎យើងចង់ឲ្យសេះជេចបង្ហាញមើលប័តវិស័យរបស់គេយ៉ាងម៉េចដល់ពេលដែលគេបានឆ្លងកាត់ប្រព័ន្ធ gas អាចង់ដឹងអំពីការយល់ខឿនរបស់ពួកគេក្នុងនាមជាសេះ ដោយឆ្នះក្នុងរយៈពេលបន្តបន្តក្នុងកិច្ចប្រជុំនឹងមានការបង្ហាញសសីជាព្រៀងຕົកដើម្បីបង្ហាញថាបើសិនជាកិច្ចការនឹងអាចមើលទៅធ្វើទៅបានគណៈកម្មការសាលារៀននឹងមានឱកាសធ្វើការបោះឆ្នោតទៅទូស្គាល់យើងនឹងបើកគណៈវិទ្យពើនសម្រាប់ជួយសិស្ស យើងអានៅតាមកម្រិតថ្នាក់លើនោះគឺថាមានសិស្សចូលរួមបំរើមុខងារនឹងក្នុងនាមជាកម្រិតរដ្ឋកម្រិតខ្ពស់របស់រដ្ឋណាគណៈកម្មការអបរំឲ្យយើងចង់ឲ្យសិស្សដែលចង់ចូលរួមនៅក្នុងចំណែកនឹងដែលគេចង់ចាប់ចិតប្រកបមុខអាជីពតើតាំងថ្ងៃមុខជារបៀបនឹងឬក៏មានការចាត់ចិតចង់ចូលបំរើកិច្ចការខ្ញុំអា ពេញចិត្តណាស់ចំពោះអ្វីដែលយើងបានពីគ្រូនេះនៅពេលដែលយើងបានជួបពីគ្រូលើកទី1មុនដំបូងគេនោះសូមអរគុណដោយបានណ้อมមកណ้อมយកកិច្ចការនេះក្នុងកិច្ចសន្តានាហើយយើងធ្វើកិច្ចការជាមួយសិស្សដូចជានៅតាមអង្គការសាលារៀនបៃតង Californian for Chesters ហើយពួកគេប្រកែកប្រែនៅពេលយើងជែកអំពីសន្តានា ពីព្រោះអីយើងទទួលស្ដាប់មតិរបស់ពួកគេហើយបង្ហាញព្រាប់អវ័យដែលកើតឡើងនៅតាមសាលារៀនរបស់ពួកគេយើងដឹងហើយគឺថាសិស្សគេមានបណ្ដាញតាក់ទងគ្នាគ្នាគេដើម្បីនាំកិច្ចការមកជំរាបប្រាប់ពួកយើងមានពាក្យផ្ដាំផ្ញើអវ័យឬក៏ពាក្យបន្ថែមបន្ថយអវ័យទៀតទេខ្ញុំមកចង់និយាយបន្ថែមបន្តិច អ qui ឱកាសល្អសម្រាប់អាសះម្នេញហើយខ្ញុំគិតថានៅពេលណាយើងរក្សាការអនុវត្តដើម្បីតេទៀងសិស្សម្នេញម្នេញមកពីសាលារៀនហាយស្គូលរៀងៗខ្លួនមកធ្វើរបាយការណ៍ប្រាប់យើងគឺវាល្អណាស់ដែលយើងផ្ដល់ឱកាសសម្រាប់ឲ្យសិស្សម្នេញម្នេញទាំងអស់នឹងទទួលបំផុតក្នុងកលតិស័ដូចនេះឯង ហើយក៏ជាឱកាសសម្រាប់យើងបានស្ដាប់ឮផងដែរអំពីប័ត្រពិសោធន៍ដែលពុកគេរៀននៅតាមសាលា High School រ kind of ៀងៗខ្លួនយើងដឹងងាយគឺថាយើងរៀនអំពីយើងបានរៀនអំពីវប្បធម៌នៅតាមសាលារៀន High School នីមួយៗនេះគឺជាអវ័យដែលខ្ញុំគិតថាជាឱកាសល្អអឺគួរឲ្យស្តាយណាស់ដែលយើងមិនអាចធ្វើបានលើកពីសេះម្នាក់ យើងទទួលសិស្សបានតែម្ដងក្នុងមួយលើកនេះហើយគឺជាចំណុចផ្ដើមសម្រាប់ធ្វើការសន្ទនាមានសេចក្តីប្រកាសអអ្វីផ្សេងទេបើអត់ទេខ្ញុំស្នើសុំការបិទប្រជុំកិច្ចប្រជុំដើម្បីធ្វើបន្តលើក្រោយទៀតនៅថ្ងៃទី21ខែកញ្ញាជម្រាបលា